ថ្ងៃនេះខ្ញុំបាទមានវីដេអូដ៏ល្អមួយគឺវិទ្យាសាស្ត្រជោគជ័យបុគ្គលបាទខ្ញុំបាទធ្វើវីដេអូនេះឡើងដើម្បីបង្ហាញមិត្តទស្សនាសិក្សាស្វែងយល់ទាំងអស់គ្នាដើម្បីឆ្ពោះទៅរកភាពជោគជ័យហើយជាដំបូងខ្ញុំបាទសូមអរគុណដល់វិទ្យុអូស្ត្រាលីជាភាសាខ្មែរនិងអរគុណដល់លោកគង់ខរិតដែលជាវាគ្មិនជួយបកស្រាយពន្យល់នៅក្នុងកម្មវិធីនេះផងដែរបាទសូមអញ្ជើញទស្សនាដូចតទៅលោកអ្នកកញ្ញាជាទីមេត្រីដើម្បីសម្រួលដល់ការសិក្សាស្វែងយល់របស់លោកអ្នកឲ្យកាន់តែងាយស្រួលខ្ញុំបាទនេះនៅ iMan សូមជួយពន្យល់នៅនិយមន័យអំពីភាពជោគជ័យបាទភាពជោគជ័យត្រូវបានឲ្យនិយមន័យទៅតាមប្រភេទបុគ្គលផ្សេងៗគ្នាដូចខាងក្រោមនេះបាទបុគ្គលមួយចំនួនបានឲ្យនិយមន័យថាគឺជាជ័យជំនះសម្រាប់ខ្លួនឯងផ្ទាល់ដូចជាការបានទ្រព្យសម្បត្តិច្រើនផ្ទះសម្បែងធំល្អការដើរលេងកម្សាន្តក្នុងស្រុកនិងបរទេសក៏ដូចជាការបាននៅវត្ថុថ្មីថ្មីជាដើមមានសន្តិសុខសុខភាពផ្នែកហិរញ្ញវត្ថុនិយាយរួមគឺជាអ្នកមានលុយបាទដូចជាលោក Bill Gates មហាសេដ្ឋីពិភពលោកជាដើមបុគ្គលមួយចំនួនត្រូវបានឲ្យយំនៃផ្សេងថាគឺជាការទទួលបាននៅការគ្រប់ស្រឡាញ់ពីអ្នកដទៃពីក្រុមគ្រួសារពីមិត្តភ័ក្តិពីសង្គមទាំងមូលដើម្បីខ្លួនបានធ្វើជាអ្នកដឹកនាំដ៏ល្អមួយក្នុងនេះខ្ញុំជម្រាបថាមនុស្សយើងគឺនៅតែល្អអញ្ចឹងដូច្នេះកត្តាយើងមើលឃើញថាមានកត្តាផ្សេងផ្សេងមួយចំនួនដែលជះឥទ្ធិពលមកលើការគិតនិងការសម្រេចចិត្តរបស់មនុស្សកត្តាបរិស្ថានជាកត្តាមួយយ៉ាងសំខាន់ដែលមនុស្សរស់នៅក្នុងបរិស្ថានឬក៏សង្គមបែបណានោះគឺថាយើងទទួលឥទ្ធិពលពីបរិស្ថានបែបនោះហើយខ្ញុំចង់និយាយមួយទៀតគឺកត្តាអប់រំកត្តាអប់រំគឺកាលណាមនុស្សទៅទទួលការអប់រំពីនយោបាយឬក៏របៀបរបបបែបណានោះគឺយើងនឹងទទួលការអប់រំរបៀបនោះហើយយើងនឹងធ្វើរបៀបនោះឯងហើយបើសិនជាយើងទទួលការអប់រំមួយដល់ជោគជ័យក៏យើងក៏អាចបានជោគជ័យដែរលោកប៉ុលពតគាត់ទៅទទួលការអប់រំនៅប្រទេសបារាំងពីអគិសនីបានចំណាយពេលយ៉ាងច្រើនសិក្សាពីរបៀបរំដោះប្រទេសជាតិពីអាណានិគមហើយរបៀបធ្វើកុម្មុយនីសដូច្នេះដោយសារតែការអប់រំរបស់គាត់របៀបនោះអញ្ចឹងបើគាត់ដឹកនាំយើងធ្វើសង្គមខ្មែរមួយស្លាប់អស់ប្រមាណលានអ្នកបាទនេះខ្ញុំចង់និយាយថាកត្តាអប់រំហើយកត្តាមួយទៀតយើងចង់និយាយពីកត្តាហ្សែនកត្តាហ្សែនក៏ជាផ្នែកមួយនៅក្នុងជួយឲ្យមនុស្សជោគជ័យផងដែរដោយសារតែកត្តាហ្សែននេះវាជួយឲ្យភាពរឹងមាំរបស់មនុស្សនិងភាពការគិតរបស់មនុស្សនឹងមានភាពលឿនឬក៏មានភាពល្អប្រសើរជាងមុនមួយចំនួនដូចជាគេយកហ្សែនបង្កាត់ពូជជ្រូកដែលមិនសូវមានសុខភាពល្អគេយកមកបង្កាត់ជាមួយពូជសត្វមួយទៀតជ្រូកមួយទៀតដែលមានសុខភាពល្អទៅធ្វើឲ្យជ្រូកដែលកើតថ្មីមកនឹងវាមានលក្ខណៈល្អហើយថាតាមការស្រាវជ្រាវមកថាអំបោពូជខ្មែរយើងមានជាតិមួយយ៉ាងដែលហៅនៅក្នុងឈាមយើងមានជាតិកំពូសង់អឺដែលអ្នកដទៃអត់មានប្រទេសដទៃទៀតមិនមានហើយខ្ញុំជឿថាខ្មែរយើងក៏មានសែនល្អដែរព្រោះដូនតាយើងបានកសាងអង្គរវត្តបានកសាងឧបករណ៍សម្ភារៈតាំងពី 4,000 ឆ្នាំមុនគាត់រកឃើញសំរិទ្ធរកឃើញលង្ហិនហើយកាលពីប្រមាណ 1,000 ឆ្នាំមុនហ្នឹងគឺគាត់បានរកឃើញដែកដែលដាប់ថ្មមុតធ្វើអង្គរបានដូច្នេះខ្ញុំនៅតែជឿថាខ្មែរយើងពិតជានៅមានសែនដែលល្អហើយទទួលការអប់រំនិងមានជំនាញអាចធ្វើអីកើតជាងនេះបាទបាទនៅក្នុងនៃការគ្រប់ខ្លួនឯងនេះគឺថាយើងជាមនុស្សយើងស្គាល់អត្តសញ្ញាណយើងជាមនុស្សយើងគ្រប់ខ្លួនឯងមានន័យថាយើងពេញចិត្តនឹងខ្លួនឯងសូមឲ្យយើងពេញចិត្តនឹងអ្វីដែលខ្លួនយើងមានមានពាក្យម្យ៉ាងទៀតអង់គ្លេសហៅថា gratitude គឺសូមឲ្យយើងរីករាយនឹងអ្វីដែលយើងមាននេះចុះណាដូច្នេះខ្ញុំគ្រប់ខ្លួនឯងមានន័យថាខ្ញុំមិនតូចចិត្តនឹងខ្លួនឯងដែលខ្ញុំនៅប៉ុណ្ណឹងទេខ្ញុំសប្បាយចិត្តនឹងខ្លួនឯងដែលខ្ញុំមានសុភមង្គលប៉ុណ្ណឹងហើយមានផ្ទះនៅប៉ុណ្ណឹងគឺខ្ញុំសុខសាន្តណាស់ទៅហើយតបស្ដាល់អ្វីដែលយើងមានពេលនោះគឺបើតាមការស្រាវជ្រាវរបស់លោកណាប៉ូឡេអង ហ៊ីលគាត់បាននិយាយថាមនុស្សយើងកាលណាយើងចាប់ផ្ដើមដឹងគុណខ្លួនឯងស្គាល់នៅត្រេកអរនឹងអ្វីដែលខ្លួនមានប៉ុណ្ណឹងគឺវាស្រូបអ្វីនឹងឲ្យមានបន្ថែមទៀតវាស្រូបអ្វីដែលកំពុងតែនៅក្បែរយើងនឹងឲ្យកើតឡើងទៀតណាតែបើយើងនៅប៉ុណ្ណឹងហើយយើងចេះតែឈឺចាប់យើងចេះតែឈឺឆ្អាលនឹងគឺអ្វីដែលមាននឹងវានឹងអន្តរាយទៅវិញបាទវិន័យគេហៅ self discipline ឬក៏ថាវិន័យខ្លួនឯងហ្នឹងយើងចង់និយាយថាវិន័យខ្លួនឯងនេះគឺជាផ្លែផ្កាដែលចេញមកពីការគោរពខ្លួនឯងនោះឯងកាលណាយើងគោរពខ្លួនឯងហើយយើងប្រកាន់គោលការណ៍មួយច្បាស់លាស់ខ្លួនឯងហើយដូចជាយើងប្រកាន់គោលការណ៍ថាយើងមិនពុករលួយទេណាទោះបីយើងរស់ក្នុងស្ថានភាពប៉ុណ្ណឹងមានផ្ទះនៅប៉ុណ្ណឹងយើងអាចថាដូច្នេះតកតងនឹង self discipline នេះខ្ញុំចង់បង្ហាញថាគ្រប់ពេលវេលាយើងនៅតែគោរពខ្លួនឯងបើយើងមានគោលការណ៍មួយខ្លួនឯងពិតប្រាកដនោះគឺយើងនៅតែគោរពខ្លួនឯងចឹង
ឲ្យឧទាហរណ៍ពីមនុស្សម្នាក់ដែលជាមេកម្មករនៅប្រទេសកម្ពុជាយើងគឺលោកជាវិជាដែលលោកត្រូវបានគេបាញ់សម្លាប់កាលពីប្រហែលឆ្នាំមុននេះគាត់ថាគាត់មិនគេចខ្លួនទៅណាទេគាត់នៅជាមួយកម្មករគាត់អីចឹងនេះខ្ញុំចង់និយាយថា self discipline ឬក៏ self respect ហ្នឹងគឺការគោរពខ្លួនឯងឬការមានវិន័យខ្លួនឯងហ្នឹងគឺប្រកាន់ចំហមុតមមមួយខ្លួនឯងច្បាស់លាស់ថាទោះបីពេលខ្លះដឹងថាមានឧបសគ្គនៅមុខក៏អត់គេចដែរគឺមនុស្សដែលមានឆន្ទៈមោះមុតហើយមានការគោរពវិន័យខ្លួនឯងច្បាស់លាស់បាទបើសិនជាការងារអីត្រូវប្រឈមមុខគឺហ៊ានប្រឈមមុខក្នុងការទទួលខុសត្រូវយ៉ាងនេះនេះឯងដែលមនុស្សជោគជ័យគឺយើងត្រូវមាន self discipline សូម្បីតែយើងធ្វើកិច្ចការអីមួយចំនួនបើយើងមិនប្រកាន់នៅការគោរពវិន័យខ្លួនឯងនេះទេគឺថាយើងអត់អាចនឹងយកជោគជ័យបានទេសូម្បីតែកីឡាមួយចាស់ខ្ញុំនិយាយថាកីឡាដែលហាត់ឲ្យមានសាច់ដុំណាអញ្ចឹងមកព្រឹកគាត់ត្រូវហាត់លើកអាអាទៀនោះប្រមាណណាហើយគាត់ត្រូវអវងប្រមាណអញ្ចឹងរាល់ព្រឹកគាត់ត្រូវតែគោរពវិន័យខ្លួនគាត់ទៅលើកអានឹងថែមទៀតគាត់ត្រូវលើកមួយថ្ងៃឲ្យលើសបើថ្ងៃហ្នឹងលើកបាន10ស្អែកត្រូវលើកបាន11 12 13 14 15ទាន់តែគាត់ធ្វើយ៉ាងហ្នឹងបានគាត់ខ្លាយទៅជាមនុស្សមានសាច់ដុំហើយរឹងមាំបានបាទជាមួយនឹងសកម្មភាពដែលធ្វើឲ្យយើងទទួលបាននៅជោគជ័យយើងត្រូវអនុវត្តនៅសកម្មភាព3ទី1គឺការគោរពខ្លួនឯងពេញចិត្តពេញធម៌នឹងអ្វីដែលខ្លួនមានទី2ការមានវិន័យចំពោះខ្លួនឯងបាទទី3គឺយើងដឹងនៅអត្តសញ្ញាណជាមនុស្សបាទហើយសម្រាប់មេរៀនពុស្សដាតកតងនឹងចំណុចទាំង3នេះហើយខ្ញុំបាទនឹងធ្វើវីដេអូឃ្លីបនៅភាគទី2បន្តទៀតហើយសូមព្រៃមិត្តទាំងអស់រងចាំទស្សនាកំបីអខានឡើយបាទហើយសម្រាប់ឱកាសព្រឹកនេះគឺយើងនឹងសិក្សាស្វែងយល់មេរៀនវិទ្យាសាស្ត្រជោគជ័យភាគទី2ហើយខ្ញុំបាទបង្ហាញជូនប្រិយមិត្តបានទស្សនាកំសាន្តទាំងព្រឹកព្រលឹមគឺខ្ញុំបាទយល់ថាលោកអ្នកកំពុងតែមានអារម្មណ៍ស្រស់ស្រាយបាទហើយយើងនឹងសិក្សាស្វែងយល់ដើម្បីទៅរកភាពជោគជ័យទាំងអស់គ្នាបាទយើងកើតមកដើម្បីជោគជ័យយើងធ្វើអ្វីដើម្បីជោគជ័យហើយយើងរស់នៅដើម្បីជោគជ័យបាទហើយចំណុចសំខាន់នៅក្នុងថ្ងៃនេះយើងនឹងសិក្សាអំពីសតិមនសិការការប្រមាថមើលនិងឆន្ទៈឯករាជ្យថាត្រូវធ្វើឬមិនធ្វើបាទហើយដកខ្លួនចេញពីការជាប់គាំងមុននឹងយើងចាប់ដានធ្វើអ្វីមួយគឺថាយើងឆ្លង4សកម្មភាពទី1សតិទី2មនសិការមនសិការគឺជាមាគាដែលតម្រង់ជីវិតយើងថាយើងត្រូវធ្វើអីធ្វើអញ្ចឹងវាត្រូវនឹងចិត្តយើងអត់ត្រូវនឹងគោលការណ៍យើងអត់ហើយទី3ខ្ញុំហៅថា creative imagination creative imagination គឺជាគេហៅថាការប្រមាលមើលរូបភាពដែលកើតឡើងនឹងវាកើតឡើងអីបើយើងសម្រេចចិត្តថាធ្វើនឹងគឺផលវាបានមកស្អីបាទហើយចុងក្រោយនេះគឺខ្ញុំហៅមួយទៀតខ្ញុំហៅថា independent will គឺឆន្ទៈឯករាជ្យបាទឆន្ទៈឯករាជ្យនេះនៅពេលដែលមនុស្សដឹងថាធ្វើនេះត្រូវឬខុសមានមនសិការជួយតម្រង់ថាត្រឹមត្រូវឬអត់ហើយហើយមាន creative imagination ដែលអាចប្រមាលមើលឃើញថាបើធ្វើរឿងហ្នឹងតើហេតុអីកើតឡើងហើយនោះគឺមនុស្សយើងមានឆន្ទៈឯករាជ្យមួយដែលតាំងចិត្តសម្រេចថាធ្វើឬមិនធ្វើគឺអាស្រ័យលើឆន្ទៈឯករាជ្យរបស់មនុស្សហើយកាលនេះហើយដែលខ្ញុំចង់និយាយថាអំណាចនៃការជ្រើសរើសដូចខ្ញុំមកអង្គុយទីនេះជាខ្ញុំណាត់ជួបលោកគឺជាការជ្រើសរើសរបស់ខ្ញុំមិនមែនជាអ្នកណាផ្ដល់ឲ្យខ្ញុំថាខ្ញុំត្រូវតែធ្វើអញ្ចឹងខ្ញុំជាប់កាតព្វកិច្ចធ្វើយ៉ាងនេះទេដូច្នេះគ្រប់យ៉ាងដែលខ្ញុំឆ្លើយឬអ្វីដែលយើងធ្វើនៅពេលដែលយើងដឹងអត្តសញ្ញាណជាមនុស្សគឺមនុស្សមានការជ្រើសរើសគ្រប់យ៉ាងគ្រប់ពេលវេលាគ្រប់កាលៈទេសៈសូម្បីតែរៀបស្លាប់ក៏មានឱកាសជ្រើសមនុស្សយើងឬក៏សត្វក៏ដោយបើសិនជាទទួលការអប់រំបែបណានោះនឹងទៅជាបែបនោះខ្ញុំឲ្យឧទាហរណ៍សត្វដំរីកាលគេតាក់វាមកពីនៅតូចតាក់វាពីនៅតូចហ្នឹងគេចងជើងវាជើងមុខវាគេចងនឹងច្រវាក់តូចមួយហើយគេហាត់វាបង្វឹកវាវាយវាឲ្យលុតឲ្យក្រាបហ្នឹងគឺគេប្រើដំរីធំដើម្បីឲ្យបញ្ជាដំរីតូចហ្នឹងឲ្យវាលុតឲ្យវាក្រាបហើយពេលដែលដំរីនៅតូចហ្នឹងវាទាញច្រវាក់តូចមួយហ្នឹងមិនដាច់ទេប៉ុន្តែដំរីព្យាយាមទាញច្រវាក់ហ្នឹងរាប់ម៉ឺនរាប់ពាន់ដងហើយវាអត់ដាច់ចឹងដល់ពេលដំរីនឹងធំខ្លួនប៉ុណ្ណាណៃតំរៃនឹងលែងទាញមកស្អីក៏ដោយឲ្យតែយកចងនឹងជើងមុខនឹងសំបីតែខ្សែគូបោះស្នឹងទូចមួយក៏តំរៃលែងទាញហើយនេះដោយសារតែតំរៃនឹងទទួលបានការអប់រំមួយដែលគេដឹងថាឲ្យតែអាចងនៅជើងមុខវានឹងគឺរើមិនរួចទេហើយខ្ញុំចង់ឲ្យបងប្អូនយើងគិតថាកុំឲ្យយើងជាប់គាំងដោយសត្វតំរៃនោះណាបើយើងគិតអីធ្វើមិនកើតយើងបងប្អូនយើងខ្លះគិតថាធ្វើនេះមិនបានសម្រេចធ្វើនោះមិនបានសម្រេចដល់ហើយយូយូគាត់ឈប់សាកល្បងដល់ពេលគាត់ឈប់សាកល្បងមិនខុសពីតំរៃដែលជាប់នៅក្នុងការគិតមួយដែលជាប់គាំងគឺឲ្យតែខ្សែគូឲ្យតែដាក់ជាប់
ជើងមុខគឺលែងរើហ្មងអញ្ចឹងបានន័យថាយើងត្រូវតែសាកល្បងនៅអ្វីដែលថ្មីមួយចំនួនទៀតកុំឲ្យបោះបង់ការសាកល្បងរបស់យើងនិងការព្យាយាមរបស់យើងដែលយើងប៉ងយូរមកហើយនោះហើយព្យាយាមហើយកុំឲ្យដូចចម្រៃដែលថាបើសិនជាទាញដាច់ហ្នឹងច iva ហ្នឹងណាប៉ណ្ណែគាត់មិនទាញតែបើទាញហប់ទាញបានប៉ុណ្ណាហើយបាទនេះជាបាតុភូតមួយដែលជាកត្តាអប់រំដែលយើងឃើញថាទាំងមនុស្សទាំងសត្វទទួលការអប់រំមួយដែលបើសិនជាការអប់រំនោះទៅរកផ្លូវណាគឺយើងការទទួលអប់រំនោះទៅរកផ្លូវនោះមិនខុសពីគេដែលអប់រំភារវកឲ្យបើកយន្តហោះទៅបុក World Trade Center ជាដើមនេះគឺទទួលបានការអប់រំមួយតាក់ទងនឹងជំនឿតាក់ទងនឹងអីហ្នឹងប៉ុន្តែខ្ញុំចង់និយាយសំខាន់គឺការអប់រំហើយកត្តាបរិស្ថានគឺថាបងប្អូនយល់ហើយគឺសង្គមដែលយើងរស់នៅយ៉ាងណានោះគឺកត្តាបរិស្ថានហ្នឹងជាឥទ្ធិពលទៅលើក្មេងទៅលើមនុស្សចាស់ទៅលើអ្នកដែលនៅក្នុងសង្គមនេះទាំងមូលអញ្ចឹងខ្ញុំមិនបន្ទោសកុមារទាំងឡាយដែលជក់គ្រឿងញៀនខ្ញុំមិនបន្ទោសទេខ្ញុំនៅតែជឿថាក្មេងអស់នោះសិតតែជាក្មេងល្អដែលយើងអាចផ្ដល់ការអប់រំបានព្រោះខ្ញុំមើលឃើញថាក្លឹមរបស់មនុស្សនៅខាងក្នុងហ្នឹងជាក្លឹមល្អហើយកត្តាទាំងឡាយទេដែលប៉ះពាល់ទៅដល់ពួកក្មេងទាំងអស់នោះឲ្យគ្នាបានដើរទៅក្នុងផ្លូវមួយមិនល្អប៉ុន្តែយើងនៅជឿថាក្លឹមមនុស្សទាំងអស់នោះគឺនៅតែល្អអ្វីបាត់តែក្មេងទាំងអស់នោះប្រព្រឹត្តគ្រឿងញៀនឬប្រព្រឹត្តអីមែនប៉ុន្តែពួកគេចេះស្រឡាញ់គ្នាពួកគេដើរទៅណាគេចេះជួយគ្នាដូច្នេះហើយខ្ញុំនៅតែជឿថាមនុស្សនៅតែមានភាពល្អមកជាមួយសហរដ្ឋអាមេរិកនៅក្នុងសម័យមួយនោះគឺគេស្អប់ជនជាតិស្បែកខ្មៅណាស់បាទហើយអ្នកដតីតែងតែជឿថាជនជាតិស្បែកខ្មៅមិនមែនជាកូនព្រះជាម្ចាស់ទេជនជាតិស្បែកខ្មៅគឺជាព្រះនៅរស់ហើយជនជាតិស្បែកសគឺជាអ្នកដែលជាកូនព្រះហើយពេលនោះគេមើងងាយជនជាតិស្បែកខ្មៅគេរើសអើងជនជាតិស្បែកខ្មៅប៉ុន្តែលោកម៉ាទីនលូធើគីងបានជ្រើសរើសវិធីឆ្លើយតបមួយដោយអហិង្សាគាត់បានចងក្រងគ្នារួមគ្នាជាមួយអ្នកស្បែកសនិងអ្នកស្បែកខ្មៅហើយគាត់និយាយថាបើសិនជាអ្នកស្បែកខ្មៅសិតតែជាកូនព្រះនៅរស់មែនហើយអ្នកស្បែកសពិតជាកូនព្រះដែលខ្លាយជាអ្នកមានទាំងអស់មែនហេតុអីបានជាអ្នកស្បែកសខ្លះក្រដែរជាការជ្រើសរើសរបស់គាត់ហើយមានគេគំរាមតាមសម្រាប់គាត់ជាច្រើនលើច្រើនសារប៉ុន្តែគាត់ជ្រើសរើសថាគាត់នៅតែដឹកនាំក្នុងការតស៊ូដោយអហិង្សានឹងបាទនៅពេលមួយនោះគាត់បានដឹកនាំមនុស្សជាង 40,000 នាក់ហើយនៅទីធ្លានៅវ៉ាស៊ីនតោនហើយការទៀមទាននោះនឹងមានការប្រែប្រួលយ៉ាងច្រើននៅសហរដ្ឋអាមេរិកហើយខ្ញុំបានរៀនសូត្រពីប្រវត្តិសាស្ត្រនឹងច្រើនដែរហើយខ្ញុំឃើញថាទីបំផុតគាត់ស្លាប់គេបាញ់គាត់សម្លាប់មែនប៉ុន្តែសេចក្តីស្រមៃរបស់គាត់ត្រូវបានសម្រេចហើយនៅសន្ទរកថាគាត់មួយគាត់បាននិយាយថាគាត់មានការស្រមៃថានៅប្រទេសនេះថ្ងៃក្រោយនឹងលែងមានការប្រកាន់ពូជសាសន៍សម្បុរស្បែកឈាមជ័រនិងសញ្ជាតិគាត់ថាប្រទេសនេះនឹងកូនគាត់ពី3នាក់ចុងក្រោយនឹងក្លាយទៅជាមនុស្សមានសេរីភាពនិងការគោរពសិទ្ធិសេរីភាពស្មើគ្នាលែងប្រកាន់ស្បែកសស្បែកខ្មៅអ្វីបាត់តែគាត់បានស្លាប់ប៉ុន្តែប្រទេសអាមេរិកត្រូវបានការផ្លាស់ប្ដូរមួយលូធឺគីងមួយបានស្លាប់ប៉ុន្តែលូធឺគីងយ៉ាងច្រើនបានកើតឡើងហើយដឹកនាំឲ្យមានការផ្លាស់ប្ដូរនៅក្នុងរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី3បាទហើយចំណុចសំខាន់នៅក្នុងមេរៀននេះគឺទី1ភាពខ្លាំងរបស់យើងទី2គឺភាពខ្សោយរបស់យើងទី3គឺឱកាសរបស់យើងនិងទី4ការគម្រាមកំហែងបាទដូច្នេះសូមអញ្ជើញទស្សនាដូចតទៅបាទកន្លែងនេះយើងហៅថា Salesforce Analysis បាទចំណុច Salesforce Analysis នេះគឺថាយើងសិក្សាអំពីភាពខ្លាំងភាពតោយឱកាសនិងការគម្រាមកំហែងដែលមាននៅក្នុងខ្លួនយើងមេរៀននេះសំខាន់ណាស់គេបង្រៀនរយៈពេលយូរប៉ុន្តែខ្ញុំបានកាត់យកវគ្គខ្លីមួយមកជម្រាបជូនបងប្អូនយើងនៅក្នុងការវិភាគភាពខ្លាំងភាពតោយរបស់ខ្លួនយើងនេះគឺយើងចាប់ផ្ដើមសិក្សាអំពីចំណុចខ្លាំងចំណុចតោយរបស់យើងចំនួន9ចំណុចសំខាន់ៗក្នុង9ហ្នឹងគឺថាយើងនិយាយអំពីយើងនិយាយអំពីការពិតទួថាតាយើងនេះយើងជាមនុស្សមុននឹងយើងសម្រេចចិត្តយើងត្រូវការព័ត៌មានខ្ញុំជឿថាបងប្អូនទាំងអស់ហើយកម្មវិធីវិទ្យុទូរទស្សន៍ទាំងអស់សិតតែមានកម្មវិធីផ្ដល់ព័ត៌មានទៅឲ្យអ្នកមើលហើយសួរថាអ្នកមើលដាប់ចំណេញអានឹងស្អីថាអ្នកមើលពេលដែលមើលទៅបានព័ត៌មានហើយយកព័ត៌មាននោះឯងទៅធ្វើសេចក្តីសម្រេចចិត្តណាតាក់ទងនឹងសម្រេចចិត្តការបោះឆ្នោតតាក់ទងនឹងការសម្រេចចិត្តធ្វើអាជីវកម្មតាក់ទងនឹងការសម្រេចចិត្តធ្វើស្រែធ្វើចំការជាដើមបាទឧទាហរណ៍គេផ្សាយថាមានបច្ចេកទេសក្នុងការដាំដុះមកដល់អញ្ចឹងបងប្អូនបានស្ដាប់តាមវិទ្យុតាមទូរទស្សន៍ទៅឃើញថាពួកគេនិយាយអំពីបច្ចេកទេសដាំដុះថ្មីដែលបង្កើនទិន្នផលឧទាហរណ៍អញ្ចឹងនោះគឺជាព័ត៌មានមួយដែលផ្ដល់ឲ្យជាគំនិតឲ្យទៅដល់បងប្អូនបានជោគជ័យយើងសិក្សាអំពីភាពខ្លាំងរបស់យើងសួរថាតើយើងខ្លាំងប៉ុន្មាននៅក្នុងការចេះរកការពិតនៃការប្រមូលព័ត៌មានមុននឹងយើងធ្វើអីមួយបាទចំណុចសំខាន់ទាំង9មានដូចជាបាទ1ត្រូវចេះស្វែងរកការពិតទី2ត្រូវពិនិត្យមើលកិច្ចការឬបញ្ហាអ្វីមួយឲ្យបានស៊ីជម្រៅទី3ត្រូវមានគោលបំណងជាក់លាក់ក្នុងជីវិតទី4ត្រូវមានគុណតម្លៃឬគោលការណ៍របស់ខ្លួនទី5ត្រូវមានទស្សនៈវែងឆ្ងាយទី6ត្រូវមានការគិតវិជ្ជមាននិងការគិតត្រឹមត្រូវទី7ត្រូវមានគោលដៅក្នុងរយៈពេលខ្លីទី8ត្រូវចេះកំណត់យុទ្ធសាស្ត្រថាតើគួររៀបចំកិច្ចការបែបណា
ទី9មានផែនការសកម្មភាពតូចៗនិងការកំណត់ពេលវេលាដើម្បីសម្រេចគោលដៅទាំងនេះឲ្យបានជោគជ័យបាទយើងមានលេខ1ដល់លេខ9ហ្នឹងបាទលេខ1គឺយើងនិយាយអំពីការស្វែងរកការពិតសិនជាចង់ផលិតចង់ធ្វើឬក៏ចង់ដឹកនាំឬក៏ចង់ខ្លាយទៅជាបើកជាក្រុមហ៊ុនឬក៏ស្អីហ្នឹងគឺថាដំបូងបំផុតអ្នកវិនិយោគទាំងអស់រួមទាំងលោក Warren Buffett នៅសហរដ្ឋអាមេរិកដែលគាត់ជាមហាវិថីទី2នៅរដ្ឋនេត្រាស្ការហ្នឹងគឺគាត់និយាយថាមុននឹងគាត់វិនិយោគគាត់ត្រូវតែធ្វើការរកការពិតច្បាស់លាស់ហើយធ្វើការវិភាគយ៉ាងល្អិតល្អន់ថាការវិនិយោគរបស់បានជោគជ័យបើមិនអញ្ចឹងទេគឺថាបីតែមកកាក់ម៉ាស៊ីនគាត់មិនដាក់លើតុកសម្រាប់វិនិយោគទេនេះគឺជាគំនិតសំខាន់មួយហើយក្នុងហ្នឹងគឺថាយើងដើម្បីការពារចំនួនដើម្បីជួយឲ្យដល់ការវិនិច្ឆ័យហើយវាសម្រាប់បាននៅពាក្យចចាមអារាមវាជួយឲ្យក្នុងចិត្តនឹងមានសន្តិភាពហើយការពិតនឹងហើយដែលជួយឲ្យមនុស្សជាច្រើនបានជោគជ័យដោយសារតែគេចេះរកការពិតមុននឹងគេសម្រេចហើយខ្ញុំបានឲ្យឧទាហរណ៍ថាដូចជាគេអ្នកដឹងស្រុកខ្មែរយើងមានអ្នកខ្លះគេដឹងការពិតថាទីក្រុងមានផែនការខាងនគររូបនីយកម្មគេពង្រីកទៅណាទៅណាគេបានពលមានច្បាស់លាស់ទៅគេចេះវិនិយោគទៅរឿងដីធ្លីទៅគេខ្លាយទៅជាអ្នកមានដោយសារតែគេដឹងពលមានការពិតមួយចំនួនហ្នឹងហើយអ្នកអត់ដឹងខ្លះទៀតបានទៅទិញដីទិញអីគេដែរប៉ុន្តែក៏អត់មានបានផលអីប្រមាណដែរព្រោះវាអត់ដឹងពិតយើងចេះតែថយបឋានក្នុងរឿងផ្សេងផ្សេងទៀតនៅក្នុងកទេបណ្ឌិតខ្មែរយើងហ្នឹងហើយបានបញ្ជាក់ថាគ្រប់ការវិនិយោគឬក៏ការចង់ធ្វើអ្វីមួយហ្នឹងត្រូវស្វែងរកការពិតពីកន្លែងនោះឲ្យច្បាស់លាស់ថាបើយើងចង់វិនិយោគអីទៅហ្នឹងគឺតើឲ្យផលមកយ៉ាងម៉េចបើយើងចង់ស្ដាប់គ្រប់មនុស្សណាមួយហ្នឹងតើយើងត្រូវស្គាល់មនុស្សនោះឲ្យច្បាស់ឲ្យច្បាស់ថាតើមនុស្សនោះយ៉ាងណាបាទថ្ងៃនេះខ្ញុំបានសូមបង្ហាញមេរៀនថ្មីវិទ្យាសាស្ត្រជោគជ័យភាគទី4បាទហើយយើងបានសិក្សាកន្លងមកភាគទី1ដល់ភាគទី3គឺយើងបានដឹងអំពីគោលការណ៍ទាំង9ចំណុចនាំលោកអ្នកទៅរកភាពជោគជ័យសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងបង្ហាញជូននៅខ្លឹមសារសំខាន់3បាទតកតងទៅនឹងទី1ការពិនិត្យមើលបញ្ហាអ្វីមួយឲ្យបានស៊ីជម្រៅទី2ត្រូវមានគោលបំណងជាក់លាក់នៅក្នុងជីវិតទី3ត្រូវមានគុណតម្លៃឬគោលការណ៍ផ្ទាល់ខ្លួនផងដែរដូច្នេះសូមអញ្ជើញលោកអ្នកទស្សនាមេរៀនភាគទី4ដូចតទៅការពិតពេលខ្លះយើងរកឃើញវានៅលើគោកវាស្រួលមើលណាស់ការពិតខ្លះយើងគ្រាន់តែមើលឃើញទៅវាឃើញទៅហើយប៉ុន្តែមានការពិតខ្លះយើងត្រូវការមើលឲ្យស៊ីជម្រៅយើងអង់គ្លេសហៅថា insight ត្រូវមើលឲ្យជ្រៅទៀតពីព្រោះអ្វីដែលលេចឡើងដែលយើងមើលឃើញហ្នឹងគឺជាផ្នែកមួយនៃរូបរាងទាំងមូលរបស់វត្ថុឬរបស់ព្រឹត្តិការណ៍ឬក៏របស់ស្ថានភាពអីមួយដូច្នេះយើងត្រូវមើលឧទាហរណ៍ដូចជាយើងឃើញដុំទឹកកកដែលអណ្ដែតលើទឹកទឹកកកដែលអណ្ដែតលើទឹកគឺវាមិនដែលអណ្ដែតមកទាំងអស់ទេទឹកកកដែលអណ្ដែតលើទឹកគឺវាអណ្ដែតតែក្បាលបន្តិចទេហើយវាមកផ្នែកធំនោះគឺវានៅលិចក្នុងទឹកឯណោះដូច្នេះមនុស្សខ្លះយើងគ្រាន់តែឃើញមើលដុំទឹកកកអណ្ដែតបន្តិចខាងលើហើយយើងសន្និដ្ឋានថាទឹកកកនោះតូចប៉ុណ្ណឹងដល់ពេលយើងទៅប៉ះវាផ្ទាល់ឬវាចាប់លើកវាផ្ទាល់ទៅបាននេះឃើញថាអូមិនមែនប៉ុណ្ណឹងទេវាធំជាងនឹងឆ្ងាយណាស់បាទដូច្នេះហើយក្នុងនឹងយើងបានបង្ហាញឲ្យឃើញពី taste នៅក្នុងរឿងទីតនិចនោះដែលអ្នកបើកបរនឹងមើលឃើញផ្ទាំងតកនោះដូចជាតូចដែរបាទហើយធ្វើឲ្យកប៉ាល់ទីតនិចមួយជួបនឹងគ្រោះមហន្តរាយដ៏ធំធេងនេះដែលយើងចង់បង្ហាញថាករណីដែលឃើញថាមានភាពយើងមិនបានមើលឲ្យស៊ីខ្ញុំមានរឿងខ្លះដែលតកតងនឹងការមើលឲ្យស៊ីជម្រៅដូចជារឿងដែលគេអង្គការគេចុះទៅចង់ជួយខាងសហគមន៍នៅឯជនបទហ្នឹងគេចុះទៅជួយធ្វើបលាយធ្វើសាលាធ្វើទំនប់ធ្វើអីហ្នឹងទៅហើយដល់ពេលទៅដល់មេឃុំគាត់ថាទៅធ្វើសាលាប៉ុន្តែប្រជាជនគាត់ថាអីចង់ធ្វើបលាយទំនប់ហើយមេឃុំគាត់ចេះតែទាមទារថាអេធ្វើសាលាទៅសំខាន់ជាងចេះមួយកូនចៅរៀនអីហ្នឹងទៅប៉ុន្តែខាងប្រជាជនគាត់ថាអេខ្ញុំត្រូវការធ្វើទំនប់អីបានស្រូវបានអីហូបមានវាទឹកមានអីហ្នឹងហើយអញ្ចឹងយើងគាត់អត់និយាយចេញទេអ្វីដែលយើងដែលគាត់ជជែកគ្នាហ្នឹងទៅក្រោយមកបានយើងទៅស៊ើបរកឃើញថាការពិតគឺមេឃុំហ្នឹងគាត់មិនចង់ធ្វើទំនប់ហ្នឹងទេដោយសារតែទំនប់ហ្នឹងទុកទៅវាលិចដីកូនគាត់នៅខាងលើទំនប់ហ៎ដូច្នេះគាត់ចេះតែបង្វែរថាឲ្យថវិកាហ្នឹងយកមកធ្វើសាលារៀនធ្វើអីវិញកុំឲ្យធ្វើទំនប់ប៉ុន្តែប្រជាជនដែលនៅខាងក្រោមទំនប់ហ្នឹងគាត់ត្រូវការទំនប់ហ្នឹងមែនអញ្ចឹងការពិតអ្វីដែលមេឃុំគាត់និយាយនៅកន្លែងប្រជុំហ្នឹងគឺគាត់មិននិយាយថាមានដីកូនគាត់នៅខាងលើទេគាត់អត់និយាយចេញទេហ្នឹងតែគាត់និយាយរឿងផ្សេងគាត់ថាការងារសាលាអីសំខាន់ជា
ើងអីចឹងទៅនេះជារឿងមួយដែលយើងមិនបានមើលឲ្យដល់ស៊ីជម្រៅហើយមានឧទាហរណ៍ដូចជារឿងចំនួនខ្មែរក្រហមចូលមករំដោះស្រុកខ្មែរពីដើមចឹងគឺថាខ្ញុំនៅចាំដែរពីរឿងសម័យដែលខ្មែរក្រហមចូលមកហ្នឹងខ្មែរក្រហមបានធ្វើចូលមកដល់ជនបទកន្លែងណាខ្មែរក្រហមបានចុះទៅជួយស្ទូងស្រែអ្នកភូមិខ្មែរក្រហមបានជួយបោកស្រូវច្រូតស្រូវណាអ្នកភូមិយើងមើលទៅយើងមើលពីក្រៅប៉ុណ្ណឹងល្អណាប៉ុន្តែយើងអត់ទាន់ស្គាល់ខ្មែរក្រហមស៊ីជម្រៅទេដូច្នេះហើយបានជាស្គមខ្មែរយើងរហូតទៅដល់គ្រោះមហន្តរាយដ៏ធំធេងដោយសារតែយើងស្គាល់ក្រុមខ្មែរក្រហមនោះអត់ច្បាស់យើងស្គាល់លើលើព្រោះតែប្រជាជនគាត់ឃើញមកជួយបោកស្រូវច្រូតស្រូវធ្វើកិច្ចការជាមួយគាត់ជួយគាត់ហ្នឹងប្រជាជននៅជនបទគាត់ឆ្លាញ់ហ៎គាត់ឆ្លាញ់កូនណាដែលចេះជួយការងារអ្នកដទៃអីចឹងគាត់ឆ្លាញ់ហើយគាត់គ្រប់គ្រងគាត់ឲ្យបាយហូបនេះគឺជាដែលយើងចង់និយាយតាក់ទងរឿងការមើលឲ្យជ្រៅហ្នឹងគឺថាយើងត្រូវមើលឲ្យជ្រៅជាងអ្វីដែលយើងកំពុងតែឃើញនៅក្នុងការពិតហ្នឹងជួនកាលអ្វីខ្លះមួយចំនួនគ្រាន់តែមើលការពិតទៅអាចជួយរកទេប៉ុន្តែខ្លះវានៅជ្រៅជាងអ្វីដែលយើងគ្រាន់ខ្ញុំមានរឿងផ្ទាល់គឺយើងចង់ជម្រាបអំពីប្រធានបទហ្នឹងយើងនិយាយអំពីគោលបំណងក្នុងជីវិតទាំងមូលថាតើបុគ្គលយើងម្នាក់ម្នាក់ហ្នឹងយើងមានគោលបំណងក្នុងជីវិតហ្នឹងទាំងមូលច្បាស់លាស់ទេថាមួយជីវិតនេះយើងចង់ឲ្យសម្រេចអ្វីឬក៏យើងចង់ខ្លាយទៅជាអ្វីអញ្ចឹងនៅក្នុងគោលបំណងក្នុងជីវិតហ្នឹងយើងមានឧទាហរណ៍ខ្លះៗដូចជាលើកតាក់ទងនឹងមនុស្សយើងត្រូវមានគោលបំណងឬក៏ស្ដីស្នាមួយបានយើងមានចិត្តឆន្ទៈចង់ធ្វើកិច្ចការនោះហើយយើងបានធ្វើលទ្ធផលធ្វើការស្រាវជ្រាវធ្វើការស៊ើវេស្រាវជ្រាវទៅយើងឃើញថាអ្នកដែលធ្វើកិច្ចការតូចតូចណាអ្នកធ្វើការងារតូចតូចគឺយើងស្ដាប់ទៅគឺហាក់ដូចជាអត់មានគោលបំណងក្នុងជីវិតច្បាស់លាស់ទេបើគេធ្វើស៊ើវេជាមួយអ្នកដែលធាក់ស៊ីក្លូអ្នកដែលរត់ម៉ូតូឌុបនេះគឺភាគច្រើនដែលគេរកឃើញថាអ្នកម៉ូតូឌុបហ្នឹងទីហោគេសួរអ្នកស៊ីក្លូមួយថាបងគិតថាធាក់សក្លូឲ្យបានប្រមាណក្នុងថ្ងៃហ្នឹងគាត់ឆ្លើយថាវាចាំមើលមេឃបើមិនជាអត់ទៅភ្លៀងវាហើយជាបានច្រើនហ្នឹងទៅបើមិនជាភ្លៀងវាហើយជាបានតិចខ្ញុំឆ្លើយបានទេបាទបាទបាទហើយបើមិនជាយើងសួរជាមួយនឹងកម្រិតឧត្តមសេនីយ៍កម្រិតអីដែលដឹកនាំហ្នឹងយើងសួរគាត់ទៅវិញថាតើទៅថ្ងៃមុខគាត់ចង់ធ្វើអ្វីគាត់គិតថា10ឆ្នាំទៀតគាត់នឹងចង់សម្រេចឲ្យបាននេះឲ្យបាននោះវិញអញ្ចឹងទៅណាអ្នកដែលមានកាន់ការងារធំគាត់គិតពី10ឆ្នាំទៀត20ឆ្នាំទៀតគាត់គ្រងនឹងធ្វើអីឲ្យបានសម្រេចហើយយើងមកធួរអ្នកសក្លូវិញគាត់ធួរថាតើ14 10ឆ្នាំទៀតគាត់គ្រងធ្វើអីគាត់ថាមិនទាន់គិតទេចាំបានលុយចឹងតើបានលុយធ្វើអីក៏កើតដែរណាគាត់គិតចឹងទៅវិញបាទនេះជាការគិតខុសគ្នារវាងអ្នកមានគោលបំណងហើយអ្នកអត់មានគោលបំណងច្បាស់លាស់ក្នុងជីវិតបាទន័យថាគាត់អត់មានការតាំងចិត្តមុតមមទៅលើការប្តីប្រាថ្នាអ្វីមួយច្បាស់លាស់ចឹងនៅក្នុងវិទ្យាសាស្ត្រជោគជ័យបុគ្គលនឹងយើងក៏បាននិយាយអំពីកំណត់ឲ្យមនុស្សយើងនឹងមានគោលដៅពេញក្នុងជីវិតនឹងច្បាស់លាស់នៅក្នុងកលែងអំពី value ឬក៏គុណតម្លៃហ្នឹងយើងចង់និយាយអំពីគោលការណ៍របស់មនុស្សឬក៏ style design នៃឯងយើងចង់និយាយពីមនុស្សយើងត្រូវកំណត់គុណតម្លៃនៅក្នុងខ្លួនឲ្យច្បាស់លាស់អំពី style design ព្រោះបើមិនជាយើងមានចេះរកការពិតហើយមានគោលបំណងហើយតែបើយើងអត់មានគេហៅថាការដាក់ចិត្តឬក៏ការកំណត់វិន័យខ្លួនឯងឬក៏មានគោលការណ៍ខ្លួនឯងច្បាស់លាស់ទេហ្នឹងគឺយើងមិនអាចធ្វើអីបានសម្រេចទេគោលការណ៍ខ្លួនឯងឬវិន័យខ្លួនឯងហ្នឹងយើងចង់និយាយថាបើមិនជាមនុស្សនឹងតាំងចិត្តថាធ្វើកិច្ចការមួយឲ្យសម្រេចឧទាហរណ៍ខ្ញុំនិយាយពីការសម្ញាញ់ចាស់ថាឧទាហរណ៍ថាយើងកំពុងតែត្រូវចង់ហាត់ប្រាណឲ្យឡើងសាច់ដុំដើម្បីคลายទៅជាកីឡាករប្រកួតសាច់ដុំហើយយើងគិតថាយើងត្រូវងើបម៉ោង4យើងលើកដុំដៃហាត់ប្រាណដើម្បីឲ្យសាច់ដុំនឹងឡើងតែយើងប្រកាន់គោលការណ៍ថាយើងចង់មានបំណងក្នុងជីវិតយើងជាអ្នកមានសាច់ដុំនោះគឺងើបម៉ោង4គឺត្រូវតែងើបយ៉ាងរាល់ថ្ងៃយ៉ាងហើយហាត់យ៉ាងទោះបីមានភ្លៀងក៏ដោយទោះបីមានខ្យល់ក៏ដោយក៏មនុស្សនឹងត្រូវតែងើបគឺកិច្ចការនឹងដែរនេះគឺយើងបើមិនជាយើងចង់คลายទៅជាអ្នកជោគជ័យហ្នឹងគឺត្រូវមាន value ហើយ style discipline នឹងមាំណាឲ្យរឹងមាំនៅក្នុងចិត្តខាងខ្លាំងដើម្បីសម្រេចគោលដៅនឹងបានហើយទោះបីជាការធ្វើនឹងបរាជ័យប្រមាណដងក៏ដោយឬក៏ទោះបីជានរណាគាត់មិនអោយធ្វើអ្វីដែលយើងចង់ធ្វើនឹងក៏ដោយក៏អ្នកនោះនៅតែជំនះធ្វើដែរក្នុងកិច្ចការដ៏សំរុំមួយដែលប្រកបទៅដោយគុណធម៌និងគុណតម្លៃដែលក្នុងមេរៀនយើងបានបញ្ជាក់ថាក្នុងអត្តសញ្ញាណជាមនុស្សនិងក្នុងគុណធម៌ជាមនុស្សខ្ញុំបាទនេះណាអៃម៉ែននឹងបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី5បាទខ្លឹមសារសំខាន់នៅក្នុងមេរៀននេះគឺនិយាយអំពីចក្ខុវិស័យដ៏វែងឆ្ងាយការកំណត់គោលដៅនៅជីវិតការកំណត់នៅផែនការយុទ្ធសាស្ត្រក្នុងរយៈពេលខ្លីរៀបចំផែនការលម្អិតដើម្បីធ្វើសកម្មភាពដើរទៅរកគោលដៅដែលយើងរំពឹងទុក
បាទសូមចាប់ផ្ដើមធ្វើកិច្ចការដែលយើងចង់ធ្វើចាប់ពីថ្ងៃនេះទៅដើម្បីឲ្យការរំពឹងទុករបស់យើងវាកាន់តែគៀកមករកយើងហើយក៏ជាមោទនភាពនៅក្នុងជីវិតរបស់មនុស្សយើងច្រើនជាប់គាំងក្នុងការកំណត់ទស្សនវិស័យនៅពេលដែលមានគោលការណ៍ហើយមានគោលគេហៅ principle បានន័យថាមានការកំណត់ខ្លួនឯងច្បាស់លាស់ហើយថាខ្លួនឯងជាមនុស្សប្រកាន់នៅជំហរបែបណាមិនទ្រីទ្រូតមិនអីហើយហ្នឹងគឺថាត្រូវមនុស្សនោះគួរតែមានទស្សនវិស័យក្នុងកម្រិតណាមួយក្នុងជីវិតទស្សនវិស័យអាចថារយៈពេលណាមួយឬក៏មើលទៅមុខក៏ឃើញស្អីភាគច្រើនមនុស្សយើងចាប់ផ្ដើមមានទស្សនវិស័យមើលទៅមុខឃើញឧបសគ្គច្រើនជាងចានជាងជោគជ័យកាលណាបើមនុស្សនិយាយពីកំណត់ vision vision គឺនិយាយអំពីមិនមែនការនិយាយពីការសម្លឹងទៅមុខទេនិយាយអំពីចង់និយាយអំពីការដែលខ្លួនទៅដល់ទីនោះរួចទៅហើយថាតើទៅដូចទៅពេលដែលខ្លួនទៅដល់ទីនោះទៅដល់តែចំណុចដែលខ្លួនចង់បាននោះគឺវានឹងមានស្អីកើតឡើងនៅទីនោះខ្ញុំចង់និយាយថាធ្វើឲ្យគេធ្វើការស្រមៃមួយដែលគេមានទីហោថាគេនឹងមានសាច់ដុំមាំមួនហើយគេនឹងបានខ្លាយទៅជាតារាល្បីនេះគឺជាការស្រមៃរបស់គេឬក៏ជាទស្សនវិស័យរបស់គេចង់បានហើយខ្ញុំឲ្យគេមើលរំលងទៅដល់ទីនោះតែម្ដងជាជាងឲ្យគេមើលទៅថាអូអញចំងំហាត់បានមិនដឹងជាជួបឧបសគ្គអីខ្លះទេអញមិនដឹងថាហាត់ឯណាទេនេះជាជាងការដែលគិតពីឧបសគ្គទស្សនវិស័យសូមឲ្យសម្លឹងរំលងឧបសគ្គនឹងទៅមើលឲ្យឃើញនៅទិដ្ឋភាពដែលយើងកំពុងតែចង់បាននៅឯនីយដែលយើងគ្រោងនឹងធ្វើដំណើរទៅនោះបាទហើយឲ្យមើលរំលងឧបសគ្គទាំងអស់ឲ្យមើលរំលងទាំងអស់កុំអើគិតពីរឿងឧបសគ្គបាទពីព្រោះយើងបានគិតរួចហើយថាការពិតអីស្អីនឹងយើងក៏បានរស់រួចអស់មកហើយការពិតនឹងការមើលអេលិកស៊ីជំរឿនគុណតម្លៃមើលឲ្យចាប់ដើមមើលទស្សនវិស័យទៅថាតើខ្លួនយើងប្រាថ្នាចង់ឲ្យសម្រេចអីនៅក្នុងជីវិតចាំឲ្យទីហោខាងតូចមួយទស្សនវិស័យរបស់លោកគ្លីនតុននៅពេលដែលគាត់អាយុ17ឆ្នាំគាត់ខ្លាយជាប្រតិភូដឹកនាំនិស្សិតហើយគាត់បានទៅជួបជាមួយប្រធានាធិបតីអាមេរិកចនអេសខេនេឌីដែលនៅពេលនោះគឺប្រធានាធិបតីចនអេសខេនេឌីកំពុងតែល្បីល្បាញក្នុងការដឹកនាំសម្រាប់ប្រទេសអាមេរិកគឺនៅពេលដែលគ្លីនតុននៅពេលដែលគាត់អាយុ17ឆ្នាំគាត់បានជួបជាមួយចនអេសខេនេឌីហើយគាត់បានចាប់ដៃគាត់និយាយគ្នាហើយគាត់ចាប់ផ្ដើមមានទស្សនវិស័យមួយគាត់ថាគាត់នឹងធ្វើប្រធានាធិបតីឲ្យដូចចនអេសខេនេឌីដែររយៈពេលគឺតែ30ឆ្នាំក្រោយមកបាទតាំងពី17ឆ្នាំមក30ឆ្នាំក្រោយមកគឺគាត់បានខ្លាយជាប្រធានាធិបតីដូចការសម័យរបស់គាត់មែនបាទនេះគឺជាបង្ហាញឲ្យឃើញច្បាស់ថាយើងពិតជាអាចសម្រេចនៅសក្តីប្រាថ្នានោះបានបើមិនជាយើងមានការតាំងចិត្តនឹងមុតមមហើយមានទស្សនវិស័យច្បាស់លាស់បាទទស្សនវិស័យចង់និយាយពីរយៈពេលវែងជាងគោលបំណងនៅក្នុងការវិភាគវិទ្យាសាស្ត្រជោគជ័យបុគ្គលតកតងនឹងប្រធានបទ personal thought analysis ឬក៏យើងនិយាយថាការវិភាគភាពខ្លាំងភាពតោយរបស់ខ្លួនឯងហ្នឹងគឺថាយើងរកឃើញឧបសគ្គសំខាន់នោះគឺការគិតរបស់យើងគ្មានអ្វីដែលជាឧបសគ្គសំខាន់សោះគឺឧបសគ្គសំខាន់បំផុតហ្នឹងតកតងនឹងការគិតហើយការគិតហ្នឹងមាន2ដែលនៅក្នុងហ្នឹងដែលជាឧបសគ្គសំខាន់នោះគឺដឹងហើយមិនធ្វើឬក៏ធ្វើមិនដឹងណាភាគច្រើនគឺកន្លែងហ្នឹងដែលយើងគិតថាយើងដឹងថាធ្វើអញ្ចឹងជោគជ័យដែរតាប៉ុន្តែអត់ធ្វើហ្មងអ្នកខ្លះអត់ធ្វើអត់អនុវត្តតែដោយសារគាត់ធ្វើមិនដឹងទៅវិញណាបាទអ្នកខ្លះធ្វើមិនដឹងមិនមែនមិនដឹងទេដឹងថាលួចគេជាប់គុកដែរតាប៉ុន្តែគាត់ធ្វើជាមិនដឹងហើយគាត់នៅតែប្រព្រឹត្តណាអ្នកនេះឬក៏អ្នកដឹកនាំមួយចំនួនគាត់ដឹងដែរគាត់ដឹងថាការដែលដឹកនាំអញ្ចឹងការដែលប្រព្រឹត្តអំពើពុករលួយឬក៏ធ្វើកិច្ចការមួយចំនួនដែលមិនសមរម្យហ្នឹងគាត់ដឹងដែរតាគាត់ដឹងថាឲ្យផលយ៉ាងណាហើយហើយបើអ្នកដែលរៀននៅកន្លែងខ្ញុំគាត់ដឹងថាច្បាប់សកលនឹងដាក់ទោសយ៉ាងណាយ៉ាងណានោះនៅពេលណាមួយនោះគាត់ដឹងប៉ុន្តែគាត់ធ្វើជាមិនដឹងហើយមនុស្សយើងដែលភាគច្រើនជោគជ័យគឺជួនកាលដឹងផ្លូវដែលទៅរកជោគជ័យហើយប៉ុន្តែមិនបានធ្វើខ្ញុំឲ្យឧទាហរណ៍យ៉ាងសាមញ្ញថាដូចជាអ្នកជក់បរិយអញ្ចឹងសួរអ្នកជក់បរិយមើលសួរគេធ្វើ survey សង្កេតថា 99% ណាលើកលែងតែកូនក្មេងដែលវាទៅមានជក់ទេដែលវាអត់ដឹងតែ 99% មនុស្សចាស់សិតតែដឹងថាជក់បរិយធ្វើខូចសុខភាពបញ្ហាអីបានគេនៅទៅជក់នេះក៏យើងចង់ឲ្យឧទាហរណ៍ខ្លីមួយថាយើងដឹងណាឧបសគ្គសំខាន់នោះគឺត្រង់ថាដឹងមិនធ្វើឬក៏ធ្វើមិនដឹងនៅកន្លែងនឹងទេដែលយើងតែងតែជួបនឹងឧបសគ្គហើយនឹងគឺស្អីគឺតកតងនឹងការគិតបើយើងដឹងហើយយើងគិតថាសំខាន់គឺយើងដូរអាកប្បកិរិយាយើងដូររបៀបការអនុវត្តក្នុងជីវិតអីទាំងអស់ហើយហេតុអីបានជាខ្ញុំមិននិយាយថាចុះបើមិនដឹងហើយមិនធ្វើនោះមិនក៏មិនជាឧបសគ្គខ្ញុំថាបើមិនដឹងហើយមិនធ្វើនោះមិនមែនជាឧបសគ្គទេពីព្រោះមនុស្សហ្នឹងគឺយើងស្រួលនិយាយបំផុតគឺយើងគ្រាន់តែឲ្យដឹងទៅគាត់ធ្វើហើយដូច្នេះមិនមែនជាឧបសគ្គទេគឺគ្រាន់តែគាត់ខ្វះព័ត៌មានមនុស្សខ្លះត្រូវការខ្វះព័ត៌មាននៅពេលដែលបានព័ត៌មានហើយដូចជាបងប្អូនមួយចំនួនដែលគាត់ខ្វះព័ត៌មានគាត់ខ្វះជំនាញខ្វ
ះសមត្ថភាពគាត់ចង់តែធ្វើបើគាត់តែគាត់មិនដឹងពីរបៀបធ្វើបាទបន្ទាប់មកទៀតគឺបងប្អូនគាត់បានយល់ពីចំណុចនេះហើយគឺយើងចាប់ផ្ដើមឲ្យគាត់ចាប់ផ្ដើមកំណត់គោលដៅក្នុងជីវិតគាត់ណាគោលដៅគាត់ឲ្យទៅសេគោលដៅមកថាតើក្នុងរយៈពេលប្រហែលឆ្នាំនេះឬក៏រយៈពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំក្នុងយ៉ាងតិច5ឆ្នាំខ្ញុំឲ្យកំណត់គោលដៅ5ឆ្នាំឲ្យគាត់ទៅសេហ្មងក្នុងរយៈពេល5ឆ្នាំទៅមុខទៀតឧទាហរណ៍គាត់គិតថាតើនៅចុងបញ្ចប់ឆ្នាំ2012នេះគាត់គិតថាក្នុងជីវិតគាត់នឹងឲ្យសម្រេចអីខ្លះបាទដើម្បីឈ្មោះទៅកាន់ទស្សនវិស័យរបស់គាត់ហើយទៅកាន់គោលបំណងសម្រាប់ជីវិតរបស់គាត់អញ្ចឹងគាត់កំណត់គោលដៅក្នុងរយៈពេល5ឆ្នាំឬក៏3ឆ្នាំរបស់គាត់ក្នុងនោះមានអ្នកខ្លះគាត់សម្រាប់មានគោលដៅក្នុងជីវិតគាត់គាត់បង្កើតជាកសិដ្ឋានមានដើមស្រូវមានចំត្រីមានអីទៅហើយគាត់រាប់ភាពខ្លាំងភាពស្អយក្នុងគម្រោងនឹងគាត់មានដើមទុនអីហើយគាត់ចាប់ផ្ដើមគិតទៅថាបើសិនជាធ្វើបានវាចំណេញប៉ុណ្ណេះវាចំណេញលុយប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះប៉ុន្តែបើសិនជាធ្វើមិនបានវាខាតបង់អីខ្លះយើងឲ្យគាត់ជួយគាត់គិតអញ្ចឹងថាបើសិនជាធ្វើអានឹងមិនបានវាខាតអីខ្លះគាត់ថាដូចជាមិនខាតអីច្រើនទេចុះបើមិនខាតអីច្រើនទេត្រូវតែចាប់ផ្ដើមធ្វើឲ្យហ៊ានវិនិយោគឲ្យ motivation កើតឡើងហើយបើមើលឃើញជោគជ័យនឹងឬខ្ញុំនិយាយមិញថាបើឃើញជោគជ័យធំនៅពីមុខដូចកំណត់គេឲ្យនៅពីមុខអញ្ចឹងហើយការខាតបង់ដូចតិចតួចបំផុតហើយការចំណាយអីតិចតួចទេដូច្នេះរឿងអីមនុស្សយើងមិនមាន motivation មិនមានការជំរុញលើកទឹកចិត្តខ្លួនឯងឲ្យដំណើរការទៅមុខពេលហ្នឹងយើងជួយជាឧទាហរណ៍សម្រាប់សិក្ខាកាមម្នាក់ឬក៏ពីរនាក់ហ្នឹងឲ្យចេះធ្វើផែនការគោលដៅក្នុងជីវិតជំរាបសួរបាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទនឹងបង្ហាញជូននៅរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី6បាទចំណុចសំខាន់នៅក្នុងមេរៀននេះគឺចិត្តសាស្ត្រហើយនឹងការកំណត់ផែនការព្រមទាំងសកម្មភាពតូចៗនឹងការកំណត់ពេលវេលាដើម្បីសម្រេចផែនការទាំងនោះក្នុង SWOT analysis យើងនឹងគឺ personal SWOT analysis នឹងលេខ8យើងឲ្យពីការកំណត់ពីយុទ្ធសាស្ត្រអតាគួរតែរៀបចំយុទ្ធសាស្ត្រដំណើរជំហានទី1ចេញពីស្អីទៅជំហានទី2ចេញពីស្អីទៅទៅធ្វើសកម្មភាពតូចតូចអីខ្លះដើម្បីឲ្យសម្រេចយុទ្ធសាស្ត្រហ្នឹងបាទហើយបានកំណត់យុទ្ធសាស្ត្រចេញអស់ហើយយុទ្ធសាស្ត្រទី1យុទ្ធសាស្ត្រទី2យុទ្ធសាស្ត្រទី3ណាទបទល់ជាមួយនឹងការបថុយបឋានឯមួយចំនួនហើយបន្ទាប់មកគឺចាប់ផ្ដើមចេញជាផែនការបាទចូលលេខ9ហ្នឹងតែម្ដងចូលលេខ9គឺយើងសរសេរផែនការសម្រាប់ជោគជ័យក្នុងជីវិតនឹងរួមចូលទាំងសកម្មភាពតូចៗដែលនាំឲ្យទៅសម្រេចគម្រោងតើធនធានអ្វីខ្លះដែលគាត់ត្រូវប្រើមនុស្សណាខ្លះដែលគាត់ត្រូវតាក់ទងណាទ្រព្យសម្បត្តិឬក៏អ្វីខ្លះដែលគាត់មានដែលគាត់អាចយកទៅប្រើប្រាស់ហ្នឹងគាត់គិតទាំងអស់ហើយរយៈពេលក្នុងសកម្មភាពតូចៗនីមួយៗត្រូវសម្រេចពីថ្ងៃណាដល់ថ្ងៃណានេះគឺស្ថិតក្នុងចំណុចលេខ9ដែលយើងនិយាយអំពី Success Plan Action ត្រូវសម្រេចសកម្មភាពតូចៗទី1ហ្នឹងព្រោះសកម្មភាពតូចៗមួយមួយនោះហើយដែលវាជួយឲ្យសម្រេចយុទ្ធសាស្ត្រធំរបស់គាត់ទីហោថាដើម្បីធ្វើសកម្មភាពមួយដើម្បីផ្សព្វផ្សាយអំពីផលិតផលរបស់គាត់និយាយពីត្រីពីស្រូវដែលគាត់ដាំបានជាអត់ជាតិគីមីអីចឹងជាដើមហ្នឹងគឺគាត់ត្រូវទៅផ្សព្វផ្សាយគាត់ត្រូវដើររកទីផ្សារគាត់អីចឹងអាហ្នឹងហើយត្រូវការមធ្យោបាយធ្វើដំណើរមានម៉ូតូមានសាំងមានក្នុងបើសិនជាយើងចង់ដោះស្រាយបញ្ហាស្មុគស្មាញអ្វីមួយនោះយើងត្រូវការរូបមន្តវាដើម្បីដោះស្រាយដូចជាការបោកកណិតាក្តីបើយើងបោកច្រើនឬក៏គិនគុណច្រើនវាមានក្បួនខ្នាតវាមួយចំនួនក្បួនខ្នាតហ្នឹងវាធ្វើឲ្យឬក៏ថារូបមន្តហ្នឹងវាធ្វើឲ្យដំណោះស្រាយហ្នឹងវាកាន់តែឆាប់កាន់តែងាយហើយរូបមន្តនេះគឺថាខ្ញុំបានស្រាវជ្រាវមួយចំនួនធំពី The Science of Getting Rich វិទ្យាសាស្ត្រដើម្បីក្លាយជាអ្នកមានហើយនឹងមកថ្ងៃទៀតគឺមកពីសិភៅរបស់លោកណាប៉ូឡេអង់ហ៊ីលហើយមួយទៀតមកពីសិភៅរបស់លោកដាវីតលោកដែលឈ្មោះថាសិភៅ The Magic of Thinking Big ហើយនឹងបានន័យថាវិទ្យមន្តនៃការគិតធំហើយនឹងមួយទៀតពីលោកណាប៉ូឡេអង់ហ៊ីលបានគឺសរសេរសិភៅនេះឈ្មោះថា Action to Grow Rich សកម្មភាពដើម្បីក្លាយទៅជាអ្នកមានហើយគេបានស្រាវជ្រាវជាមួយនឹងអ្នកដែលជោគជ័យរួមមានហានសថាហ្នឹងគឺជា500អ្នករួចមកហើយហើយមកដល់ពេលខ្ញុំនេះខ្ញុំក៏បានស្រាវជ្រាវអំពីប្រវត្តិមនុស្សជោគជ័យមួយចំនួនទៀតឃើញថាវានៅតែក្នុងរូបមន្តតែមួយมันអាចចេញផុតពីទ្រឹស្ដីក្នុងរូបមន្តដែលបណ្ឌិតហើយនឹងសាស្ត្រលោកសាស្ត្រាចារ្យទាំងអស់ហ្នឹងលោកសរសេរយន្តភៅដែលលោកដាច់ច្រើនជាងគេបំផុតនៅសហរដ្ឋអាមេរិកវិធីសាស្ត្រឬក៏របៀបរបបមួយចំនួនហ្នឹងក៏យើងអាចចាត់ទុកថាជារូបមន្តមួយដែរមិនមែនមានន័យថាយើងត្រូវតែដើរតាមទាំងត្រង់ទេប៉ុន្តែជាវាបង្កើតចេញគោលការណ៍វាបង្កើតចេញជាគោលកំណត់ដែលយើងអាចយកមកប្រើប្រាស់ឬក៏យើងយកមកអនុវត្តដើម្បីឲ្យខ្លួនយើងជោគជ័យដូចជាអ្នកជោគជ័យអស់នោះ
ដូច្នេះបើយើងមើលទៅគឺថាគ្រប់ការអនុវត្តនៅក្នុងរបៀបរស់នៅយើងហ្នឹងគឺថាបើយើងស្គាល់ពីរូបមន្តមួយចំនួនហ្នឹងវាធ្វើឲ្យយើងហ្នឹងចំណាយពេលតិចនៅក្នុងការស្វែងរកជោគជ័យរបស់យើងបងប្អូនយើងដែលតែងតែត្អូញខ្ញុំឮបងប្អូនយើងតែងតែត្អូញថាមិនដឹងជាធ្វើអីទេបើធ្វើទៅអ្វីក៏គេធ្វើអស់ហើយអ្វីក៏គេមានអស់ហើយអញ្ចឹងណាអីគាត់តែតែងតែគិតថាសេចក្ដីគំនិតមិនដឹងថាធ្វើអីឬក៏ចង់បង្កើតអីមួយឬក៏ចង់ដឹកនាំឬក៏ចង់គ្រប់គ្រងឬចង់ធ្វើការកន្លែងអីមួយឲ្យល្អប្រសើរមិនដឹងធ្វើម៉េចដូច្នេះយើងមានរូបមន្តទី1ឈ្មោះថារូបមន្តការសម័យប្រកបដោយការច្នៃប្រឌិតបាទគឺរូបមន្តគេហៅថា creative dreaming គឺការសម័យប្រកបដោយការឆ្នៃប្រឌិតហើយការសម័យដែលកប្រកបដោយការឆ្នៃប្រឌិតនេះយើងកុំឲ្យគិតពីសូន្យបងប្អូនយើងដែលជាប់គាំងហ្នឹងគាត់ច្រើនគិតពីសូន្យមកថាអូបើមិនដឹងធ្វើអីទេហើយគាត់ចាប់បានគិតពីសូន្យមកគាត់ធ្វើអត់ចេញមែនប៉ុន្តែមកដល់ជាមួយខ្ញុំខ្ញុំថាអត់គិតពីសូន្យទេសូមគិតពីរបស់ដែលមានស្រាប់អញ្ចឹងការបង្កើតថ្មីបាទជាបន្តទៅនេះខ្ញុំនឹងបង្ហាញជូននៅរូបមន្តក្តីស្រមៃប្រកបដោយគំនិតឆ្នៃប្រឌិតភាសាអង់គ្លេសហៅថា creative dream បាទជាដំបូងយើងត្រូវអ្វីៗដែលមានស្រាប់របស់ដែលមានស្រាប់បូកបន្ថែមជាមួយនឹងការគិតបែបថ្មីគំនិតថ្មីយើងសង្យោគឲ្យចេញទៅជាវត្ថុមួយថ្មីរបស់មួយថ្មីដែលជាស្នាដៃរបស់យើងផ្ទាល់ឧទាហរណ៍កង់ប្រើពន្លឺព្រះអាទិត្យកង់គឺជារបស់ដែលមានស្រាប់បន្ទះសូឡាគឺជារបស់ដែលមានស្រាប់ហើយយើងសង្យោគឲ្យចេញទៅជាកង់ដែលដើរដោយធម្មពលពន្លឺព្រះតោនទេសូមគិតពីរបស់ដែលមានស្រាប់អញ្ចឹងការបង្កើតថ្មីសូមចាប់ដើមពីអ្វីដែលមានស្រាប់ហើយខ្ញុំឲ្យឧទាហរណ៍ថានៅស្រុកខ្មែរយើងនេះគេធ្វើគេយកថ្នាំពេទ្យវីតាមីន A ហើយវីតាមីន A ហ្នឹងបើគេធ្វើលក់ក្នុងកំប៉ុងហ្នឹងគេលក់តែមួយគ្រាប់ប្រហែលជា100រៀលលុយខ្មែរទេប៉ុន្តែនៅពេលគេយកវីតាមីន A ទៅដាក់ក្នុងកញ្ចប់ស្អាតបាទវាចប់មួយទៅហើយគេដាក់ឈ្មោះថ្មីមួយទៅហើយគេមានផ្សាយពាណិជ្ជកម្មអីទៅគឺគេលក់មកគ្រាប់ទៅជា600រៀលលុយខ្មែរអញ្ចឹងគេយកមួយហ្នឹងឡើងបានជា6ដូច្នេះបើយើងចេះប្រើរូបមន្តហ្នឹងកុំឲ្យតែយើងចាប់ផ្ដើមពីសូន្យថ្ងៃនេះខ្ញុំបាននឹងបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី7បាទហើយចំពោះខ្លឹមសារសំខាន់បែបណានោះសូមអញ្ជើញលោកអ្នកទៅទស្សនាផ្ទាល់នៅការបកស្រាយរបស់វាគ្មិនកិត្តិយសនៅក្នុងមេរៀននេះទាំងមូលបាទដូច្នេះសូមអញ្ជើញទស្សនាទាំងអស់គ្នាជំនឿនឹងមានអតិពលទាំងជំនឿខុសឬជំនឿត្រូវនឹងវាឲ្យអតិពលមកដូចគ្នាជំនឿនឹងវានាំឲ្យបាតុភូតមួយចំនួនកើតឡើងដោយសារជំនឿនឹងដែរដូចខ្ញុំបានធ្លាប់និយាយពីមុនហើយគឺថាមនុស្សយើងគឺមានអំណាចផ្លូវចិត្តមួយឬមានរលកមួយដែលនៅក្នុងខ្លួនយើងហើយកាលណាយើងមានភាពជឿអ្វីមួយរន្ធត់គឺជំនឿនឹងអាចទៅប្រេកង់របស់យើងឬរលករបស់យើងនឹងវាអាចទៅបង្កើតបាតុភូតនឹងឲ្យកើតបើជឿថាយើងជោគជ័យនោះយើងពិតជាអាចជោគជ័យបើយើងជឿថាវាទៅមិនរួចគឺអត់ទៅរួចមែនហើយពេលនឹងខួរក្បាលយើងនឹងបិទលែងប្រាប់ផ្លូវឲ្យយើងទាំងអស់ប៉ុន្តែនៅពេលដែលយើងជឿថាយើងអាចធ្វើកិច្ចការនឹងកើតឬក៏យើងជឿថាយើងអាចធ្វើឲ្យបានល្អជាងនេះពេលនឹងខួរក្បាលយើងចាប់ផ្ដើមបើកជំរឿឲ្យយើងថាអ្នកបើធ្វើអញ្ចេះធ្វើអញ្ចេះល្អទៅធ្វើអញ្ចេះមិនកើតថែមអញ្ចេះមួយទៀតណាធ្វើអញ្ចេះមិនកើតថែមអញ្ចេះមួយទៀតអញ្ចឹងកាលណាយើងប្រើរូបមន្តទី1បូករូបមន្តទី2នេះគឺយើងជឿលើវាហើយគឺខួរក្បាលយើងបើកជំរឿឲ្យយើងច្រើនណាហើយពេលនឹងយើងគិតថាបើសិនជាវិធី1ឬយើងចង់បង្កើតអ្វីមួយយើងមានជំរឿដល់ទៅ10ជំរឿដល់ទៅ20ហើយរឿងអីយើងបង្កើតរបស់នឹងមិនបានរឿងអីយើងធ្វើកិច្ចការនឹងមិនបានល្អដូច្នេះជំនឿមានសារៈសំខាន់ណាស់ក្នុងការបញ្ជាឲ្យខួរក្បាលធ្វើការឲ្យយើងជាជាងទុកវាឲ្យធ្វើការប្រឆាំងនឹងយើងពីព្រោះបើយើងមិនមានជំនឿទេគឺខួរក្បាលយើងធ្វើការប្រឆាំងនឹងយើងហើយយើងបិទផ្លូវការគិតរបស់យើងយើងបិទផ្លូវការច្នៃប្រឌិតរបស់យើងទាំងអស់ហើយអនុសាសន៍នៅក្នុងនឹងគឺថាយើងអាចបង្កើតជំនឿបានណាសូមឲ្យយើងជឿថាយើងអាចធ្វើទៅរួចសូមឲ្យយើងចាប់ផ្ដើមប្រាពាក្យថាយើងអាចទៅរួចសូមជឿថាយើងអាចជោគជ័យជាជាងជឿថាយើងបរាជ័យបាទហើយរំលឹកខ្លួនឯងឲ្យញឹកញាប់ណាថាយើងអាចជឿថាយើងអាចធ្វើការនឹងកិច្ចការធំបានពេលហ្នឹងគឺអាការភ័យខ្លាចអាការនេះវារត់ចេញឯងអស់ហើយមិនចាំថាអូអញធ្វើមិនទៅដើម្បីឲ្យកុំឲ្យអញទៅដូចញាក់ញ័រអញ្ចឹងកុំភ័យរឿងហ្នឹងឯងសូមតដល់ចាប់ផ្ដើមធ្វើទៅជឿថាធ្វើបានទៅគឺអាការភ័យខ្លាចនេះវារត់ចេញបាទជំនឿគឺមាន2ទី1ជំនឿធ្វើឲ្យយើងបរាជ័យជំនឿអវិជ្ជមានបើយើងជឿថាយើងមិនអាចធ្វើអ្វីបានយើងនឹងបរាជ័យជំនឿមួយទៀតគឺជំនឿវិជ្ជមានជំនឿធ្វើឲ្យយើងជោគជ័យបាទ
ដូច្នេះយើងត្រូវប្រកាន់ខ្ជាប់នៅជំនឿវិជ្ជមានយើងត្រូវតែជោគជ័យវិសាលមួយនឹងការនឹងជំនឿដែរគេយកអ្នកទោសទៅហើយគេឲ្យដេកកាប់មុខមុននឹងដេកកាប់មុខគេបង្ហាញពោះវែកគាត់មួយគេថាអ្នកឯងមានទោសធ្ងន់គេត្រូវប្រហារជីវិតឲ្យពោះចឹកហើយក្រោយមកគេឲ្យគេដាក់គាត់ឲ្យកាប់មុខចងមុខគាត់ទៅហើយគេយកពោះវែកហ្នឹងអូសលើខ្នងគាត់ហើយបន្ទាប់មកគេយកតែកាប់ដៃចាប់លើខ្នងគាត់តែកាប់ហ្នឹងវារៀងជាកងដូចពោះហ្នឹងគេចាប់លើខ្នងគាត់ពី3កន្លែងទៅហើយរយៈពេល3ម៉ោង4ម៉ោងក្រោយមកគឺគាត់ស្លាប់ពីព្រោះគាត់ដឹងថាគាត់ជឿថាអ្វីដែលចឹកខ្នងគាត់ពីក្រោយហ្នឹងហើយពោះដែលវាលើខ្នងគាត់ហ្នឹងគឺចឹកគាត់ហើយតាមពិតគេអត់បានឲ្យពោះចឹកទេគេគ្រាន់តែយកដៃទៅចាប់ដើម្បីជាការពិសោធន៍មើលហើយមនុស្សហ្នឹងក៏ស្លាប់ពេលគេបង្វិលចេញមកវិញគឺមនុស្សហ្នឹងស្លាប់តែឆ្នេះឃើញថាអ្នកជំនឿហ្នឹងគឺធ្វើឲ្យគេរស់ឬក៏គេស្លាប់បានហើយតែតែគេជឿថាគេមិនយូរមិនឆាប់គេនឹងស្លាប់ហើយគេចិត្តគិតគេចាប់ផ្ដើមផ្ដោតអារម្មណ៍ខួរក្បាលរបស់គេមកខ្នងគេហ្នឹងថាអូពោះចឹកមិនយូរមកឲ្យស្លាប់ហើយស្លាប់ហើយស្លាប់ហើយក៏ស្លាប់ទៅតកតងទៅនឹងជំនឿវិជ្ជមានវិញយើងក៏មានឧទាហរណ៍ផងដែរដែលផ្ដល់ប្រយោជន៍ថាការជឿជាក់ដោយវិជ្ជមានតាមបែបការគិតត្រឹមត្រូវនឹងអាចជួយអ្វីខ្លះដល់ជីវិតយើងខ្ញុំជួនរឿងមួយទៀតគឺរឿងករណីមួយដែលក្មេងគ្រោះថ្នាក់តាមផ្លូវរទេះភ្លើងតាមផ្លូវរទេះភ្លើងហ្នឹងគឺថាមានគ្រោះថ្នាក់មួយគឺបានកន្លាប់រទេះភ្លើងទៅហើយទឹកកកបានធ្លាក់ព្រិលមកច្រើនធ្លាក់ព្រិលទឹកកកហ្នឹងមកច្រើនហើយមនុស្សទាំងអស់ទៅតែគិតថាមានគេដឹងទេព្រោះយើងរទេះភ្លើងកន្លាប់កដាវាលកដាព្រៃហ្នឹងអញ្ចឹងគ្មានអ្នកណាដឹងទេគេនឹងយើងនឹងស្លាប់ហើយហើយម្នាក់គិតថាស្លាប់អញ្ចឹងក៏ស្លាប់ម្ដងមួយទៅដោយសារភាពតិចពេកហើយដល់ពេលមិនយូរមិនឆាប់គឺក្រុមសង្គ្រោះទៅតន់ហើយទៅរកទៅឃើញនៅសល់បានក្មេងស្រីម្នាក់នៅសល់ក្មេងស្រីម្នាក់ហ្នឹងគេបានសម្ភាសជាមួយក្មេងស្រីហ្នឹងសួរថានាងមិនបានជានាងគ្រោះហេតុអីបានជានាងស្លាប់នាងហ្នឹងសួរនាងហ្នឹងទៅនាងហ្នឹងនិយាយមកថាខ្ញុំដឹងថាអាទិភ្លើងកន្លាប់តាមផ្លូវហ្នឹងគឺខ្ញុំជឿថានឹងមានក្រុមសង្គ្រោះនឹងមកជួយឥឡូវនេះហើយខ្ញុំចេះតែប្រាប់ខ្លួនឯងថាទ្រាំតិចទៅតិចទៀតមានគេមកជួយហើយពីព្រោះបើអាទិភ្លើងមិនទៅដល់គោលដៅនោះគេនឹងដឹងថាអាទិភ្លើងវាបាត់អញ្ចឹងគេនឹងចុះមកជួយព្រោះនាងនឹងមានជំនឿថាទ្រាំតែបន្តិចទៅគឺគេមកជួយសង្គ្រោះមានសង្ឃឹមមានជំនឿអញ្ចឹងគឺធ្វើឲ្យជីវិតរបស់គាត់បានរស់រានបាទនេះគឺជារូបមន្តបណ្ដេញនៅភាពភ័យខ្លាចគឺយើងត្រូវយកភាពភ័យខ្លាចទាំងប៉ុន្មានដកចេញនៅសកម្មភាពវិជ្ជមានយើងនឹងបានហ៊ានស្វ័យគុណអានហើយស្វ័យគុណអានធំប៉ុណ្ណាសេចក្តីក្លាហាននឹងមានច្រើនធំប៉ុណ្ណឹងក្នុងបាទតើទៅឃើញថាទោះបីជាអ្នកខ្លះនិយាយឬក៏បានសិក្សាអញ្ចឹងហើយក៏ដោយដែលជឿថាជំនឿពិតជាអាចជួយឲ្យជោគជ័យមែនប៉ុន្តែនៅតែខ្លាចអញ្ចឹងខ្ញុំមានរូបមន្តទី3គឺរូបមន្តកំចាត់ការភ័យខ្លាចតែម្ដងបាទហើយយើងរករូបឫសគល់នៃរូបមន្តនៃការភ័យខ្លាចហ្នឹងមកពីស្អីហ្នឹងគឺថាសេចក្តីភ័យខ្លាចហ្នឹងគឺជាមាតានៃកំហឹងហើយកំហឹងនោះហើយដែលជាមាតានៃបរាជ័យរបស់យើងអញ្ចឹងនៅក្នុង SWOT analysis មេរៀនយើងហ្នឹងយើងថាដើម្បីឲ្យកាត់បន្ថយការភ័យខ្លាចផងដែរហ្នឹងមុននឹងយើងចាប់ដើមធ្វើអីហ្នឹងយើងត្រូវរកការពិតដើម្បីឲ្យយើងដឹងច្បាស់លាស់អំពីមូលហេតុឬក៏រឿងរ៉ាវឬក៏អាចកម្បាំងអីដែលនៅពីក្រោយហ្នឹងហើយតាមការស្រាវជ្រាវបង្ហាញឃើញថាមនុស្សគឺ70ទៅ80%បរាជ័យឬក៏មិនបានជោគជ័យក្នុងការងារក្នុងមុខជំនួញឬក្នុងអីរបស់គាត់ហ្នឹងគឺដោយសារតែភាពភ័យខ្លាចហើយប្រភពនៃការភ័យខ្លាចរបស់មនុស្សយើងហ្នឹងចេញមកមាន4បាទ4ហ្នឹងគេថាទី1គឺខ្លាចស្លាប់ទី2ខ្លាចបាត់បង់ទី3ខ្លាចវេទនាទី4ខ្លាចដែលអត់ដឹងហ្នឹងបាទអត់ដឹងនេះខ្ញុំនិយាយពីខាងដើមបាទបាទខ្លាចអត់ដឹងហ្នឹងវានៅចុងក្រោយគេប៉ុន្តែអាហ្នឹងគឺភាគច្រើនយើងខ្លាចដល់អត់ដឹងហ្នឹងច្រើនជាងគេហើយខ្លាចស្លាប់ហ្នឹងប្រហែលជាដឹងថាមិនបាច់បោះស្ដាយហើយខ្លាចបាត់បង់ហ្នឹងដូចយើងដឹងដែរថាបាត់បង់អវ័យរបស់ជាទីស្រឡាញ់បាត់បង់បាក់មុខបាក់មាត់អីជាដើមហើយខ្លាចមួយទៀតខ្លាចវេទនាខ្លាចការជឿសាត់អីចឹងបាទយើងខ្លាចមុតខ្លាចពោះខ្លាចស្អែកខ្លាចហ្នឹងព្រោះអាសត្វហ្នឹងវាតិចវាខំអីធ្វើឲ្យយើងជឿចាំហ្នឹងហើយវេទនាហ្នឹងឯងនេះក៏ប្រភពនៃការភ័យខ្លាចគឺមានតែ4ហ្នឹងទេហើយយើងទៅព្យាបាលវារបៀបណារូបមន្តក្នុងការបណ្ដេញភាពភ័យខ្លាចនេះជាលក្ខណៈវិទ្យាសាស្ត្រគឺថាយើងយកការភ័យខ្លាចដកនឹងសកម្មភាពវិជ្ជមានវាស្មើនឹងធានស្វ័យគុណអមបាទហើយស្វ័យគុណច្រើនប៉ុណ្ណាហ្នឹងគឺថាចាំទីទៀតខ្ញុំនឹងលើកបញ្ហាលើកជាឧទាហរណ៍មួយហើយមួយទៀតទីហ្នឹងយើងត្រូវប្រើប្រាស់ SWOT analysis ដើម្បីមកប្រើប្រាស់វាដើម្បីឲ្យយើងកាត់បន្ថយការភ័យខ្លាចហ្នឹងមានក្រុមគ្រួសារមួយដែលគាត់នឹងជួលរឿងកុនខ្មោចនឹងយកមកឲ្យក្រុមគ្រួសារគាត់មើលប្តីគាត់នឹងគាត់ជួលកុនរឿងខ្មោចមុខកវែងកវ៉ាងវិជ្ជាចោតឲ្យបាញ់គ្នាសាហាវសម្លាប់គ្នាយ៉ាងទៅហើយដល់ពេលយកតកូននឹងវាលែងហ៊ានទៅដេកកន្លែងវាព្រោះខ្លាចគេថាអត់បានទេខ្មោចសាហាវណាស់អត់ហ៊ានដេកកន្លែងកូននេះប៉ាអញ្ចឹងជាមួយម៉ាក់ជាមួយប៉ាដែរហើយហើយម៉ាក់ប៉ានឹងគាត់មិនចង់សម្លាប់ឲ្យកូនគេងជាមួយទេគាត់ចង់ឲ្យកូនគេងបន្ទប់បាយហើយដល់តែអញ្ចឹងទៅកូនអត់ហ៊ានទៅគេងសោះយាយយ៉ាង
ិចក៏មិនហ៊ាននិយាយយ៉ាងម៉េចក៏មិនហ៊ានគឺគាត់នៅឃើញថាត្រូវតែប្រើរូបមន្តការបណ្ដឹងការភ័យខ្លាចហ្នឹងឪពុកហ្នឹងក៏បាននៅឃើញថាឥឡូវតោះកូនយកកំភ្លើងកូនឯងមកអាកំភ្លើងជួប៉ាទិញឲ្យថ្ងៃមុនហ្នឹងភ្លើងហ្នឹងបាញ់នេះបាញ់ផៅឬសូផផហ្នឹងបាទហើយគាត់ថាខ្មោចគឺខ្លាចរំទេណាឲ្យតែធុំក្លិនទេគឺខ្មោចខ្លាចខ្ញុំពីដើមគឺថាខ្មោចខ្លាចទេយ៉ាងណាលឹងចាស់ចាស់គាត់ថាខ្មោចខ្លាចភ្លើងខ្លាចទេអញ្ចឹងហើយគាត់ប្រាប់ថាគាត់ខ្មោចខ្លាចទេអញ្ចឹងគាត់នាំកូនគាត់ចេញមកតូចនេះកូនគាត់អាយុ6 7ឆ្នាំហ្នឹងនៅខ្លាចហើយគាត់នាំដើរតាមបង្អួចថាតាមបង្អួចទី1បើកទៀតបើកមួយភ្លែតឲ្យកូននឹងខ្ជុំកំភ្លើងខ្ជុំភ្លើងមួយគាត់ឯងឃើញខ្មោចហ្នឹងកូនថាអត់ឃើញអត់ឃើញបាញ់មួយទុកក្លិនទេនោះទេកូននឹងបាញ់ផេះមួយទៅអាអាអាដែរយើងរំសេវផៅហ្នឹងបាញ់ផេះមួយទៅបិទបង្អួចវិញនាំកូនដើរបើកទៅបើកទៀតទៀតបងឯងបើកទៀតមិនឃើញខ្លាចហ្នឹងបាទអត់បាញ់មួយទុកក្លិនវានៅទេហ្នឹងមកវិញពេលដែលគាត់នាំកូនគាត់ដើរជុំមកជុំផ្ទះឲ្យបាញ់កំភ្លើងហ្នឹងកូននឹងបាញ់ហ្នឹងទៅកូនឯងចូលទៅឲ្យដេកឲ្យដាក់កំភ្លើងលើក្បាលតែកូនឯងហ៊ានខ្មោចណាហ៊ានចូលទេព្រោះខ្មោចឃើញកូនឯងមានកំភ្លើងអញ្ចឹងវាខ្លាចយកស្គាល់កំភ្លើងជាប់កំភ្លើងមិនជាប់ឲ្យទេចូលណាអញ្ចឹងនិយាយប៉ុណ្្នឹងទៅកូននឹងក៏ដេកទៅពីព្រោះ positive action វាបណ្ដេញបាទសកម្មភាពវិជ្ជមានវាបណ្ដេញភាពភ័យខ្លាចអញ្ចឹងរូបមន្តយើងនេះប្រើទៅមានប្រសិទ្ធភាពណាដូចជាលើក្រោយទៀតគឺខ្ញុំបានយកកូនខ្ញុំទៅឯសមុទ្រទៅលេងមាត់សមុទ្រហើយកូនក្មេងដំបូងហ្នឹងអាយុ2 3ឆ្នាំហ្នឹងកូនខ្ញុំខ្លាចទឹកសមុទ្រខ្លាចលោកធំៗពេលដែលទឹកលោកមកហ្នឹងខ្ញុំពោកូនហើយខ្ញុំចាប់ដើមវាយទឹកសមុទ្រឲ្យវាមើលព្រោះខ្ញុំចាប់ដើមឲ្យកូននឹងវាយដែរពេលដែលកូននឹងចាប់ដើមវាយទឹកសមុទ្រទៅចាប់តែកូននឹងវាលែងខ្លាចទឹកសមុទ្រទេវាវាយបានតែ2 3ដងវាលែងខ្លាចលោកហើយព្រោះវាអាចប៉ះទឹកលោកវាអាចវាយទឹកលោកនឹងបានអូដល់ពេលវាលែងខ្លាចហើយឡើងលែងចង់ឡើងនេះជាទីហោចាក់ដៃនៅរូបមន្តកម្ចាត់ការភ័យខ្លាចហើយរូបមន្តនេះយើងអាចប្រើបាននៅក្នុងការចាប់ដើមមុខរបរឬក៏យើងចាប់ដើមធ្វើអ្វីនោះបើសិនជាយើងខ្លាចគឺថាយើងកុំឲ្យរត់ពួនឬបើសិនជាយើងធ្វើអីខ្លាចបរាជ័យកាលណាយើងរត់ពួនបើយើងធ្វើ negative action គឺអាភៀនឹង increase ចង់និយាយថាបើសិនជាយើងធ្វើសកម្មភាពអវិជ្ជមានបើយើងខ្លាចហើយពេលដែលយើងរត់ពួនការភ័យខ្លាចរត់ទៅកើនឡើងញ័រមករត់ពួនហើយញ័រទៀតនៅញ័រទៀតតែបើសិនជាយើងបានធ្វើសកម្មភាពតសកម្មភាពវិជ្ជមានតនឹងបរាជ័យរបស់យើងពេលហ្នឹងយើងកសាងភាពជឿជាក់មកវិញយើងកសាងភាពក្លាហានមកវិញយើងអាចនិយាយឲ្យខ្លីថាសកម្មភាពវិជ្ជមានជាបាជំងឺភ័យខ្លាចហើយបើយើងចង់ធ្វើវិស័យអីមួយយើងថាអូមិនហ៊ានធ្វើនេះវាធំពេកតាមមិនហ៊ានធ្វើសូមចាប់ដើមពីតូចទៅតូចទៅហើយដែលយើងមានភាពថាដែលយើងចាប់ដើមសកម្មភាពវិជ្ជមានតូចមួយទៅមិនតង់បើកហាងប៉ិនពីរថាយើងចង់បើកហាង100តុកបើយើងខ្លាចមិនហ៊ានបើកអំលុយតុកបើកពី5តុកទៅពេលយើងបើក5តុកហ្នឹងយើងចាប់ដើមទទួលដំបូងមានពីភ្ញៀវយើងចាប់ផ្ដើមមើលសេវាចាប់ផ្ដើមមើលអីរបស់យើងឡើងវិញទៅពេលហ្នឹងវាបៀលខាន់កណ្ដឹងយើងហើយវាចាប់ផ្ដើមកសាងទំនុកចិត្តយើងការហ៊ានរបស់យើងបន្តមកហើយយើងឯងក្រោយយើងអាចរីកទៅជា20តុកទៅហើយតែបើយើងចាប់ផ្ដើម100តុកតែម្ដងពីច្រើនយើងចាប់ផ្ដើមទៅយើងខ្វះបរាជ័យយើងខ្វះបរាជ័យដូចខ្ញុំនិយាយមិញចឹងកាលណាយើងជឿយើងគិតថាបរាជ័យអាបរាជ័យនេះវាស្ទោកជាងមកគឺវាបរាជ័យមែនហើយបរាជ័យមែនថ្ងៃក្រោយបាក់ស្បាត់ហើយយើងធ្វើអីជំរាបសួរសួស្តីប្រិយមិត្តជាទីមេត្រីលឹកថ្ងៃនេះខ្ញុំបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី8បាទចំពោះខ្លឹមសារសំខាន់នៅក្នុងមេរៀននេះគឺការគិតដល់ធំរបស់អ្នកជោគជ័យការគិតដល់តូចរបស់អ្នកបរាជ័យហើយនឹងខ្លឹមសារពាក់ព័ន្ធផ្សេងៗទៀតវាគ្មានកត្តយន្តនិងបកស្រាយជូនលោកអ្នកឲ្យបានពិតស្ដាបាទសូមអញ្ជើញទស្សនាដូចតទៅបានតានីអ្នកគិតតូចនឹងតែងតែនិយាយដើមពីក្រុមហ៊ុនខ្លួនឯងនិយាយដើមពីមិត្តភ័ក្តិនឹងពីច្រើននិយាយមិនល្អពីគេឬក៏ខ្សែដំណឹងមិនល្អបើជួបអ្នកដតីវិញនិយាយតែរឿងអាក្រក់ពីអ្នកដតីឬក៏និយាយតែខ្សែព័ត៌មានមិនល្អហ្មងនិយាយថាអូអញមកតាមផ្លូវមិញអាពួកគ្នាងប់អស់10អីចឹងទៅ20អីទៅអានឹងរឿងអាក្រក់នោះគាត់យកមកផ្សាយគាត់ច្រើនផ្សាយអានឹងជាងហើយមនុស្សដែលគិតធំគាត់អត់ទៅនិយាយពាក្យរិះគន់ឬក៏ពាក្យនេះទេគឺគាត់ចូលចិត្តនិយាយពាក្យសរសើរនៅក្នុងគ្រួសារនៅកន្លែងការងាររបស់គាត់សរសើរបុគ្គលអ្នកដឹកនាំល្អៗរបស់គាត់ហើយអាការរិះគន់អីហ្នឹងគេមានដែរប៉ុន្តែគេបំភ្លេចចោលមិនយកអានឹងជាបានការទេព្រោះការរិះគន់នេះមួយចំនួនគេចាត់ទុកថាជាការបដិសេធមេរៀនឲ្យគេបើនិយាយពីការរីចម្រើនការរីចម្រើនអ្នកដែលគិតតូចតែអ្នកគិតជឿថាចេះជឿថាត្រូវសំចៃតែយើងប្រកែកសំចៃអាហ្នឹងយើងអាចខ្វាយទៅជាអ្នកការរីចម្រើនបានហើយណាធ្វើម៉េចទៅសំចៃលើការចំណាយហើយអ្នកគិតធំគេថាគេធ្វើម៉េចជៀនចំណាយដើម្បីវិនិយោគតែគេត្រូវមើលឱកាសមើលកលវិទ្យាស្វែងរកការពិតទៅក្នុង SWOT analysis អីជាបាននោះអាហ្នឹងគេហ៊ានវិនិយោគហ៎បាទលោក Warren Buffett គាត់ជាអ្នកវិនិយោគធំមួយនៅសហរដ្ឋអាមេរិកនៅរដ្ឋ Nebraska គាត់ជាមហាតែ10ទី3ដែរឥឡូវនេះប្រហែលថ្ងៃមុននេះឃើញកសែតចុះថាគាត់ចូលលំដាប់ទី1ហើយលឺ Bill Gates ទៀតគឺថាដៃគាត់ជាអ្នកវិនិយោគគុំយើងគេហើយគាត់ថាបើសិនជាគាត់មិនមានព័ត៌មានគ្រប់គ្រាន់មិនមានការវិភាគច្បាស់លាស់ទេ1 សេនក៏គាត់មិនដាក់លើតុដើម្បីវិនិយោគដែរនេះជាគំនិតរបស់លោក
តើតោងនឹងអនាគតអ្នកគិតតូចតែតែគិតថាអនាគតនឹងមានកម្រិតថាអើយើងវាមិនណាស់ណាទេយើងគិតថាធ្វើឲ្យតាបានមានមុខរបរត្រឹមបើខាងមួយប៉ុណ្ណឹងបានហើយប៉ុន្តែអ្នកដែលគិតធំតែនឹងគិតថាធ្វើម៉េចឲ្យបានល្អជាងនេះហើយច្រើនជាងនេះតោងនឹងការប្រកួតប្រជែងអ្នកដែលគិតតូចប្រកួតប្រជែងតែមនុស្សធម្មតាស្មើគ្នាប៉ុន្តែអ្នកដែលគិតធំគេតែងតែប្រកួតប្រជែងជាមួយអ្នកខ្លាំងជាងគេហើយតាក់ទងនឹងលុយកាក់អត់ហ៊ានចំណាយទេខ្លាចខាតហើយអ្នកដែលខាងគិតធំគឺថាគាត់ជឿទៅលើការជួយគេគាត់ហ៊ានចំណាយចាំបាច់ទៅលើសម្ភារៈគុណទានឬក៏ឧបករណ៍ដើម្បីជួយគាត់ឲ្យជួយគេនៅក្នុងសន្តិសុខនោះតែធ្វើឃើញថាមានអសន្តិជនិតគឺនេះមិនកើតទេគឺនេះលើគេរដ្ឋាភិបាលវិយោគុណនេះមួគឺលើគេគេមិនឲ្យយើងកើតទេកើតលើគេចេញចុះគាត់ចេះមើលឃើញឧបសគ្គរហូតណាប៉ុន្តែអ្នកដែលមានចិត្តធំហ្នឹងគាត់សម្លឹងឃើញថាឱកាសដែរមានឱកាសអាចនឹងធ្វើនេះមានឱកាសអាចនឹងធ្វើនោះអញ្ចឹងបាទនេះជាឱកាសទៅវិញបាទហើយការសាច់គប់ម្នាក់ដែលមានគំនិតគិតតូចហ្នឹងគឺគាត់គិតរឿងចេះគាត់គិតពីរឿងណាសាច់គប់តែមនុស្សណាដែលធម្មតានៅជុំវិញខ្លួនគាត់ប៉ុន្តែអ្នកដែលគិតធំគឺគាត់តែងតែសាច់គប់ជាមួយមនុស្សណាដែលមានភាពល្អជាងគាត់ហើយខ្លាំងជាងគាត់ធំជាងគាត់ហើយការឆ្លងឆ្កងបើសិនជានៅកន្លែងធ្វើការមានការឆ្លងឆ្កងវិញអ្នកគិតតូចហ្នឹងតែនិយោកំហុសហ្នឹងយកមកដាក់ធ្វើជាធំណាស់បាទការឆ្លងឆ្កងហើយគាត់មិនមានគោលការណ៍ច្បាស់លាស់គាត់ច្រើននិយាយអីតាមមាត់របស់គាត់នេះអ្នកគិតតូចហើយអ្នកគិតធំគាត់ថាការកំហុសតិចតួចគាត់ចាប់ទុកថានោះជាដំណើរការនៃការរៀនសូត្រហើយគាត់អត់ដាក់ទោសទេហើយគាត់ទុកឱកាសឲ្យអ្នកដែលធ្វើកិច្ចការនោះមានឱកាសនឹងសាកល្បងប្រើប្រាស់ការច្នៃប្រឌិតរបស់ខ្លួនដើម្បីស្វែងរកជោគជ័យហើយគាត់មានគោលការណ៍ច្បាស់លាស់ក្នុងការដាក់ទោសថាខុសដដែលប្រហែលដងបានត្រូវមានទោសមានអីចឹងទៅបើសិនជាមានឱកាសអាចជួយអ្នកដទៃបានយើងជួយពីព្រោះថាអ្នកខ្លះតែងតែគិតច្រឡំហើយច្រឡំថាជួយអ្នកដទៃធ្វើអីបើឯងមិនបានធ្វើអីខ្លួនឯងផងសូមកុំភ្លេចថានៅពេលដែលយើងជួយអ្នកដទៃពេលនោះយើងក៏នៅក្នុងអ្នកដទៃនោះដែរយើងម្នាក់នៅក្នុងនោះដែរអញ្ចឹងបើយើងជួយអ្នកដទៃឲ្យជោគជ័យពេលនោះយើងក៏ជោគជ័យដែរបាទនេះជាឧទាហរណ៍ច្បាស់ណាស់ហើយខ្ញុំឃើញមានរឿងករណីជាក់ស្ដែងគឺជនជាតិបារាំងគាត់មកស្រុកខ្មែរគាត់ឃើញកូនខ្មែររើសសម្រាមនៅស្ទឹងមានជ័យនោះច្រើនហើយគាត់ចាប់ផ្ដើមគិតថាគាត់នឹងជួយក្មេងៗរើសសម្រាមហ្នឹងឲ្យខ្លាយទៅជាអ្នកជោគជ័យរួចផុតពីការរើសសម្រាមនៅស្ទឹងមានជ័យដល់ស្អុយលលួយហ្នឹងហើយគាត់ចាប់ផ្ដើមជួយគឺគាត់មានលុយតិចតិចមិនទួចលុយគាត់ទេហើយគាត់ក៏ចាប់ផ្ដើមប្រើប្រាស់លុយគាត់ហ្នឹងដើម្បីហៅក្មេងហ្នឹងមកឲ្យញ៉ាំបាយឲ្យងូតទឹកដោះសាប៊ូដល់អីទៅពេលដែលគាត់ឃើញគេជួយហ្នឹងមិត្តភក្តិគាត់ក៏ជួយលុយមកគាត់ហើយអស់ពីមិត្តភក្តិជួយបន្ទាប់មកម្ចាស់ជំនួយធំៗបានឲ្យលុយមកគាត់យ៉ាងច្រើនហើយឥឡូវហ្នឹងគឺគាត់បង្កើតមជ្ឈមណ្ឌលភាពញញឹមនៃកុមារដែលមានដីប្រហែលជា5ហិកតានៅក្នុងទីក្រុងភ្នំពេញនេះហើយមានកន្លែងបណ្ដុះបណ្ដាលក្មេងរើសសម្រាមហ្នឹងដែលក្មេងរើសសម្រាមមួយចំនួនធំបានក្លាយទៅជាអ្នកដឹកនាំជា manager នៅតាមសណ្ឋាគារ restaurant អីមួយចំនួនតែឥឡូវនេះជាមើលគាត់ដោយសារតែគាត់ជួយក្មេងៗហ្នឹងគាត់ក្លាយជាប្រធានអង្គការឬក៏គាត់ក្លាយជាទីប្រឹក្សានៃអង្គការភាពញញឹមនៃកុមារគាត់មានប្រាក់ខែគាត់មានប្រាក់ងាយគាត់មានផ្ទះគាត់បានទទួលសិទ្ធិជាខ្មែរនៅក្នុងខ្មែរដោយជាពលរដ្ឋខ្មែរទៀតអញ្ចឹងខ្ញុំចង់និយាយថាការណាយើងជួយអ្នកដទៃនោះគឺយើងកំពុងតែនៅក្នុងនោះដែរនេះមិនមែនយើងជួយអ្នកដទៃហើយយើងអាចបានផលប្រយោជន៍នោះទេព្រោះដើម្បីយើងជួយអ្នកដទៃបានលុះតាតែយើងនឹងវាគ្រាន់បើជាអ្នកនោះហើយបានយើងជួយទីការអញ្ចឹងជួយអ្នកដទៃទៅខ្ញុំអតិថិជនយ៉ាងខ្លីខ្ញុំអតិថិជនថាយើងខ្ញុំតែងតំណងកូនខ្ញុំទៅមុខវាំងហើយខ្ញុំពេញទៅទិញអីញ៉ាំអញ្ចឹងសប្បាយចិត្តដែរជាពលរដ្ឋម្នាក់ដែលយើងមានកន្លែងកំសាន្តមានអីអញ្ចឹងហើយយើងទៅមុខវាំងទៅយើងពេញទៅទិញអីញ៉ាំហើយខ្ញុំឃើញកូនខ្ញុំបោះចោលខ្ញុំឲ្យរើសមកវិញខ្ញុំកូនថាត្រូវរើសដាក់ថង់ទូលបួលហើយយកទៅដាក់ក្នុងធុងសម្រាមមិនបាច់និយាយអីទេប៉ុន្តែយើងគ្រាន់តែនិយាយយើងគ្រាន់តែណែនាំកូនរបស់យើងយើងគ្រាន់តែធ្វើទៅថាយើងកុំបោះចោលដោយអ្នកដទៃអ្នកដទៃគេញ៉ាំបោះចោលអានឹងរឿងគេហើយមិនបាច់និយាយអីទេប៉ុន្តែខ្ញុំនឹងធ្វើបង្ហាញទៅឲ្យកូនសម្រាប់ក្មេងសម្រាប់អីសម្រាប់ជីវិតយើងហើយសម្រាប់អាណត្តិក្រោយសម្រាប់កូននេះយើងឲ្យញ៉ាំឲ្យដាក់ថង់គេទៅហើយយើងទុកកាក់ទៅឬអ្វីដែលយើងញ៉ាំនឹងឲ្យមានរបៀបរៀបរយហើយយកទៅដាក់ក្នុងធុងសម្រាមនឹងជាការយើងមិនបាច់ទៅបញ្យលឬទៅប្រាប់អ្នកផ្សេងទេយើងគ្រាន់តែបង្ហាញអញ្ចឹងពេលដែលយើងធ្វើអញ្ចឹងគឺអ្នកដទៃឃើញយើងអញ្ចឹងគេប្រាប់ឲ្យកូនគេយកទៅដាក់ក្នុងសម្រាមដែរយ៉ាងហោចណាស់គឺថាយើងនិយាយមួយម៉ាត់អរគុណគេមួយម៉ាត់នៅពេលដែលគេជួយយើងឬក៏យើងសម្ដែងការសោកស្ដាយចំពោះអ្នកណាដែលគ្នាមានទុកលំបាកអីយើងសូមជួយរំលែកជួយអីផងមិនបាច់ធ្វើអីសោះគ្រាន់តែយើងចេះនិយាយពាក្យជួយសូមជួយរំលែកទុកយើងចេះពោលពាក្យការគោរពស្រឡាញ់របស់យើងពោលពាក្យសរសើរគេនៅពេលដែលគេបានធ្វើអីល្អជោគជ័យ Congratulation ឲ្យគេពេលហ្នឹងគឺថាគេក៏ពេញចិត្តនឹងយើងហើយចាប់
់ដើមមើលមកយើងថាមនុស្សសំខាន់ទទួលស្គាល់យើងចាប់ដើមទទួលស្គាល់អ្នកដទៃអំពីទង្វើល្អរបស់គេនោះក៏គេចាប់ដើមទទួលស្គាល់ទង្វើល្អរបស់យើងផងដែរហើយចុងក្រោយដែលយើងហៅថា relationship នេះកុំឲ្យបង្ខូចទំនាក់ទំនងល្អហ្នឹងដោយសារតែរឿងតូចតាចដោយសារតែថ្មីថ្មីនេះយើងឃើញមានច្រើនណាស់ដែលបងអូនយើងដែលធ្វើការនៅក្រុមហ៊ុនអីជាដើមហ្នឹងគឺថាមានគេបិទរូបថតក្នុងកាសែតក្នុងអីច្រើនថាអូបើគាត់ឈ្មោះកហ្នឹងចេញពីក្រុមហ៊ុនហើយបានយកលុយទៅទៀតអញ្ចឹងបងប្អូនណាឃើញទៅសុំឲ្យជូនដំណឹងមកគេឲ្យសគុណគេឲ្យអីចឹងទៅយើងធ្វើឲ្យខូចទំនាក់ទំនងនៅកន្លែងដែលយើងធ្វើការនោះអញ្ចឹងយើងនឹងបាត់បង់គេឈ្មោះហើយវាបាត់បង់អនាគតរបស់យើងដែលយើងអាចនឹងលូតលាស់ល្អជាងនោះដោយសារតែយើងមើលឃើញផលប្រយោជន៍បន្តិចបន្តួចដែលយើងបានព្រមព្រៀងយើងមិនបានគិតពីរយៈពេលវែងជម្រាបសួរសួស្តីប្រិយមិត្តជាទីគោរពអ្នករលឹកថ្ងៃនេះខ្ញុំបាទនឹងបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី9បាទខ្លឹមសារសំខាន់នៅក្នុងថ្ងៃនេះយើងផ្ដោតទៅលើការគិតជាចម្បងបាទហើយយើងនឹងបង្ហាញលម្អិតអំពីវិធីគ្រប់គ្រងនៃការគិតដើម្បីទទួលបាននូវភាពជោគជ័យបាទជាបន្តទៅនេះខ្ញុំបាទសូមធ្វើការសង្ខេបមេរៀនចាស់ក៏ដូចជាការរំលឹកឡើងវិញនៅ4ចំណុចដែលលោកអ្នកសិក្សាពីភាគទី1ដល់ភាគទី8បាទចំណុចទី1នោះគឺក្តីស្រមៃប្រកបដោយគំនិតច្នៃប្រឌិតបាទចំណុចទី2នោះគឺអំណាចនៃការជឿជាក់លើខ្លួនយើងថាយើងកើតមកដើម្បីជោគជ័យបាទចំណុចទី3គឺរូបមន្តបណ្ដេញភាពភ័យខ្លាចចំណុចទី4គឺការគិតឲ្យធំធំដើម្បីទទួលបាននូវជោគជ័យដ៏ធំធំបាទដូច្នេះសូមតាមដានទស្សនាមេរៀនភាគទី9ដូចតទៅបាទការគិតយ៉ាងណាផ្លែតាយ៉ាងនេះតាមការត្រាយជ្រាវនិងតាមការបកស្រាយចេញមកគឺចេញដើមគំនិតដំបូងហ្នឹងព្រះពុទ្ធក៏លោកបាននិយាយដែរថាគឺការគិតនឹងហើយដែលជាម្ចាស់ជីវិតយើងឬក៏ចង់និយាយថាការគិតនឹងហើយដែលយើងបង្កើតពិភពលោកនេះអញ្ចឹងការគិតរបស់យើងយ៉ាងណាឲ្យផ្លែផ្កាមកយើងយ៉ាងនោះហើយក្នុងហ្នឹងខ្ញុំគាត់ថាបញ្ជាក់បន្តិចថាហេតុអីបានជាការគិតរបស់យើងសំខាន់ហ្នឹងការគិតរបស់យើងបើយើងគិតថាយើងទៅមិនរួចយើងគិតថាយើងបរាជ័យនោះការគិតរបស់យើងបាត់ប៉ុន្តែបើយើងគិតថាយើងអាចជោគជ័យនោះព្រោះក្បាលរបស់យើងនឹងបើកឱកាសដល់ជំរឿសឲ្យយើងជាច្រើនដើម្បីរកវិធីទាំងដោះស្រាយវាបាទនេះនៅក្នុងតកតងនឹងការគិតរបស់យើងការគិតហ្នឹងសំខាន់នៅត្រង់ហ្នឹងទេនៅត្រង់ថាបើយើងគិតថាទៅរួចគឺអាចទៅរួចបើថាយើងគិតថាទៅមិនរួចហើយគឺព្រោះក្បាលរបស់យើងចាប់តាមបាត់ស្អីក៏លែងយើងចង់ធ្វើស្អីក៏យើងលែងគិតពេលហ្នឹងគឺថាយើងមិនអាចរកជោគជ័យឃើញទេហើយកន្លែងហ្នឹងមានចំនួនជាច្រើនដែលតែងទទួលខ្ញុំថាអត់អីបានជាការគិតនឹងសំខាន់ខ្ញុំឲ្យវាមានរូបមន្តរបស់វាមួយថាការគិតនឹងបើការគិតបូកនឹងការរំជួលចិត្តហើយបូកនឹងសកម្មភាពវាកើតជាការស្រូបទាញអញ្ចឹងហើយបានជាការគិតនឹងសំខាន់ណាស់បាទយើងហៅថា thinking បូកនឹង emotion ហើយបូកនឹង action ពេលនោះវាស្មើនឹង attraction បាទហើយបើមិនជាការគិតរបស់យើងនឹងយ៉ាងណាគឺវាស្រូបទាញលទ្ធផលនោះយ៉ាងនោះឥឡូវយើងមានវិធីសាស្ត្រមួយហៅថាវិធី control ការគិតរបស់យើងដើម្បីឲ្យបានជោគជ័យគឺអ្នកជោគជ័យមួយចំនួនហ្នឹងបានជ្រើសរើសអត់ចេញពីណាចេញពីយើងនេះទៀតតែយើងជ្រើសរើសរកអ្វីមួយមកដាក់ទៅក្នុងការគិតរបស់យើងបានឬទេដូច្នេះបើយើងចង់ជោគជ័យសូមជ្រើសរើសការគិតអ្វីមួយដែលយកមកដាក់នៅក្នុងការទឹកចិត្តរបស់យើងហ្នឹងឲ្យមានទម្ងន់ឡើងខ្ញុំឲ្យឧទាហរណ៍យ៉ាងខ្លីដូចជាជ្រើសរើសការគិតមួយថាខ្ញុំនឹងខ្លាចទៅជាតារាដ៏ល្បីការគិតរបៀបនេះសូមចងចាំការគិតដែលចង់ខ្លាចជាតារាដល់3ហ្នឹងសូមគិតអានឹងមួយជាគោលយកវាមកធ្វើជាគោលដើម្បីគ្រប់គ្រងដើម្បីគ្រប់គ្រងការគិតរបស់យើងហ្នឹងសូមយកអ្វីមួយមកជាគោលជ្រើសរើសយកអ្វីមួយជាគោលសម្រាប់ជីវិតដែលយើងចង់ប្រាថ្នាចង់បានហ្នឹងយកមកដាក់ជាគោលបន្ទាប់មកយើងទោះបីយើងគិតទៅណាក៏ដោយប៉ុន្តែយើងគិតថាធ្វើម៉េចឲ្យការគិតជាគោលការគិតជាចម្បងរបស់យើងហ្នឹងបានសម្រេចគិតធ្វើនេះធ្វើនោះប៉ុន្តែធ្វើម៉េចឲ្យខ្លាយយើងដល់ណាល្បីគិតកាត់ម៉ូតអាវនេះគិតកាត់ពាក់អាវនោះគិតលេងឈុតកំ pl ែងចេះគិតលេងគិតច្រៀងបទនេះគិតនិពន្ធបទចម្រៀងបែបនោះគិតយ៉ាងណាដើម្បីឲ្យខ្លាយជ័យជាល្បីអញ្ចឹងគិតបានច្រើននេះនេះអត់មានចងការគិតទេប៉ុន្តែសូមជ្រើសរើសណាវិធីគ្រប់គ្រងនោះគឺជ្រើសរើសការគិតណាមួយដែលយើងគិតថាវាសំខាន់ហើយចាំបាច់ដូចជាអ្នកខ្លះគេគិតថាគេនឹងជ្រើសរើសរកការគិតមួយដែលធ្វើម៉េចឲ្យខ្លួនគេមានសុខភាពខែរ៉ៃវធគេគិតធ្វើម៉េចឲ្យគេមានលុយមានសុខភាពខែរ៉ៃវធអញ្ចឹងការគិតទាំងឡាយដែលតូចតូចរេរេរងគិតយ៉ាងណាធ្វើឲ្យគោលដៅរបស់គេបានសម្រេចបាទនេះខ្ញុំចង់និយាយថាគេគ្រប់គ្រងដើម្បីគ្រប់គ្រងការគិតរប
ស់យើងហ្នឹងគឺសូមយើងដាក់អ្វីមួយការគិតអ្វីមួយជារឿងសំខាន់របស់យើងហើយការគិតទាំងឡាយតូចតាចផ្សេងទៀតគឺធ្វើម៉េចការគិតហ្នឹងរួមចូលទៅឲ្យការគិតធំជាគោលរបស់យើងមួយនោះបានសម្រេចហើយដើម្បីតម្រង់ការគិតរបស់យើងនឹងគឺមានទ្រឹស្ដីមួយគេថាសូមឲ្យយើងនឹងអនុវត្តការច្នៃប្រឌិតនៅគ្រប់ស្ថានភាពទាំងអស់ជាពិសេសព្រឹត្តិការណ៍អវិជ្ជមាននោះហើយបង្វិលវាឲ្យคลายទៅជាការប្រឹងប្រែងមួយដ៏រំជួលចិត្តខ្ញុំឲ្យឧទាហរណ៍ដូចជារឿងលោកថូម៉ាឌីសិនអញ្ចឹងនៅពេលដែលគាត់ជួបគ្រោះមហន្តរាយដ៏ធំគឺពេលមួយហ្នឹងគឺមានភ្លើងឆេះផ្ទះគាត់អស់ជាង2លានដុល្លារផ្ទះឯនឹងរោងចក្រគាត់បាទអស់ជាង2លានដុល្លារគឺថាមានការរំជួលចិត្តយ៉ាងខ្លាំងណាស់កូនប្រពន្ធអ្វីទាំងអស់ហ្នឹងគឺគាត់តែរំជួលចិត្តថាអ្វីដែលគាត់ខំប្រឹងប្រែងប្រមាណឆ្នាំមកហ្នឹងគឺរលាយអស់ហើយគឺភ្លើងឆេះផ្ទះឆេះរោងចក្រអស់ទៅហើយមានស្អីនៅសល់ទៀតប៉ុន្តែថូម៉ាឌីសិនគាត់បានបង្វិលការគិតរបស់គាត់មកវិញគាត់និយាយប្រាប់ប្រពន្ធគាត់កូនគាត់គាត់ថាកុំព្រួយអីព្រោះអ្វីដែលយើងបានធ្វើខុសយើងបានដុតចោលអស់ទៅហើយណាពីព្រោះគាត់គិតថាគាត់ធ្វើខុសគាត់មិនបានដឹងថាភ្លើងអគ្គិសនីអាចធ្វើឲ្យឆេះផ្ទះថ្មបានទេហើយគាត់គិតថាផ្ទះស៊ីម៉ងត៍គឺមានភ្លើងណាអាចឆេះទេព្រោះវាជាថ្មជាស៊ីម៉ងត៍ប៉ុន្តែនៅពេលដែលភ្លើងឆេះគឺគាត់និយាយថាកុំឲ្យទៅចិត្តអីព្រោះអ្វីដែលពុកបានធ្វើខុសនោះគឺយើងបានដុតវាចោលត្រឹមនេះឲ្យយើងចាប់ផ្ដើមធ្វើវាឲ្យត្រូវឡើងវិញដូច្នេះនៅក្នុងស្ថានភាពណាក៏ដោយក៏យើងអាច redirect energyឬក៏យើងអាចតម្រង់ធម្មពលយើងមករកភាពជោគជ័យវិញបានដែរមានរឿងខ្លះព្រឹត្តិការណ៍អាក្រក់កើតឡើងនោះយើងកុំឲ្យព្រួយចិត្តទេព្រោះស្បិតតែរឿងអាក្រក់កើតឡើងមិនមែនសិតតែរឿងអាក្រក់ទាំងអស់ទេភាពវិជ្ជមានដែលកើតឡើងនោះពិតជាមានចិត្តល្អនៅក្នុងនោះដែរព្យាយាមសម្លឹងវាព្យាយាមណៃប្រឌិតវាបញ្ចេញភាពអាក្រក់ដែលនៅក្នុងនោះមានរឿងតូចមួយខ្លីមួយដែលនិយាយតគ្នាមកថាគឺនៅពេលមួយហ្នឹងគឺនារីម្នាក់បានឡើងឡានទៅពលានយន្តហោះដើម្បីឲ្យទៅជួនទៅប្រឡងទៅប្រឡងទៅកិច្ចការសំខាន់ដែលចាំបាច់ណាប្រឡងរកការងារផងបាទគឺតែប្រឡងជាប់ការងារហើយហើយគេឲ្យទៅធ្វើទៅប្រឡងលើកនេះទៀតហើយសង្ឃឹមថាជាប់បានការងារជាពិសេសមួយហ្នឹងហើយចៃដន្យគាត់ធ្វើដំណើរទៅពលានយន្តហោះហើយទៅដល់តាមផ្លូវទៅខូចឡានយន្តហោះហ្នឹងក៏ចេញចោលទៅហើយនាងនឹងសោកស្ដាយមែនទែនគាត់ថាមកពីអាឡានហ្នឹងវាខូចបានជាមានបញ្ហាអីហ្នឹងកើតឡើងត្រាប់តែពេលល្ងាចឡើងត្រាប់គាត់លឺសូរព័ត៌មានថាយន្តហោះដែលគាត់ចេញទៅហ្នឹងគឺបានធ្លាក់ទៅហើយណាដូច្នេះរឿងខ្លះរឿងអាក្រក់កើតឡើងមិនមែនតែអាក្រក់ទេការរឿងអាក្រក់កើតឡើងវាជាឲ្យផលល្អវិញយើងសូមគិតអញ្ចឹងចាស់ខ្ញុំចង់ខ្លួនឲ្យមើលទៅដូចជាមនុស្សសំខាន់នេះនៅពេលដែលកលតិតៈឬក៏ឱកាសឬក៏មានពេលណាដែលយើងអាចនឹងបញ្ចេញអកបតិយាឬក៏រូបភាពសម្លៀកបំពាក់យើងឲ្យខ្លាយជាមនុស្សសំខាន់នោះគឺយើងក៏ត្រូវរៀបចំខ្លួនឲ្យខ្លាយជាមនុស្សសំខាន់ដែរឧទាហរណ៍ខ្ញុំចង់និយាយថាពេលចូលទៅក្នុងវគ្គបណ្ដុះបណ្ដាលសិក្ខាសាលាឧទាហរណ៍គេពាក់ទឹកក្បាត់កគ្រប់នេះហើយយើងទៅជាលក្ខណៈដែលមើលទៅមិនសមក៏វាមិនតំណងបាទមិនតំណងដែរហើយយើងចាប់ដើមមើលមកខ្លួនឯងអនខ្លួនឯងទៀតតែម្ដងអញ្ចឹងរៀបចំខ្លួនហ្នឹងឲ្យត្រឹមត្រូវទៅតាមកលៈទេសៈឲ្យមើលឃើញថាខ្លួនឯងហ្នឹងសំខាន់ជាងគេណាបាទមិនមែនជាការលក្ខណៈបែបមានអំណួតទេគាត់ដូចថាមិនដឹងពេលវេលាមិនដឹងអីចេះតែដើរគួតចេះតែបង្ហាញចេះតែអីអញ្ចឹងបាទហើយអំណួតមិនមែនមានតែក្នុងលក្ខណៈនេះអំណួតគ្រាន់តែថាមានម៉ូតូល្អជិះរូត្រែងត្រែងហ្នឹងយកចិត្តទុលអីណែបុកខ្នល់ឲ្យចេញភ្លើងឯណាហ្នឹងក៏អំណួតដែរណាអានឹងជាអំណួតបន្តតែនេះអំណួតបែបក្មេងៗស្ទើរស្ទើរតែយើងត្រូវរៀបចំខ្លួនយ៉ាងណាឲ្យការលេចឡើងការមើលឃើញខ្លួនយើងនេះសំខាន់ហ្នឹងមិនមែនចង់ឲ្យអ្នកដទៃគេមើលឃើញប្រមាណទេគឺសូមឲ្យខ្លួនឯងហ្នឹងចេះមើលឃើញថាខ្លួនឯងសំខាន់ស្លៀកពាក់មកខ្លួនឯងនិយាយមកកាន់ខ្លួនឯងប្រាប់ខ្លួនឯងថាខ្លួនឯងជាមនុស្សសំខាន់អញ្ចឹងបាទព្រោះយើងគិតយ៉ាងណាផ្លែផ្កាយើងយ៉ាងនោះបើយើងគិតថាខ្លួនយើងសំខាន់អញ្ចឹងវានាំឲ្យខ្លួនយើងខ្លាចជាមនុស្សសំខាន់មែនសូមគិតដែរនៅកន្លែងធ្វើការសូមគិតថាការងារយើងជាការងារសំខាន់ដែរការងារដែលយើងកំពុងតែធ្វើរាល់ថ្ងៃបើសិនជាបងប្អូនមន្ត្រីរាជការឬអ្នកដែលធ្វើកិច្ចការនៅកន្លែងណាមួយសូមគិតថាការងារនោះវាសំខាន់ដែរព្រោះការងារនឹងវាជួយវានឹងជួយរុញវានឹងជួយជ្រោងគាត់ឲ្យខ្លាយទៅមុខទៀតបើគាត់គិតថាការងារនឹងសំខាន់ប៉ុន្តែបើគាត់គិតថាការងារនឹងមិនសំខាន់ទេគាត់នឹងនៅតែធ្វើការកន្លែងដដែលដដែលហ្នឹងក្នុងនីតិដដែលដដែលហ្នឹងរាប់ឆ្នាំតទៅទៀតគាត់គិតថាការងារនឹងសំខាន់ហើយគាត់ចាប់ផ្ដើមជួយការដីតីនៅក្បែរក្បែរកិច្ចការនឹងដើម្បីឲ្យកិច្ចការនឹងល្អប្រសើរឡើងនោះគឺគាត់នឹងក្លាយទៅជាបុគ្គលសំខាន់ដែរថ្ងៃនេះខ្ញុំបាទសូមបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី10បាទចំណុចសំខាន់នៅក្នុងខ្លឹមសារមេរៀននេះ
គឺបង្ហាញអំពីជំងឺ3ប្រភេទរបស់អ្នកប្រាជ័យហើយចំណុចពិសដាសូមអញ្ជើញលោកអ្នកទៅទស្សនាការបកស្រាយរបស់វាគ្មិនកត្តយុសដូចតទៅបាទមនុស្សយើងជាច្រើនយើងអត់ដឹងថាយើងមានជំងឺទេជំងឺមួយចំនួនយើងដឹងថាមានជំងឺបានប៉ុន្តែជំងឺខ្លះដូចជាជំងឺលើឈាមជំងឺអីពេលខ្លះវាអត់យើងអត់ដឹងខ្លួនសោះប្រាប់តែវាលេចឡើងគឺយើងគ្រោះថ្នាក់ទៅហើយហើយជំងឺបរាជ័យក៏ដូចគ្នាដែរព្រោះជួនកាលយើងអត់ដឹងខ្លួនថាយើងមានជំងឺនឹងទេយើងចេះតែមិនបានជោគជ័យឬក៏យើងធ្វើអីមិនបានសម្រេចនឹងហើយយើងចេះតែឆ្ងល់ថាម៉េចក៏អញធ្វើទៅមិនបានសម្រេចតាមពិតប្រហែលជាយើងមានជំងឺ3យ៉ាងនៅក្នុងនោះជំងឺទី1ហៅថាជំងឺស្លាប់កំណត់ឬក៏ជំងឺពីការគិតជំងឺស្លាប់កំណត់ហ្នឹងតែតែគិតថាអូឯងវាតែប៉ុណ្្នឹងហើយមិនបាច់ខំអីទេវាស្នាយើងវាមកឲ្យតែប៉ុណ្្នឹងបញ្ញាយើងវាតែប៉ុណ្្នឹងវាមិនបាច់ទៅខំអីទៀតទេចៃវាមិនផ្លាតដូចគេគឺម៉េចណាដូច្នេះមនុស្សយើងចាំតែគាត់ចាប់ដើមមើលថាគាត់បញ្ញាគាត់មានត្រឹមប៉ុណ្្នឹងគាត់ចាប់ដើមមើលឃើញថាគាត់មានសំណាងត្រឹមតែប៉ុណ្្នឹងហើយគាត់គិតថាគាត់បាយរៀនអីទៀតទេចាស់ហើយណាគាត់ចាប់ដើមគិតអញ្ចឹងគឺការគិតរបៀបហ្នឹងគឺយើងហៅថាជំងឺស្លាប់ពីការខាងការគិតដែរណាពីព្រោះដល់ពេលគាត់គិតថាគាត់បញ្ញាអន់ហើយគាត់លែងគិតអីទាំងអស់ព្រោះគាត់ថាគាត់គិតអីក៏មិនចាញ់ដែរព្រោះគាត់គិតថាបញ្ញាអន់ឬបើគាត់គិតថានោះជាសំណាងរបស់គាត់ហើយក៏គាត់លែងចង់ធ្វើអីប្រឹងប្រែងនឹងរកអីឬក៏ធ្វើអីហើយតែជំងឺនេះធ្ងន់ធ្ងរណាស់បើចាប់គិតថាឯងវាតែអញ្ចឹងហើយវាគ្មានស្អីលើនឹងទេយើងអ្នកស្រែអ្នកចំការវាបានតែប៉ុណ្្នឹងនោះការគិតរបស់យើងបែបហ្នឹងគឺយើងស្លាប់ការគិតរបស់យើងដតៃទៀតជំងឺដោះតាហ្នឹងគឺតែងតែនិយាយចេះតែងតែកុំតែបាទកុំតែកុំតែភ្លៀងពេកកុំអីបងទៅជួបអូនណាទីហោះអញ្ចឹងបាទហ្នឹងដោះតាបាទកុំតែយប់ពេកកុំអីយប់មិញការងារហ្នឹងហើយកុំតែក្តៅពេកកុំអីប៉ុណ្្នឹងมันខ្លាចធ្វើទេអញ្ចឹងបាទនេះយើងតែងតែដោះតាកុំតែអញ្ចឹងទេកុំអីហ្នឹងបានហើយអាហ្នឹងកុំតែម៉ែឪក្រទេកុំអីខ្ញុំរៀននោះបានបណ្ឌិតបាត់ហើយណាហើយពេលដែលយើងដោះតាហ្នឹងយើងគិតមើលទៅថាពេលដែលយើងដោះតាថាកុំតែក្តៅទេកុំអីយើងធ្វើកិច្ចការបានអញ្ចឹងយើងទៅទោះថ្ងៃដែរអ្នកក្តៅបាទដូច្នេះយើងអាចបានគិតពីវិធីដោះស្រាយរកជំរឿសដើម្បីដោះស្រាយទៅរកភាពជោគជ័យទេកាលណាយើងដោះស្រាយហើយគឺថាយើងបរាជ័យហើយបន្ទោសអ្នកដតីបន្ទោសស្ថានភាពបន្ទោសអ្វីទាំងអស់ដែលនៅជុំវិញខ្លួនហ្នឹងណាគាត់តែងតែថាណែកុំតែឯងកុំអីអញមិនអញ្ចឹងទេទីហោប្តីខ្លះគាត់បន្ទោសប្រពន្ធអញ្ចឹងកុំតែឯងកុំអីអញមិនអញ្ចឹងទេអញមិនខ្លាចជាមនុស្សផឹកទីផឹកអីអញ្ចឹងទេកុំតែឯងមិនចេះរៀបចំអីឲ្យក្នុងផ្ទះឲ្យល្អអញ្ចឹងទៅណាគាត់ចាប់ដើមបន្ទោសទៅលើគេហើយគាត់ថាគាត់ខ្លាចជាមនុស្សអាក្រក់ឬគាត់ខ្លាចជាមនុស្សពុករលួយឬគាត់ខ្លាចជាអីហ្នឹងដោយសារតែសង្គមដោយសារតែឯងអញ្ចឹងគាត់បន្ទោសទៅគេគាត់ទម្លាក់អត់តែលើគេហើយបើសិនជាជំងឺនឹងកើតឡើងគឺមនុស្សអត់អាចរកជោគជ័យបានទេព្រោះមនុស្សអត់មានចិត្តណាឬការគិតណាចង់កែខ្លួនឡើយតាក់ទងនឹងអនុសាសន៍ការព្យាបាលជំងឺហ្នឹងគឺយើងមើលទៅមានការដោះស្រាយមាននេះហ្នឹងគឺថាមាន3ស្ថានសំខាន់នៅក្នុងហ្នឹងបាទទី1យើងតែងតែមើលឃើញបញ្ញាខ្លួនឯងទៀតអញ្ចឹងយើងសូមឲ្យសូមអនុសាសន៍ថាសូមកុំឲ្យមើលឃើញខ្លួនយើងទៀតបញ្ញាយើងអន់ជាងគេអីពីព្រោះយើងមិនមែនជាមនុស្សមួយដែលកើតមកបាត់បង់សរីរាង្គឬកើតមកមិនគ្រប់លក្ខណៈនោះទេបាត់មនុស្សមិនគ្រប់លក្ខណៈប្រហែលជាមិនអាចស្ដាប់មេរៀននេះយល់ទេបាទហើយមួយទៀតសូមចងចាំថាអកប្បកិរិយានឹងវាពិសេសជាងបញ្ញាយើងអញ្ចឹងបើយ៉ាងហោចណាស់សូមរៀបចំអាកប្បកិរិយារបស់យើងនេះកុំឲ្យបន្ទោសកុំឲ្យដោះសារកុំឲ្យណែឆ្លាប់ការគិតរបស់យើងទៅនោះបានហើយមិនខ្វល់ថាបញ្ញាយើងនឹងខ្សោយប៉ុណ្ណាទេឲ្យតែយើងចាប់ដើមបោះបង់ចោលនៅអាព្យាបាលខ្លួនយើងពីជំងឺ3យ៉ាងទៅយើងអាចនឹងអាចរកជោគជ័យបានហើយសូមចងចាំមួយទៀតថាការគិតតែជាងការចងចាំកុំព្រួយបារម្ភរឿងថាខួរក្បាលអញរៀនក៏មិនចាំមិនសំខាន់រឿងចាំទេសូមបងប្អូនចាប់ដើមគិតពីរឿងការគិតវាសំខាន់ជាងការចងចាំព្រោះការចងចាំបើសិនជាបងប្អូនភ្លេចឬអស់លោកភ្លេចយើងអាចបើកសៀវភៅមើលបានយើងអាចយកកាសចូលមកគណនីគុណគូលេខអតៈអីយើងទៀងប្រើបានសម័យថ្មីនេះប៉ុន្តែសំខាន់បំផុតការគិតរបស់យើងទេដែលធំជាងការចងចាំជាពីគាត់ថាសូមអរគុណទៅដែលយើងឈឺប៉ុណ្ណឹងយើងនៅដើររួចហើយយើងនៅនិយាយបានយើងនៅធ្វើការបានណាប៉ុណ្ណឹងចាត់ទុកថាជាគុណតម្លៃឬក៏វិសេសសាលណាទៅហើយចុះអ្នកខ្លះដែលគ្នាមិនអាចធ្វើប៉ុណ្ណឹងបានផងតែវាពិបាកយ៉ាងណាហើយយើងមើលទៅថាអ្នកដែលជោគជ័យនោះអ្នកដែលឈឺតិចតួចនោះក៏ធ្លាប់មានឱកាសជោគជ័យដែរតកតងរឿងជំងឺនឹងដែរគឺខ្ញុំសូមជូនរឿងខ្លីមួយកាលពីសង្គមចាស់ហ្នឹងគឺមានបរិសម្នាក់គាត់ពិការជើងស្វិតជើងស្វិតដៃទាំងស្វិតដៃស្វិតជើងហើយគាត់
ត់គាត់សុំទៀនហើយគាត់សុំទៀនហើយគាត់វាសុំទៀនទៅទៅជួបបាទសុំទៀនវាច្រើនអង្គុយតាមចាំខ្នល់តាមអីជាមួយអ្នកលក់រីរងតាមកញ្ច្រែងតាមយ៉ាងឯហ្នឹងហើយដល់ពេលមួយហ្នឹងគឺថាគាត់បានទៅជួបជាមួយតាម្នាក់គាត់ម៉ដំរីសត្វបូរាណឆ្នាំអីនោះហើយបាទគាត់លក់សត្វបូរាណលក់អីហ្នឹងទៅដល់ពេលគាត់ជួបក្មេងដែលពីការស្វត្តដៃជើងហ្នឹងគាត់ថាឥឡូវក្មួយឯងយកឆ្នាំនេះផឹកចោះហើយអ៊ំប្រាប់រូបមន្តឆ្នាំហ្នឹងហើយបើក្មួយឯងផឹកជាហើយក្មួយឯងធ្វើឆ្នាំនឹងលក់ចោះហើយអ្នកក្រលក់ឲ្យថោកបំផុតឬមិនបាច់យកលុយក៏បានដែរប៉ិនបើលក់ឲ្យអ្នកមានលក់ឲ្យថ្លៃបំផុតតាមដែលអាចលក់បានអញ្ចឹងបរោះហ្នឹងក៏បានយកឆ្នាំនឹងមកដាំផឹកឲ្យគាត់ស្គាល់រូបមន្តឆ្នាំហ្នឹងទាំងអស់បន្ទាប់មកក៏បានជាពីជំងឺប៉ូលីយ៉ូហ្នឹងគឺសត្វស្វិតដៃជើងហ្នឹងទៅខ្ញុំមិនដឹងថាជំងឺប៉ូលីយ៉ូឬក៏ស្អីទេប៉ុន្តែវាស្វិតដៃជើងពីសម័យហ្នឹងហើយគាត់ក៏បានជាសះស្បើយទៅគាត់ក៏បានសំឆ្នាំនឹងលក់បាទតែរយៈពេលមួយឆ្នាំក្រោយមកគឺជនពិការហ្នឹងคลายទៅជាអ្នកមានមាសដេះជិះនៅពេលហ្នឹងហើយគាត់ទៅព្យាបាលដល់អូស្ត្រាលីដល់អាមេរិកដល់អីចឹងអ្នកជំងឺរបស់ហ្នឹងជំងឺតិចតួចគឺមិនមែនជាឧបសគ្គយើងទេជួនកាលយើងប្រឹងប្រែងរកវិធីព្យាបាលជំងឺអីហ្នឹងទៅអាចបែរទៅជាអ្នកចេះឆ្នាំស្អីមួយទៅអាចបានជោគជ័យពីហ្នឹងបាទនៅអាមេរិកហ្នឹងមានម្នាក់ដែរគឺគាត់ឈឺច្រើនឆ្នាំហើយគាត់តែមិនដឹងថារកស្អីបានគាត់ទៅរកទៅគាត់ទៅឃើញវិធីព្យាបាលដោយរលកអាចព្យាបាលមនុស្សបានដែរដល់អញ្ចឹងទៅគាត់បង្កើតទៅជាស្ថាប័នព្យាបាលមនុស្សដោយរលកហើយមាននារីម្នាក់ដែរគឺគាត់ជាស្លាប់ទឹកមួយចំហៀងខ្លួនគាត់មិនដឹងធ្វើម៉េចជាទីបំផុតគាត់ទៅព្យាបាលជាមួយនឹងគ្រូម្នាក់ដែលឲ្យខ្មុំតិចឲ្យក្រោយមកពេលដែលគាត់ខ្មុំតិចគាត់ជាគាត់ចាប់ដើមចិញ្ចឹមខ្មុំឲ្យคลายទៅជាអ្នកមើលជំងឺខាងស្ទឹកខាងអីហ្នឹងរហូតគាត់คลายទៅជាអ្នកមានអនុសាសន៍ចុងក្រោយមួយទៀតនេះខ្ញុំជម្រាបជូនថាកុំឲ្យដោះសារអីណាកុំឲ្យប្រាប់ថាខ្ញុំអត់មានពេលកុំឲ្យប្រាប់ថាខ្ញុំអត់មានលុយពីព្រោះបើថាអត់មានពេលខ្ញុំអត់ជឿទេព្រោះលោកមានពេល24ម៉ោងដូចថូមាស់អាឌីសិនដូចអ្នកប្រាជ្ញធ្វើប៉ារ៉ាម៉ាណូអាល់បឺតអង់ស្តែនដែរតាមានមួយខែ30ថ្ងៃដូចនេះហើយបាយមួយចំអែតគេងក្រែ2ម៉ែត្រដូចនេះទេដូច្នេះអត់មានអ្វីត្រូវដោះសារថាព្រោះតែអត់ពេលព្រោះតែអត់លុយពីអ្នកខ្លះក៏បានជោគជ័យដោយសារចាប់ដើមពីលុយដ៏តិចតួចនេះដែរណាដូច្នេះយើងមិនចាប់ដើមដោះសារវាទេគឺយើងពិតជាអាចនឹងរកជោគជ័យឃើញបាទថ្ងៃនេះខ្ញុំបាទនឹងបង្ហាញមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី11ចំពោះខ្លឹមសារសំខាន់របស់មេរៀនទី11នេះយ៉ាងណាខ្ញុំបាទនឹងបង្ហាញជូននៅលើដាខៀននេះបាទហើយសូមប្រិយមិត្តទាំងអស់តាមដានជាមួយនឹងយើងខ្ញុំបាទយើងនឹងទៅជួបពាក្យថ្មីមួយគឺបរិស្ថានដូច្នេះមេរៀនទី11ការប្រើប្រាស់បរិស្ថានដើម្បីបង្កើតបានជាភាពជោគជ័យយើងប្រើប្រាស់បរិស្ថានជំនាញខ្លួនដើម្បីបង្កើតជាភាពជោគជ័យផ្ទាល់ខ្លួនមួយបាទជាបន្តទៅនេះមុននឹងចូលទៅដល់មេរៀនទី11ខ្ញុំសូមសង្ខេបមេរៀនចាស់ពីមេរៀនទី1ទី2ទី3ទី4ទី5រហូតដល់មេរៀនទី10ចំណុចសំខាន់មានដូចតទៅបាទទី1ក្តីស្រមៃប្រកបដោយភាពច្នៃប្រឌិតទី2អំណាចនៃការជឿជាក់លើខ្លួនយើងថាយើងកើតមកដើម្បីជោគជ័យមេរៀនទី3គឺរូបមន្តបណ្ដេញនូវភាពភ័យខ្លាចចំណុចសំខាន់ទី4គឺការគិតឲ្យធំធំដើម្បីបង្កើតជាភាពជោគជ័យដ៏ធំមួយចំណុចទី5គឺការគិតបែបណាផ្លែផ្កាបែបនោះចំណុចទី6គឺជំងឺមួយចំនួនរបស់អ្នកបរាជ័យដូច្នេះខ្ញុំសូមបង្វែរអារម្មណ៍លោកអ្នកទៅទស្សនាមេរៀនទី11ថាមានខ្លឹមសារបែបណានោះគឺវាគ្មានកិត្តិយសនឹងធ្វើការបង្ហាញជូនការប្រើប្រាស់បរិស្ថានដើម្បីបង្កើតជាភាពជោគជ័យមានអត្ថន័យបែបណាលោកអ្នកនឹងបានទស្សនាជាមួយនឹងយើងខ្ញុំដូចតទៅរូបមន្តទី7នេះគឺយើងនិយាយអំពីបរិស្ថានសូមឲ្យយើងចេះប្រើប្រាស់បរិស្ថានដើម្បីឲ្យយើងរស់នៅបាទក្នុងរូបមន្តនេះគឺយើងនិយាយអំពីបរិស្ថានដែលយើងរស់នៅគឺយើងតែងតែជួបនឹងបរិស្ថានដ៏លំបាកលំបិនមួយចំនួនពេលខ្លះបរិស្ថាននៅជុំវិញនឹងទាញយើងទម្លាក់ខ្ញុំចង់និយាយថាពេលខ្លះបរិស្ថានដែលនៅជុំវិញរូបយើងរូបកាយយើងនឹងតែងតែទាញយើងទម្លាក់អំពីស្ថានភាពអស់នោះដូច្នេះនៅពេលខ្លះយើងមិនត្រូវឲ្យស្ថានភាពនោះទាញយើងទម្លាក់ទេព្រោះបរិស្ថានជុំវិញនោះទាញយើងទម្លាក់បានទេយើងកំពុងតែរស់នៅក្នុងបរិស្ថានមួយដែលពោពេញទៅដោយសង្គមមួយដែលមានកលាញ់ខ្លះគេថាអាចថានៅក្នុងសង្គមខ្មែរយើងគឺថាមានអំពើពុករលួយច្រើនមានថាស្ថានភាពកេងប្រវ័ញ្ចផ្សេងៗច្រើនណាហើយដល់ពេលយើងថាឯងខ្ញុំចង់ធ្វើល្អអ្នកដទៃទៀតថាឯងធ្វើចឹងវាមិនកើតទេធ្វើល្អតែឯងទៅនៅមួយគេមិនបានគេដាក់ទានជាងលើហើយណាបើមិនជាយើងស្ដាប់អញ្ចឹងមានន័យថាយើងត្រូវតែសម្របខ្លួនតាមគេ
េហើយត្រូវតែធ្វើឲ្យដូចគេហើយប៉ុន្តែមកដល់ពេលនេះខ្ញុំនៅតែជឿថាយើងអត់ជាប់កាតព្វកិច្ចត្រូវធ្វើអ្វីអ្វីតាមបរិស្ថានហើយយើងក៏មិនជាប់កាតព្វកិច្ចធ្វើអ្វីអ្វីតាមអ្នកដទៃប្រាប់យើងឬក៏អ្នកដទៃនោះបន្លាចយើងដែរនេះយើងធ្វើអ្វីអ្វីទៅតាមចេតនាតាមគំនិតរបស់យើងហើយកុំឲ្យយើងចាប់ផ្ដើមឃើញថាអញ្ចឹងហើយយើងមិនគិតរកវិធីដោះស្រាយនឹងថាខ្ញុំព្យាយាមដោះស្រាយរឿងបរិស្ថានទាំងឡាយដែលគេជំនះហើយគេព្យាយាមបន្តិចបង្អាក់យើងមិនឲ្យយើងធ្វើការទេបាទនេះគឺជាដំណោះស្រាយតកតងរឿងបរិស្ថានហើយតកតងរឿងបរិស្ថាននេះដែរមិនមែននិយាយអញ្ចឹងហើយគឺយើងត្រូវតែធ្វើអីរឿងស្អឹងនោះទេអ្នកខ្លះគេថាដេចូលស្ទឹងត្រូវតាមបត់អាចុះបើស្ទឹងនឹងវានាំទៅរកកន្លែងលងជ្រៅឲ្យទឹកគួចបត់ទៅដែរឬយ៉ាងម៉េចបត់ទេខ្ញុំចតទូកទៅនឹងខ្ញុំដើរទៅកាត់យើងមិនមែនមានផ្លូវតែផ្លូវតាមស្ទឹងនឹងមួយឯណានិយាយអញ្ចឹងមិនមែនមានន័យថាយើងចោះទៅទិសដីនឹងទេចោះខ្ញុំចង់និយាយថាយើងមានជំរើសឲ្យតែយើងមានការគិតបើតែនេះយើងដឹងថាបត់នឹងវាធ្លាក់ក្លុកទៅរត់ទៅគួចអញ្ចឹងគេត្រូវជៀសអាកន្លែងបត់នឹងឬក៏យើងត្រូវដើរឲ្យផុតពីអាកន្លែងនោះទៅគេនិយាយរឿងការរត់ប្រណាំងមួយបាទការប្រណាំងឡើងទៅលើបកគោដងគោមួយបាទគេចាប់ដើមឲ្យមនុស្សមួយក្រុមដើម្បីប្រណាំងគ្នាឡើងទៅលើសសរដងគោដ៏ខ្ពស់មួយហើយគេចាប់ដើមដំណើរការទៅហើយមានអ្នកក្រុមនៅចូលមើលយ៉ាងច្រើនហើយដល់ពេលគេចាប់ដើមឡើងហើយបកគោសសរដែលគេដាក់ឡើងហ្នឹងគឺថាមានរអិលផងអីផងណាគឺថាឡើងមិនទៅតែមិនរួចហើយចាំថ្ងៃក្តៅទៀតអញ្ចឹងមនុស្ស7 8នាក់ដែលគេជ្រើសរើសចាប់ចម្រាញ់ចេញមកអស់ហើយ7 8នាក់គេយកមកសាក់លបងឡើងហ្នឹងហើយអ្នកណាឡើងដែលដល់កំពូលមុនគេណាអ្នកនោះនឹងខ្លាយទៅជាអ្នកជោគជ័យបាទពេលអញ្ចឹងគេឲ្យឡើងគេចាប់ដើមរាប់1 2 3ឡើងអញ្ចឹងក៏ឡើងផ្លែឡើងទៅចាប់ល្អិលឡើងទៅដូចជាពិបាកមែនទែនអញ្ចឹងអ្នកមើលនេះគឺចាប់ដើមលាន់មកដែរអ្នកមើលគេថាអូគ្មានណាឡើងបាននេះគឺមិនដែរណាឡើងរួចទេល្អិលយ៉ាងហ្នឹងលៀបផ្លាញ់លៀបព្រេងអីល្អិលណាដល់ឡើងរួចបាទអស់ម្នាក់ណាខ្លះឡើងបានខ្ពស់ដល់លឺគេថាទៅវាមួយទេគ្មានណាឡើងដល់ទេកំពូលណានេះហ្នឹងទៅវាមួយទេទៅវាមួយទេម្នាក់នាំគ្នាស្រែកម្នាក់លឺម្នាក់ស្រែកអញ្ចឹងម្នាក់ទៀតក៏ថាអូទៅមួយអញ្ចឹងអ្នកប្រមាណទៀតឡើងបានរៀងខ្ពស់តិចហើយហ្នឹងក៏ត្រូវបង្អើករបូតដៃមកវិញរੂដល់ដៃអស់ហើយទីបំផុតមានតែម្នាក់គាត់ឡើងទៅដល់លឺចុះគាត់ឡើងយឺតទៅធ្លាក់ច្រើនដងដែរគេចាប់ថាម៉េចក៏ថាទៅគាត់ឡើងធ្លាក់ដែរប៉ុន្តែគាត់យូរគាត់ប្រឹងទីបំផុតអាដៃអាប្រេងអាខ្វាញ់ហ្នឹងវាយូរល្អលមកច្រើនចេះតែផ្អានតែម្ដងតែដល់យូរទៅគាត់ឡើងដល់សម្រាប់ជោគជ័យគេហូរវិជ្រាវលាន់ហើយតែអញ្ចឹងគាត់គេឲ្យគាត់ចុះមកវិញគេឲ្យគាត់ចុះមកវិញគេសួរគាត់ថាអូនម៉េចបានជាណៃអាចឡើងបានជោគជ័យរហូតដល់កពូលបានគេសួរគាត់ប្រមាណគាត់ឆ្លើយថាម៉េចបាទថាម៉េចខ្ញុំម្ដងទៀតបងស្ដាប់អត់ឮថាអូនឯងត្រឹងយ៉ាងម៉េចបានទៅបានបោះវិសោធន៍អូនរបៀបម៉េចបានត្រឹងទៅបានបាទខ្ញុំនិយាយម្ដងទៀតខ្ញុំដាប់អត់បានទីបំផុតគេដឹងថាអ្នកដែលឡើងទៅដល់លើចុងនោះគឺជាមនុស្សខ្លាំងដោយសារតែគាត់មិនបានឮតែអ្នកជុំវិញខ្លួនគាត់ស្រែកថាទៅមិនរួចឡើងវាមិនកើតមានអ្នកណាអាចទៅបានដោយសារតែគាត់អត់ឮពួកនឹងនិយាយអញ្ចឹងបានគាត់ឡើងទៅរួចក្នុងនឹងដែរតកតងនឹងការគ្រប់គ្រងការប្រើប្រាស់បរិស្ថានរូបមន្តទី7ហ្នឹងគឺយើងមានចំណងជើងថាប្រើប្រាស់បរិស្ថានជាទីនទៅរកជោគជ័យដូច្នេះសូមចេះប្រើប្រាស់បរិស្ថានជាទីនទៅរកជោគជ័យប៉ុន្តែមិនឲ្យយើងនឹងធ្វើអីទៅតាមតែបរិស្ថានបត់បែនយើងនោះទេសូមឲ្យយើងចេះរៀបចំខ្លួនសូមឲ្យយើងចេះប្រើប្រាស់បរិស្ថានហ្នឹងទៅរកភាពជោគជ័យដែរដូចជាយើងមើលបច្ចុប្បន្ននេះគឺថាមានបញ្ហារឿងបរិស្ថានគឺសង្គមខ្មែរយើងមានបញ្ហារឿងដីធ្លីរឿងការរំលោភលើដីគេពីវិទ្យាអីច្រើនណាស់ហើយនេះជាបរិស្ថានដ៏អាប់អួរមួយនៅក្នុងសង្គមប្រទេសជាតិយើងហើយអញ្ចឹងបើមានអង្គការឬសមាគមទាំងឡាយណាដែលចេះយកបញ្ហារបស់មនុស្សទាំងឡាយនេះយកមកពិសាដោះស្រាយគ្នាបង្កើតឲ្យមានវេទិការឿងដីធ្លីដោះស្រាយគ្នាឬក៏បង្កើតឲ្យមានកម្មវិធីយុតិធម៌រឿងដីធ្លីអញ្ចឹងទៅគឺនោះគឺវានាំមកជោគជ័យហើយខ្ញុំចង់និយាយអញ្ចឹងសូមប្រើប្រាស់បរិស្ថានហ្នឹងដើម្បីធ្វើឲ្យយើងក្លាយទៅជាមនុស្សជោគជ័យប៉ុន្តែខ្ញុំសូមស្ដាំផ្ញើថាកុំឲ្យយកបរិស្ថានហ្នឹងមកប្រើប្រាស់ដោយមិនចេះរកការពិតណាសម្រាប់ការពិតឲ្យច្បាស់លាស់ដោយមេរៀនយើងនៅពីភាពពីមុនមកហើយថានៅក្នុង personal thought analysis ការរកឲ្យឃើញការពិតមុនយើងធ្វើអីនោះវាថាយើងត្រូវរកការពិតយើងមិនអាចនិយាយថាព្រំដែនខ្មែរយើងបាត់ប៉ុណ្ណេះគីឡូម៉ែត្រប៉ុណ្ណោះគីឡូម៉ែត្រនៅពេលដែលយើងនៅឯភ្នំពេញហើយព្រំដែនគេគ
ពីគេរិះដើម្បីធ្វើការតស៊ូមតិនឹងបានហើយហើយខ្ញុំជឿថារីរដ្ឋាភិបាលក៏ពិចារណាទៅលើការតស៊ូមតិដល់ត្រឹមត្រូវនឹងយុទ្ធសាស្ត្ររបស់ជារិះដែរថ្ងៃនេះខ្ញុំបាទសូមបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី12ចំពោះចំណុចសំខាន់នៅក្នុងខ្លឹមសារមេរៀននេះខ្ញុំនឹងបង្ហាញជូនអំពីការបង្កើតនៅអាកប្បកិរិយាសម្រាប់មហាជោគជ័យក្នុងជីវិត សម្រាប់ខ្លឹមសារពុស្តារសូមអញ្ជើញលោកអ្នកទស្សនាការបកស្រាយតរបស់វាគ្មិនកិត្តិយសគឺលោកគង់ផារិតសូមអញ្ជើញទស្សនាជាមួយយើងខ្ញុំដូចតទៅ នៅក្នុងនេះយើងបានសិក្សាមើលទៅតាមការសិក្សាស្រាវជ្រាវមកទៅយើងឃើញថាមនុស្សយើងកើតមកគឺល្អទេក្នុងមេរៀនទី1យើងទទួលស្គាល់ថាល្អប៉ុន្តែអ្វីដែលយើងទទួលបានការយល់ដឹងជាទូទៅនៅក្នុងភូមិមួយហើយយើងសង្គមខ្មែរយើងយល់ដឹងថាវត្តគឺជាទីកន្លែងមួយពិសេសអ្នកណាចូលក្នុងវត្តត្រូវដោះមួកនេះគឺជាការយល់ដឹងហើយបង្កើតឲ្យមានជាជំនឿតែបំបាក់រេបាបអញ្ចឹងតែអញ្ចឹងទៅវាមានការយល់ដឹងហើយជំនឿនឹងកើតឡើងតែលើជំនឿកើ
ដែលវាការអនុវត្តយូរទៅវាបង្កើតទៅជាចរិតលក្ខណៈចរិតលក្ខណៈនេះហើយដែលវាការអនុវត្តយូរទៅវាបង្កើតទៅជាការប្រព្រឹត្តចរិតលក្ខណៈនឹងវាទៅជាការប្រព្រឹត្តបិហេវៀរប្រចាំថ្ងៃទៅជាការប្រព្រឹត្តការប្រព្រឹត្តជាទៀងទាត់ចឹងតែម្ដងហើយការប្រព្រឹត្តនោះហើយដែលជាការកំណត់នៅវាសនារបស់យើងបាទតកតងនឹងកន្លែងហ្នឹងគាត់តែចាយើងជារៀបដើមគាត់និយាយថាមានអនាគតអ្នកដតីការលើកទឹកចិត្តអីនោះឯងបានកើតចេញមកជាហៅថាអកប្បកិរិយាក
ល្អប្រសើរទេគឺអ្នកដតីនឹងចាប់ដើមមើលដូចយើងចឹងខ្ញុំឲ្យឧទាហរណ៍យ៉ាងខ្លីបើសិនជាយើងទៅមុខវាំងមកទលេហើយយើងញ៉ាំអីទៅហើយយើងបោះសម្រាមនឹងចោលចឹងទៅអញ្ចឹងអ្នកដតីដែលមើលឃើញក៏គេបោះចោលចឹងដូចគ្នាទៅគេបោះដែរអញបោះដែរទៅអានឹងវាចឹងណាឲ្យគេពុកលុយគ្រប់គ្នាអញមិនពុកអីទេគេអានឹងវាចឹងអញ្ចឹងស៊ីស្តាមនឹងវាទៅជាខារ៉ាប់ទៅជាខូចទាំងអស់ហើយបើសិនជាយើងចាប់ដើមពីខ្លួនឯងមួយទៅធ្វើម៉េចឲ្យរៀបចំខ្លួនឲ្យបានល្អពីខ្លួនឯងមួយទៅណាឧទាហរណ៍យើងទៅលេងមាត់ទលេយើងញ៉ាំអីដែរប៉ុន្តែយើងចាប់ដើមបាច់ទៅស្រីឲ្យអ្នកណាថាណាទេតែយើងញ៉ាំខ្លួនឯងហ្នឹងធ្វើម៉េចយើងចាប់ដើមញ៉ាំហើយយើងដាក់ថង់យកទៅដាក់ធុងវិញ្ញាណអីទៅតែអញ្ចឹងអ្នកដតីគាត់ចាប់ដើមឃើញម្នាក់ទៀតហ្នឹងធ្វើដូចគេយើងក៏ធ្វើអីបោះចោលអញ្ចឹងវាអត់តំតែអញ្ចឹងទៅគាត់យូរទៅសង្គមយើងឬកន្លែងយើងហ្នឹងវាអាចនឹងល្អប្រសើរហើយខ្ញុំសូមជំរាបយ៉ាងខ្លីថាសូមឲ្យយើងចាប់ដើមខ្លួនយើងទៅមុនគឺថានៅពេលដែលយើងធ្វើកិច្ចការជាមួយអ្នកដតីអ្នកអីហ្នឹងគឺចាប់ដើមពីខ្លួនយើងទៅទីហោថាបើយើងនិយាយជាមួយបុគ្គលណាមួយសូមយើងនិយាយបើសិនជានិយាយឈ្មោះគឺសូមឲ្យចាំឈ្មោះបាទរៀនចាំឈ្មោះមនុស្សនោះឲ្យចាំឈ្មោះតែម្ដងកាលណាយើងនិយាយគេចាំឈ្មោះគឺបង្ហាញពីការយកចិត្តទុកដាក់យើងចំពោះគេបាទបើយើងនិយាយគេអូលោកនេះលោកនោះគឺយើងបង្ហាញថាយើងមិនយកចិត្តទុកដាក់គេគេក៏មិនយកចិត្តទុកដាក់នឹងយើងវិញបាទនេះតាមអនុសាសន៍របស់លោកដេវីតហើយសូមរិះគន់ខ្លួនឯងស្ថាបនាខ្លួនឯងនៅចំណុចដែលខ្លួនឯងធ្វើអ្វីមិនទៅបានល្អប្រសើរហ្នឹងសូមយើងរៀបចំអាកប្បកិរិយាយើងឲ្យល្អឡើងវិញដោយយើងបណ្ដោះនៅគុណតម្លៃឬគុណធម៌ឲ្យคลายទៅជាមនុស្សដែលចាប់អារម្មណ៍អ្នកដទៃហើយគិតគូរជួយអ្នកដទៃនិងសែកគប់បាទកន្លែងហ្នឹងគឺសំខាន់សែកគប់ជាមួយអ្នកណាដែលនាំយើងឲ្យទៅរកភាពឬស្វាសូមឲ្យយើងងាកទៅសែកគប់ជាមួយនឹងបុគ្គលដែលនាំយើងទៅរកភាពមហន្តរាយកន្លែងនេះព្រះពុទ្ធក៏បាននិយាយខណៈគឺថាបើចង់ឲ្យបានទៅជាអ្នកប្រាជ្ញត្រូវសែកគប់ជាមួយបណ្ឌិតហើយណាអានឹងជាពាក្យឃ្លាមួយយ៉ាងសំខាន់ហើយយើងអាចនិយាយថាអ្នកសែកគប់ពីលអន្តរាយវិទ្យហើយសែកគប់បណ្ឌិតនឹងខ្លាយជាអ្នកប្រាជ្ញខ្ញុំអាចបង្កើតពាក្យមួយដែលខ្ញុំតែងណែនាំកូនចៅអញ្ចឹងធ្វើម៉េចអប់រំកាយអប់រំកូនចៅដើម្បីឲ្យយើងសែកគប់ឲ្យបានល្អប្រសើរឡើងនេះតកតងនឹងការរៀបចំអាកប្បកិរិយានឹងបាទខាងការសែកគប់វិញយ៉ាងជាដើមហើយបន្តទៅទៀតគឺយើងថាសូមឲ្យមានការស្មោះត្រង់នៅកន្លែងការងារហើយព្យាយាមនឹងធ្វើអ្វីៗជួយអ្នកដទៃនៅក្នុងជីវិតស្មោះត្រង់នឹងកុំឲ្យឱកាសបាទកុំឲ្យឱកាសយើងបាត់បង់ក្នុងការលើកសរសើរអ្នកដទៃបាទក្នុងការសរសើរអ្នកដទៃឬក៏អបអរចំពោះអ្នកដទៃដែលបានជួយគេឬក៏សូមសម្ដែងនៅការអាណិតអាសូរទុកព្រួយចំពោះអ្នកដទៃដែលទទួលនៅការទុកសោកអ្វីមួយនោះនេះជាការរៀបចំអាកប្បកិរិយារបស់យើងដើម្បីឲ្យអ្នកដទៃនឹងគឺរាប់អានយើងដែរជំរាបសួរប្រិយមិត្តខ្ញុំបាទសូមបង្ហាញជូននៃរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី13ចំពោះខ្លឹមសារសំខាន់នៅក្នុងមេរៀននេះគឺរូបមន្តដើម្បីคลายខ្លួនជាអ្នកមគ្គុទ្ទេសដ៏ឆ្នើមបាទទីនេះផងដែរគឺព្រះបរមរតនកោដ្ឋរបស់ព្រះវររាជបិតាជាតិដែលជាអ្នកមគ្គុទ្ទេសដ៏ឆ្នើមរបស់កម្ពុជាបាទសូមអញ្ជើញទស្សនាមេរៀនដូចតទៅពេលដែលយើងសិក្សាវគ្គវិទ្យាសាស្ត្រជោគជ័យបុគ្គលនៅកន្លែងខ្ញុំគឺថាខ្ញុំឲ្យសិក្ខាកាមទាំងអស់ដើរតួជាអ្នកឃោសនាឧទាហរណ៍ថាបើគាត់ចង់ធ្វើជាឧទាហរណ៍ថាគាត់ជាថ្នាក់ដឹកនាំអ្វីមួយគណៈបកនយោបាយឬក៏អ្នកដឹកនាំ NGO ឬក៏អ្នកដឹកនាំសហជីពអីជាដើមហ្នឹងតើគាត់មានវិធីរបៀបដែលគាត់ធ្វើកិច្ចការជាមួយមនុស្សយ៉ាងម៉េចដើម្បីឲ្យមនុស្សហ្នឹងមានការគ្រប់គ្រងគាត់អញ្ចឹងភាគច្រើន concept ដែលយើងឃើញពេលដែលពួកគេចុះទៅគឺគាត់អត់ទៅសួរនាំប្រជាជនទេគាត់ចុះទៅទីហោគាត់របៀបដែលគាត់ធ្វើគឺគាត់ឡើងមកគាត់រៀបចំមកបើនិយាយពីខាងគណៈបកវិញគេទៅថាបើគាត់ជាប់គាត់ធ្វើសាលាឲ្យគាត់ធ្វើខ្នល់ឲ្យគាត់ធ្វើតារាសាស្ត្រគាត់ធ្វើនេះគាត់ធ្វើនោះអីអញ្ចឹងហើយខាង NGO អញ្ចឹងទៅក៏គាត់ចុះទៅអ្នកខ្លះដែលសិក្ខាកាមដែលមករៀនហ្នឹងដែលមិនយល់ដឹងហ្នឹងក៏គាត់ចាប់ដើមមានដែរគាត់ទៅថាបងប្អូននេះខ្ញុំមកពីអង្គការនេះអង្គការនោះអីអញ្ចឹងចុះមកជួបបងប្អូនចង់ជួយបងប្អូនអីអញ្ចឹងទៅណាគាត់ចាប់ដើមទៅបង្កើតជាពឹងផ្អែកពីវិជ្ជារៀនហ្នឹងឲ្យមកពឹងអង្គការជាជាងឲ្យគាត់ចេះចងក្រងឬធ្វើកិច្ចការអីខ្លួនឯងមួយចំនួនពេលខ្លះបាទហើយខាងសហជីពអញ្ចឹងដែរពេលនេះគាត់ចុះទៅខ្ញុំឲ្យគាត់ដើរទូទៅគឺថាគាត់ចុះទៅអញ្ចឹងបញ្យលប្រាប់កម្មករថាអញ្ចេះមួយចេះមួយគាត់សហជីពគាត់ធ្វើបានជោគជ័យគាត់ទៀមទានេះគាត់ទៀមទានោះបាទពេលលេងចប់ខ្ញុំអត់ទាន់ឆ្លើយថាម៉េចទេខ្ញុំនិយាយរឿងមួយកាលពីប្រវត្តិសាស្ត្រពិតគឺរឿងពិតហ្មងដែលខ្ញុំបានទៅនៅទស្សនកិច្ចនៅសហរដ្ឋអាមេរិកខ្ញុំចូលមើលនៅស្រមន្ទីរប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកហ្នឹងខ្ញុំឃើញរូបប្រពន្ធរ៉ូសវ៉ាលគាត់ចុះដើរជួបប្រជារាស្ត្រហើយគាត់ឲ្យប្រជារាស្ត្រសរសេរលិខិតមកគាត់គាត់រើសមនុស្សប្រហែល4-5នាក់ដើម្បីមើលសម្បត្តិហ្នឹង
ជួយប្តីគាត់ឲ្យបានជាប់ឆ្នោតបួនអាណត្តិហ្នឹងហេតុអីបានគាត់ជាប់បានបួនអាណត្តិបានដោយសារគាត់រៀបចំយុទ្ធសាស្ត្រមួយគឺមិនមែនជាយុទ្ធសាស្ត្រក្នុងការឃោសនាទេប៉ុន្តែគឺជាយុទ្ធសាស្ត្រស្ដាប់មតិរបស់ប្រជារាស្ត្រគឺគាត់ឲ្យប្រជារាស្ត្រគាត់បើកប្រអប់សម្បត្តិឲ្យគាត់ឲ្យប្រជារាស្ត្រហ្នឹងទៅសេសម្បត្តិមកអ្នកណាដែលមានការកាតទុកមិនសុខចិត្តរឿងការបាត់បង់ដីធ្លីឬក៏មានបញ្ហាតែអីហ្នឹង
ជាន់កេងប្រវ័ញ្ចពីមន្ត្រីមូលដ្ឋានឬក៏អំពើកេងប្រវ័ញ្ចពីឈ្មួញទុច្ចរិតអីជាដើមហ្នឹងកើតឡើងនៅកន្លែងណាការបាត់បង់ផលនេសាទអីកន្លែងណាហ្នឹងគឺថាគាត់ដឹងទាំងអស់ប្រព័ន្ធរដ្ឋសវាលហ្នឹងបានគាត់ដាក់បញ្ហាហ្នឹងទៅតាមផ្នែកមួយនីមួយទៅហើយបន្ទាប់មកគាត់យកទៅឲ្យប្តីគាត់គាត់ថាបងឯងមើលឥឡូវប្រជាជននៅម្ដុំនេះផ្នែកនេះផ្នែកនេះមានចេះទុកលំបាករបស់បងប្អូនយើងចេះចេះអញ្ចឹងបើសិនជាបងចូលប្រធានប្តីបងឃោសនាបងមើលបញ្ហាហ្នឹងទៅបងព្យាយាមដោះស្រាយបញ្ហាហ្នឹងឲ្យវិជារិះអញ្ចឹងហើយដល់អញ្ចឹងទៅបើគាត់បានព័ត៌មានអញ្ចឹងប្តីគាត់ក៏បានព័ត៌មានដែលប្រមូលបានទាំងអស់ស្ដាប់ពីរិះមកហ្នឹងស្ដាប់តែគាត់រៀបចំយុទ្ធនាការឃោសនាគាត់និយាយចំហ្មងគាត់និយាយចំឧទាហរណ៍ថាអ្នកគុំស្រុកឧទាហរណ៍ថាស្រុកកំពង់ឆ្នាំងខ្ញុំដឹងរឿងដីឡូតណេះៗឡូនេសាតណេះៗដែលគេយកយាយចឹងពេលខ្ញុំជាប់ជាប្រធានប្តីគឺខ្ញុំនឹងដោះស្រាយអានឹងប្រគល់ឲ្យរិះវិញអីចឹងទៅឧទាហរណ៍ណាដល់ពេលគាត់និយាយទៅចំវាត្រូវសាច់រឿងដែលប្រជារាស្ត្រត្រូវការដោះស្រាយពេលហ្នឹងគាត់ជាប់ឆ្នោតដល់ទៅ4អាណត្តិពេលហ្នឹងសខាកម្មគាត់ឆ្លោះបញ្ចាំងឃើញថាអ្វីដែលគាត់ធ្វើគឺគាត់អត់បានសួររះទេអ្នកនយោបាយខ្លះហ្នឹងក៏អត់បានសួររះដែរចាប់ដានចុះទៅយកអង្គយកកម៉ាយកស្រងទៅចែកដោយមិនបានដឹងពីសុខទុក្ខរះឲ្យពិតប្រាកដថាតើតម្រូវការរះពិតប្រាកដនោះស្អីទេឯកំណត់ដែលអ្នកជោគជ័យដែលមានភាពឈ្នះឆ្នោតយូរអង្វែងហ្នឹងគឺគេស្ដាប់សម្លេងពីរាជមកវិញណាគេមានរងមធ្យោបាយយកព័ត៌មានត្រឡប់ហើយបើយើងសម័យឥឡូវនេះគឺថាជ្រឿនណាលោកអាឡិចគឺថាយើងមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនដោយវិទ្យុអូស្ត្រាលីដោយជាវិទ្យុអេស៊ីសេរីវិទ្យុសម័យអាមេរិកអីជាដើមហ្នឹងហើយនឹងកាសែតមួយចំនួនដែលនៅក្នុងស្រុកហ្នឹងអាចជាព័ត៌មានដែលល្មមអ្នកនយោបាយធំៗហ្នឹងអាចប្រើប្រាស់បានក្នុងយុទ្ធនាការឃោសនាដែរហើយយើងមើលទៅឃើញថាបើយើងចង់ដឹកនាំឬក៏ចង់ធ្វើអ្វីមួយដើម្បីខ្លាចអ្នកដឹកនាំនោះយើងសូមឲ្យមើលអ្វីៗតាមភ្នែករបស់មនុស្សដែលយើងចង់ដឹកនាំមិនមែនមើលតាមភ្នែកយើងទេសូមមើលតាមភ្នែកគេយើងមិនអាចទៅដឹកនាំគេដោយយើងធ្វើអីខុសពីចិត្តគេទេហើយតាមសាច់រឿងហ្នឹងយើងមើលឃើញដែរថាអ្នកដែលដឹកនាំកន្លងមកដែលធ្វើបដិវត្តអីបានជោគជ័យហ្នឹងគឺសិតតែបានត្រូវរូបមន្តនឹងទាំងអស់គឺរូបមន្តមើលតាមភ្នែកអ្នកដទៃមិនមែនមើលតាមភ្នែកឯងទេទោះបីអ្នកដែលខ្លាចទៅជាអ្នកជោគជ័យក្នុងការធ្វើបដិវត្តរំដោះទេជាឬក៏អ្នកដែលធ្វើកុម្មុយនីសធ្វើអីនឹងធ្វើសហជីពធ្វើអីពីដំបូងមកទាំងលេនីនទាំងម៉ាក់អង់គ្លេសអីហ្នឹងគឺខ្ញុំមើលប្រវត្តិសាស្ត្រទៅគឺអ្នកអស់ហ្នឹងសិតតែធ្វើតាមគំនិតដោយរូបមន្តនេះទាំងអស់ពួកអ្នកធ្វើ business ធ្វើអ្នកលក់ដូរធ្វើអីហ្នឹងក៏សិតតែមើលតាមភ្នែកគេដែរបើសិនជាអត់បានធ្វើតាមហ្នឹងគឺមិនបានជោគជ័យទេខ្ញុំឧទាហរណ៍ខ្ញុំបង្ហាញហាងមួយចាស់នៅចិត្តយើងនេះចិត្តកន្លែងខ្ញុំធ្វើការដែរនៅចិត្តមានឯករាជ្យនេះហើយថ្ងៃមួយខ្ញុំទៅញ៉ាំបាយហាងនៅគាត់ហ្នឹងណាហើយខ្ញុំសួរគាត់ទៅគាត់ថាគាត់ធ្វើហាងបើហាងចង់ដួលរលំម្ដងហើយប៉ុន្តែគាត់ចាប់ផ្ដើមសួរមតិយោបល់ពីប្រជារាស្ត្រហើយគាត់សួរមតិយោបល់ពីចុងភៅទៅគាត់ចាប់ផ្ដើមភ្លក់សម្លភ្លក់មហោភ្លក់កន្ទាវដែលនៅសល់ពីភ្ញៀវថាតើកន្ទាវគាត់វាផ្អែមពេកឯត្រៃពេកបានភ្ញៀវញ៉ាំអស់វាមកពីមិនឆ្ងាញ់ហើយបានគេមិនញ៉ាំមិនញ៉ាំអស់នេះជើងកាអញ្ចឹងតាមរយៈដែលគាត់មើលតាមភ្នែករបស់ភ្ញៀវមើលតាមទឹកចិត្តរបស់ភ្ញៀវនឹងធ្វើឲ្យគាត់ខ្លាយទៅជាហាងមួយដែលជោគជ័យឥឡូវហ្នឹងរកតតុករកតកៅអីហ្នឹងទទួលភ្ញៀវអត់បានពងភ័យថាពេលភ្ញៀវមកអញ្ចឹងថាបងឯងបើកឡានដើរលេងមកជុំទៅណាមកវិញបាទខ្ញុំរៀបតុកឲ្យឥឡូវក៏ពងវិញតែតែអញ្ចឹងបាទហើយដល់ខ្ញុំទៅសួរគាត់គាត់ខ្ញុំទៅញ៉ាំកន្លែងគាត់ទៅគាត់គ្នាទៅខ្ញុំសួរថាមានអាចជួបនឹងបរាជ័យហ្នឹងថាគាត់ពីនឹងបរាជ័យគាត់រូបរៀបនឹងបិទហាងរត់ចោលហាងណាបើជាប់ដីនឹងជួលគេកងប្រាគេវែងទេអញ្ចឹងមកគាត់ចាប់ដើមរមមើលទៅគាត់ឃើញថាគាត់ត្រូវតែភ្លក់សម្លភ្លក់មហូបដែលនៅសល់លើចានដែលភ្ញៀវមិនញ៉ាំដោយសារអីអាខ្លះវាប្រៃពេកអាខ្លះវាជូរពេកអាខ្លះវាផ្អែមពេកអញ្ចឹងគាត់ចាប់ដើមស្គាល់មុខជើងថាភ្ញៀវណាមកដែលចូលចិត្តផ្អែមភ្ញៀវណាមកដែលចូលចិត្តរៀងជូរភ្ញៀវណាចូលចិត្តរៀងប្រៃអញ្ចឹងទៅគាត់ចាប់ដើមរៀបចំស្គាល់ញៀវផងហើយគាត់រៀបចំមើលតាមភ្នែករបស់ញៀវផងពេលហ្នឹងគឺថាញៀវចាប់ដើមជឿទុកចិត្តលើហាងគាត់អញ្ចឹងសុខចិត្តចាំអង្គុយចាំក៏បានណាបាទហើយគាត់រងទៅបើកកន្លែងហាង2-3កន្លែងទៀត
ជាតងនឹងរូបមន្តដើម្បីខ្លាយជាអ្នកជោគជ័យអ្នកដឹកនាំដែលជោគជ័យហ្នឹងគឺថាយើងទី1សូមសិក្សាចិត្តគំនិតមនុស្សដែលអ្នកចង់មានឥទ្ធិពលទៅលើសិក្សាចិត្តគំនិតរបស់គេហ្នឹងថាចិត្តគំនិតរបស់គេហ្នឹងមានលំអៀងទៅខាងណាហើយយើងចាប់ដើមរកព័ត៌មានប្រមាណប្រមូលព័ត៌មានហើយចាប់ដើមប្រើមធ្យោបាយភាសាឬក៏អប់រំទៅតាមការពេញចិត្តរបស់គេឬក៏រៀបចំយុទ្ធសាស្ត្រដោះស្រាយនៅតម្រូវការរបស់ជាប្រវត្តិហ្នឹងទៅនោ
ហើយរោវិជារិះឲ្យឃើញមកហើយចាប់ដើមចងក្រងដោះស្រាយបញ្ហាអស់ហ្នឹងទៅកុំឲ្យតែចងក្រងគ្នារៀបចំកងទ័ពអាវុធខុសច្បាប់អានឹងខ្ញុំអត់ទានទេអានឹងរឿងចប់គុកចប់ច្បាប់អានឹងរឿងយើងតើទៅរៀបចំយ៉ាងប៉ុន្តែបើថាយើងធ្វើការអីដែលច្បាប់អនុញ្ញាតយើងចងក្រងគ្នារៀបចំដោះស្រាយបញ្ហារួមគ្នាដែលវិជារិះគ្រប់គ្រងហ្នឹងយើងខ្លាចជាអ្នកដឹកនាំភូមិដឹកនាំឃុំដឹកនាំអីចឹងមក ហើយអនុសាសន៍ទី2គឺចង់ជម្រាបថាអនុវត្តគោលការណ៍ជាមនុស្សហ្នឹងគឺថាបើសិនជាអ្នកត្រូវដោះស្រាយបញ្ហាអ្វីផ្សេងៗហ្នឹងសូមគិតមុនថាតើមនុស្សគេដោះស្រាយបែបហ្នឹងណាមនុស្សតើគេដោះស្រាយបែបហ្នឹងគេទទួលយកបានអត់ណាកុំឲ្យចាត់ទុកថាគេជាមនុស្សឆោតមនុស្សល្ងង់នោះមិនមែនគេល្ងង់ទេណាបើយើងប្រកាន់ចំហបាទបើយើងប្រកាន់ចំហថា ការដោះស្រាយអ្វីៗឬធ្វើអ្វីៗសូមឈរលើវិធានជាមនុស្សឲ្យយើងឈរនៅខាងគេហើយយើងឈរនៅកន្លែងគេបើយើងនៅកន្លែងគេវិញថាតើយើងទទួលបានអត់ដំណោះស្រាយនឹងចឹងហើយយើងគិតអញ្ចឹងផងអនុសាសន៍ទី3គឺថាគិតរកភាពរីកចម្រើនហើយអាចធ្វើម៉េចឲ្យល្អជាងនេះដើម្បីឲ្យខ្លាយជាអ្នកដឹកនាំត្រូវគិតរកតាមគំនិតដូចនៅក្នុងរូបមន្តទី1គឺបន្ថែមគំនិតថ្មីទៅលើអ្វីដែលមានស្រាប់សូមគិតថាអាចនឹងធ្វើអីឲ្យប្រសើរជាងនេះ
ងចាប់បានជឿអញ្ចឹងខួរក្បាលយើងនឹងប្រាប់ផ្លូវប្រាប់ជំរឿសឲ្យយើងដែលត្រូវធ្វើហើយបាទជាអនុសាសន៍ទី4គឺថាសូមឲ្យយើងបូជាទេវលាខ្លះសម្រាប់ខ្លួនឯងខ្លះទៅអ្នកដឹកនាំគឺភាកច្រើនអ្នកដឹកនាំសំសំគឺគាត់មិនមែនសិតតែនៅកន្លែងដែលអ៊ូអែទេគឺថាគាត់ឲ្យមានពេលនៅកន្លែងស្កាត់ខ្លះដូចជាពេលដែលនៅកន្លែងណាដែលអាច focus ដែលអាចទេ focus ហ្នឹងឲ្យមានអារម្មណ៍នឹងណមុតស្រួចទៅរកការគិតអ្វីដែលជ្រៀងជ្រើមួយរបស់គាត់នឹងអាចទៅជាអង្គុយកន្លែងសមាធិបើមិនបានសមាធិយើងអាចទៅកន្លែងញ៉ាំអីកន្លែងណាមួយដែលស្ងាត់ហាងណាអីដែលស្ងាត់ឬកន្លែងណាដែលស្ងាត់អង្គុយគិតតែយើងម្នាក់ឯងហ្នឹងក៏ជាប្រយោជន៍មួយសម្រាប់លើកទឹកចិត្តយើងឲ្យខួរក្បាលយើងចាប់ផ្ដើមបើករកជំរឿនឲ្យយើងដែរនេះអនុសាសន៍ទី4បាទខ្ញុំសង្ខេបទៅប៉ុណ្្នឹងចុះមិនមានច្រើនទៀតប៉ុន្តែយើងសង្ខេបនៅរូបមន្តដើម្បីខ្វាយជាអ្នកដឹកនាំប៉ុណ្្នឹងជំរាបសួរបាទសួស្តីប្រិយមិត្តជាទីនឹករលឹកខ្ញុំបាទនឹងបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យស្តីអំពីវិធីកែប្រែត្រឡប់ស្ថានភាពអាក្រក់បង្កើតជាភាពជោគជ័យរបស់យើងវិញចំពោះខ្លឹមសារសំខាន់គឺលោកវាគ្មិនកិត្តិយសគង់ផលិតនិងពន្យល់លោកអ្នកលំអិតអំពីរបៀបផ្លាស់ប្ដូរកែប្រែស្ថានភាពអាក្រក់បង្កើតមកជាភាពជោគជ័យបាទសូមតាមដានជាមួយយើងខ្ញុំនៅលើក្តារខៀននេះខ្ញុំបាទនឹងសរសេរជូនបាទថ្មីត្បិតតែយើងជួបនៅបរាជ័យដ៏ធ្ងន់ធ្ងរប៉ុន្តែយើងនៅតែអាចស្ដារនិងកែប្រែភាពបរាជ័យទាំងនោះមករកភាពជោគជ័យរបស់យើងវិញដោយអនុវត្តនៅរូបមន្តខ្ញុំនឹងបង្ហាញជូនដូចតទៅនេះបាទគឺរូបមន្តកែប្រែបរាជ័យត្រឡប់មករកជោគជ័យមេរៀននេះសំខាន់ណាស់បាទសូមលោកអ្នកយកចិត្តទុកដាក់ក្នុងការតាមដានជាមួយនឹងការបកស្រាយពន្យល់របស់លោកវាគ្មិនគង់ផលិតអំពីវិធីកែប្រែបាទសូមអញ្ជើញទៅទស្សនាវីដេអូជាមួយយើងខ្ញុំបាទបាទសូមអញ្ជើញលោកអ្នកទៅទស្សនាវីដេអូឃ្លីបដែលវាគ្មិនកិត្តិយសនិងពន្យល់លម្អិតអំពីរឿងនេះបាទសូមអញ្ជើញយើងមើលអ្នកដែលឆ្លាតបំផុតណាអ្នកដែលឆ្លាតបំផុតគឺដូចជាអ្នកណាដែលមានជាងគេបំផុតហ្នឹងក៏យើងចាត់ទុកថាអ្នកឆ្លាតទេរាល់ថ្ងៃឥទ្ធិរាប៊ីលហ្គេតគាត់ឆ្លាតគួរសមហើយបានគាត់មានខ្លាយជាមហាសេដ្ឋីលេខ1អញ្ចឹងវាមានភាពបរាជ័យកុំថាឡើយអ្នកឆ្លាតអ្នកឆ្លាតក៏មានភាពមានការដួលមានការធាក់ថយអីខ្លះចឹងដែរ
hay dương mưa nẹt đại chà chiên khí cứ nẹt đo than phải chăn dùng cơ thành nẹt nung chà nè đại quạt riệp chom bự cầm chui phơi yên ao cá đại họ từ than phải chăn bàn hay bờ mưa tới cầm chui đại bằng cá lang đòi Rusi hay bằng cá lang đòi Amrit nưng cứ điên điên nè đẹp hạ phai nè đẹp mình đang nẹt na từ yên pin na phần tai dùng mưa tới cứ thay bờ yên ao cá đại họ từ khúc chay chay nưng cứ hạ phai nè rùa riêng nưng cứ thay hạ phai nè tiệt nè rùa riêng nưng cứ thay miên à miên à rồi cay bay rộp nưng kì thôm thôm nưng nơi hai hai miên à yên chầm lon nưng kì đặt một pẹ nơi bị lư nưng đôi khi nè chẳng bạn tai nhẹ đại sa tiếng ngon nưng có tai tai chua bà ra chơi đá đôi chiếc nong chăn na ní yên chầm lon Colombia bàn lẹ tích bay chỉ bầm nai lương chai thì bà đại kì thọt bán đòi phụ tu CNN cả nòng hay khi em vô thì bọn internet mở em khơi miên disaster nưng hay mùi tiết cứ yên chầm lon mùi đá thì hay yên chầm lon challenger và yên chầm lon challenger bánh bàn tại chất tập bay thì cũng chân bị đấy cứ tụt bay sai khi nhờ bọc sai đôi chụp phong nơi lưng mình nhờ hay chúng xưa nhẹ nóng trên nhẹ chà lạt như thế hay đấy còn nơi ta vì miền khó phải cho dương từ mòm dương nghĩa dương chỉ nhẹ sầm anh dương ban ở điện ấy chơi ấy nào chia sai được kia nắng dương ngưỡng ấy dương mình khó chẳng ca khó ca thẹn coi đi bà chơi được bao dương mình chỉ đương thun thun ấy đại dương cai mình nuôi như thế. Các bạn có thể biết được biết nè, chúng ta hát ấy bằng những bà cháy. Mùa hát ấy bà cháy nâng cứ thịa trả nè tạm ca trái chứa rồi khuyên thà mô bị dương chập đàm bà cháy tư hái dương chúc kích ấy đó là tiệt nè. Bà cháy ở nâng hái dương chú cá nè khlát. Vì ngày muốn nhóm bàn dưới thà nè khlát chập đàm rồi chúc cháy bàn phòng buôn chùm nói hay nước phát mùi chùm nói bà cháy. Đầu tiên là bà cháy tới quạt chập đàm rương thamay mùi tiết tới quạt trữ phái chứa bị mùi đọt đọt mùi tiết quạt rô bị mùi đọt đọt bên quạt rùm lông à lệch bấy thư ơi quạt nâng bà cháy tới đài tì bòm phót nơi phêl nà mùi nâng cứ quạt lên thư ấy tầng ọt vì châu đó là cầm nít mùi đà tư chì lên kích ở vây tầng ọt bài tư chì nơi nghiếm chụp thư cách cài tầng ọt vì nâng cứ bà cháy cả nà ai phê để dương chập đàm chụp tạ là bòn chụp chì diêm thư ở vây tầng ọt nâng ở nhóm priếp thiếp ca đại dương chụp thư ấy tầng ọt chụp tạ là bòn ấy tầng ọt nâng bây đôi chì đầm rây bà đầm rây bà sạp đầm rây đà khi tẹ vô mô vì nơi tối chì chọn cho bạn tôi mùi hay kì bằng vật kì bằng hạt kì ai vì rơ vì tiền nếu vì tiền mình đặt chế cho vợ để chọn chương một viên nè hãy đòi tiền việc lo từng lo việc kết tha việc tiền mình đặt chẳng hái có việc chập đan lên tiền chứ tụi bây ra thì giọt sai chầm non tôi mui ở để chọn chương một nắng bắt năng tôi mui và cô tôi mới nắng có việc rơ đạt và đi khi từng lo mui để tha việc bắt lại để chiến nhẹ để lên chi diêm lên ấy chứ chớ rụp một môn đam bay bầm lại nhà bà ra chơi tay chụp chơi nó cứ tìm muối cứ thay dừng vô bắt thì sao rồi bỏ dưỡng bốc nâng ca kịch tới hay bốc nâng self for analysis nâng dương ban victory card là ngay nè experience đại dương bà ra chơi ấy nó cứ dừng chặt tục với chơi mê riêng má hay dừng chặt đam ra cái hai thà ca kịch tới rồi bỏ dưỡng đại nâng non mê riêng dương bị tập bổn ca kịch tới rồi bỏ dưỡng hay dừng ban sắc sao thì self for analysis nó dừng bạn khởi personal sport analysis nông hái những bộ nâng phòng buôn đọc bi chậm nói nâng tiết thì nâng cứ ca chụp chơi được bao dương ai can là hài chẳng ca đài dương và đài chơi cứ mình chỉ ít phải giỏi thế ca đài dương và đài chơi nó cứ dương bàn mũi dương bàn mũi do mà đạn một cái đầm bị bộ nâng ấy thật bộ nâng ca kết bao dương to tiết kết ở bàn trên trời hãy bộ nâng ca gì tiết mũi là lõn muốn nâng dương phơi ví dụ muốn nâng dương chặt đam phơi business ở vây mũi thứ vào trong khai gì nè đất non ấy mũi nâng toàn dương chặt đam kết thì nâng tư hai đôi kia khi ông vậy chẳng mình chỉ bật tôi thế còn thật bộ ôn dương nè khác quạt ọt ban miên bọt bị sao ấy cho bàn luôn nông ca riêng trong thư cần nạp bạn này vô bài thư ấy dân tới quạt màu dân tới quạt màu khu sna mà ấy vô lùi rõ mơ nó là vô mô chào sọc mai đã quạt thật khu sna bọt nào ấy dân tới và nó sẽ bài đấy là o đấy do lui mò chạy thuộc máy nó vì chỉ cả là o đấy phần tay còn tham mê điên dưới dương trong bằng hai thằng bọt xôm phơi ấy ở miền bọt thì sao sân tư hay bông đường ca kết tư vì rùm tăng tỷ lơ mò tăng o mò châu mê điên dương vì môn mò nó cứ ca kết tư được bao dương ai mê điên dương vì môn mò nó còn miền tẹt trong đường ca sắc xa thì phiệp khăng phiệp sao thì hai personal sport analysis caro ca bứt ấy nè bây dương mình chơi bây dương mình ban chơi bây dương trong phơi ấy bây dương mình ban ro ca bứt nó cứ dương mình ban chụp chơi thế đại sa đại ca bứt cứ vì nơi đại ca bứt chẳng tụ bay pê vì lia biết cần lon khu phẩm man đong đã hai phẩm man dạ pê du giờ na hai cái đấy có ca bứt nó gọi đặt đầu đài chẳng ban là median tẹt trong nâng sales for analysis nâng từ để vô một bộ mình chụp nia từ nóng median đại bằng vỡ và đại chế ở khai chụp chơi nâng ba
បាទសូមជម្រាបសួរសួស្តីប្រិយមិត្តជាទីនឹករលឹកថ្ងៃនេះខ្ញុំបាទសូមបង្ហាញជូនមេរៀនវាគ្មិនកិត្តិយសលោកគង់ផារិតនិងពន្យល់លោកអ្នកអំពីវិធីផ្លាស់ប្តូរទម្លាប់អាក្រក់មកផ្លាយជាទម្លាប់ល្អហើយថាទម្លាប់នេះដើម្បីបង្កើតបានជាភាពជោគជ័យមួយសម្រាប់ខ្លួនយើងសូមអញ្ជើញលោកអ្នកទៅទស្សនាវីដេអូឃ្លីបដែលជាការបកស្រាយទស្សនារបស់លោកគង់ផារិតដូចតទៅ
អ្នកដែលគិតថាទម្លាប់អញ្ចឹងមិនខាតទម្លាប់យឺពេលមិនខាតឬទម្លាប់ថាជក់បារីមិនខាតអីនោះពីព្រោះគាត់គិតថាអ្នកដែលគិតថាមិនខាតពីព្រោះអ្នកនឹងអត់មានគោលដៅដ៏មានតម្លៃក្នុងជីវិតអ្នកដែលមិនគិតនោះគឺថាមានន័យថាគាត់អត់មានគោលដៅជីវិតឲ្យមានតម្លៃដល់ពេលគាត់អត់មានគោលដៅក្នុងជីវិតឲ្យមានតម្លៃទម្លាប់ដែលនាំឲ្យការខាតបង់នោះក៏គាត់គិតថាវាគ្មានខាតអីដែរពីព្រោះគាត់ឲ្យមានគោលដៅដ៏មានតម្លៃផងដល់តែពេលគាត់អត់មានគោលដៅដ៏មានតម្លៃក្នុងជីវិតគាត់អត់ខ្វល់ថាទម្លាប់គាត់អញ្ចឹងជីវិតបើសិនជាអត់មានគោលដៅក្នុងជីវិតដែលយើងកំណត់ថាឲ្យវាមានតម្លៃនោះគោលដៅក្នុងជីវិតយើងដ៏អត់តម្លៃនោះមានន័យថាជីវិតយើងក៏អត់ស្ូវមានតម្លៃដែរតែក្នុងនេះមេរៀននេះគឺថាយើងបញ្ជាក់ថាបើសិនជាយើងគ្រាន់តែមើលទម្លាប់មួយពាក់អ្នកជក់បារីអ្នកជក់បារីមួយដែលគេស្រាវជ្រាវរកឃើញទៅថាអ្នកណាសួរអ្នកជក់បារីមើលមិនដឹងថាវាជាទម្លាប់អាក្រក់ហើយវាធ្វើឲ្យខាតបង់ការសិក្សាស្រាវជ្រាវមួយយ៉ាងខ្លីគាត់គិតនឹងមាត់ក៏អាចឃើញដែរថាបើម្នាក់ជក់បារី555នៅស្រុកខ្មែរមកកញ្ចប់$1បាទគេគិតមើលទៅបើថានេះមកថ្ងៃមួយកញ្ចប់$1ហ្នឹងវាមួយឆ្នាំអស់$365ហើយបាទហើយអាចជួយអ្នកក្រមួយបានហើយបើសិនជាគិតតែ70ឆ្នាំអាយុដែលគាត់ជក់ហ្នឹងខ្ញុំបូកគុណមើលទៅគឺថាឃើញ $25,550ចឹងនៅស្រុកខ្មែរទិញបានស្ទះលមមួយនៅតែពេញធ្វើម៉េចជីវិតរបស់យើងគឺកុំឲ្យទម្លាប់អាក្រក់ហ្នឹងវាញោមញីយើងហើយយើងជាប់ទោសនៅក្នុងទម្លាប់អាក្រក់ហ្នឹងពីព្រោះជីវិតរបស់យើងគឺដូចខ្ញុំនិយាយមិញមិនមែនជាការសំដែងថតហើយយកទៅចាក់ផ្សាយទេគឺជីវិតរបស់យើងគឺជាការផ្សាយបន្តផ្ទាល់នៅលើផែនដីនេះហើយសុភមង្គលរបស់យើងវាជាដំណើរការនៃជីវិតរបស់យើងមិនមែនជាចំណុចចុងក្រោយនៃជីវិតទេដូច្នេះមេរៀនតកតងនឹងការទម្លាប់ហ្នឹងគឺថាសូមឲ្យចាប់ផ្ដើមឲ្យបងប្អូនយើងគិតពីដូរទម្លាប់ហ្នឹងចេញពីការគិតទៅមុនហើយនៅពេលដែលខ្ញុំបានសម្រេចជោគជ័យនឹងហើយគឺវាបើកឱកាសឲ្យខ្ញុំទៀតហ្មងគឺជោគជ័យមួយហ្នឹងចាប់ផ្ដើមបើកឱកាសឲ្យយើងជោគជ័យជាច្រើនទៀតទី1យើងមិនអាចធ្វើសកម្មភាពបញ្ច្រាស់ទម្លាប់របស់យើងដើម្បីជាបាលទម្លាប់យើងនោះទេដើម្បីកែទម្លាប់នឹងគឺដំបូងបំផុតគឺផ្លាស់ប្ដូរការគិតដែលនៅខាងក្នុងព្រោះគេការថាពលឹមឡើងត្រូវតែងើបរៀនពីព្រោះរៀននឹងសំខាន់ហើយដូចជាពលឹមឡើងតែថាត្រូវងើបទៅយកលុយដែលគេទុកឲ្យយើងមកវ៉ាលីនៅកន្លែងណាមួយអញ្ចឹងណាគ្រាន់តែយើងមានការគិតថាមានអ្វីនៅពីមុខរងចាំយើងទៅយកពេលនឹងគឺអកប្បកិរិយាយើងឬក៏ទម្លាប់យើងត្រូវដោយបាទនេះជាសញ្ញាមួយហើយវិធីទី2គឺធ្វើជាអ្នកសកម្មអានឹងហាត់ដែរលំហាត់ប៉ុន្តែឲ្យទៅកន្លែងណាអាចធ្វើជាអ្នកសកម្មជាអ្នក warm up maker ជាអ្នកដែលចូលចិត្តបង្កើតបរិយាកាសរីករាយបង្កើតទម្លាប់នឹងទៅបើមិនទាន់មានគឺយើងបង្កើតទម្លាប់ជាអ្នកជួយឈឺឆ្អែជាអ្នកបង្កើតឲ្យមានភាពសប្បាយអីចឹងទៅអានឹងក៏ជាទម្លាប់មួយដែរល្អដែរបើមិនទាន់មានគួរតែបង្កើតទម្លាប់នឹងអានឹងបើមិនទាន់មានបង្កើតហើយគិតថានឹងមិនបានបង្កើតថាវាសំខាន់សំខាន់ចេះកាលណាយើងបង្កើតទម្លាប់អញ្ចឹងវាបានផលមកយើងវិញនៅពេលក្រោយកាលណាយើងទៅកន្លែងណាមួយហើយយើងចាប់ផ្ដើមបង្កើតឲ្យមានការសន្ទនាមួយដែលគេស្គាល់ហ្នឹងគឺថាយើងនឹងត្រូវបានគេយកចិត្តទុកដាក់នៅពេលថ្ងៃណាមួយគេត្រូវការយើងគេនឹកឃើញយើងហើយបាទអនុសាសន៍ទី3គឺយើងសូមឲ្យចងបណ្ដាញរៀបចំបណ្ដាញឲ្យយើងមានបណ្ដាញឲ្យច្រើនគ្នាយើងសូមឧស្សាហ៍ណែធ្វើជាបញ្ជីឈ្មោះរៀបចំជាបញ្ជីឈ្មោះមនុស្សដែលយើងចង់តាក់ទងដែលអាចនឹងពឹងពាក់ឬក៏ធ្វើការអីបានហ្នឹងសំខាន់អនុសាសន៍ទី3ក៏ត្រូវតែទទួលស្គាល់នៅមិត្តភាពខ្ញុំចង់និយាយថាត្រូវតែរក្សាទំនាក់ទំនងមិត្តភាពដែលមានហ្នឹងកុំឲ្យខូចមិត្តភាពកុំឲ្យយករឿងលុយបន្តិចបន្តួចឬរឿងតូចតាចហ្នឹងធ្វើឲ្យខូចមិត្តភាពដែលធ្លាប់មានពីមុនកន្លងមកបាទមានអ្នកខ្លះព្រោះតែរឿងលុយកាក់បន្តិចបន្តួចឬក៏ព្រោះតែរឿងតូចតាចសោះធ្វើឲ្យខូចមិត្តភាពឬបាត់បង់មិត្តភាពរវាងអ្នកដែលធ្វើការជាមួយគ្នាហើយនោះហើយដែលថ្ងៃក្រោយទៅត្រូវការពឹងពាក់គ្នាជាបណ្ដាញយ៉ៃហ្នឹងយើងអត់មាននរណាជាអ្នកពឹងពាក់គ្នាទេបាទជំរាបបន្ថែមទៀតហ្នឹងទម្លាប់ទី4គឺការគ្រប់គ្រងការងាររបស់យើងជាទូទៅបើសិនជាយើងមានការងារច្រើនសូមយើងធ្វើតារាងការងារមួយគេហៅ to do list to do list គឺយើងលីសកិច្ចការយើងគឺយើងតែសរសេររាយមកថាក្នុងសប្ដាហ៍ហ្នឹងយើងធ្វើអីខ្លះបាទយើងធ្វើកខកគខងចឹងមកយើងត្រូវធ្វើ to do list ដើម្បីគ្រប់គ្រងការងារយើងពីព្រោះយើងមិនអាចគ្រប់គ្រងពេលវេលាបានទេពេ
េលវេលាវាចេះតែដាស់ហើយបណ្ដាយគ្រប់គ្រងវាបានទេអញ្ចឹងការគ្រប់គ្រងគឺមិនមែនគ្រប់គ្រងពេលវេលាទេគ្រប់គ្រងការងារដើម្បីធ្វើឲ្យទាន់ពេលវេលានោះដែលវាទៅហើយអញ្ចឹងសូមរៀបចំឲ្យយើងមានកូនសភើឬអីហ្នឹងយើងធ្វើ to do list យើងលីសកិច្ចការដែលយើងត្រូវធ្វើក្នុងមួយថ្ងៃឬក្នុងមួយសប្តាហ៍ជាទូទៅយើងធ្វើមួយសប្តាហ៍ម្ដងដើម្បីយើងពិចារណាមើលកិច្ចការនោះថាយើងបានធ្វើដល់គោលដៅនៅហើយពេលថ្ងៃត្រង់ពេលសម្រាប់ឬពេលរៀបពេញអីយើងអាចយកវាមកមើលឡើងវិញហើយព្រលឹមឡើងយើងសម្លឹងមើល to do list យើងឡើងវិញពីស្ដាងជីឈ្មោះកិច្ចការយើងដែលយើងត្រូវធ្វើនឹងសួស្ដីប្រិយមិត្តជាទីនឹករលឹកខ្ញុំបាទសូមបង្ហាញជូនមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី16ខ្លឹមសារសំខាន់នៅក្នុងមេរៀននេះគឺការសកនៅគំនិតដើម្បីបង្កើតនូវភាពជោគជ័យចំពោះខ្លឹមសារសំខាន់សូមអញ្ជើញលោកអ្នកទៅទស្សនាការបកស្រាយផ្ទាល់របស់វាគ្មិនកិត្តិយសលោកគុំផារិតដូចតទៅខ្ញុំអាចនិយាយរឿងមួយជម្រាបបងប្អូនឲ្យបានជ្រាបថាជីវិតមនុស្សយើងនៅដល់ពេលណាមួយនេះយើងក៏ត្រូវតែសក់ដែរมันខុសពីយើងมันខុសពីសត្វពស់សត្វមួយចំនួនដែលត្រូវតែសក់ទេដើម្បីឲ្យខ្លួនយើងរីកដើម្បីឲ្យខ្លួនយើងរឹងមាំប៉ុន្តែមនុស្សយើងមកដល់អាយុយើងត្រឹម40ឆ្នាំនេះ30-40ឆ្នាំនេះគឺមនុស្សយើងចាប់ផ្ដើមមានការគិតខ្លួនឯងហើយពីដំបូងពីនៅក្មេងបើគ្រូប្រាប់ថា A ប្រាប់ថា B ហើយព្រោះយើងមានព័ត៌មានតិចណាស់នៅក្នុងខ្លួនរបស់ប៉ុន្តែនៅពេលដែលយើងមានវ័យចូលដល់30 40ឆ្នាំ50ឆ្នាំហើយបាទគឺយើងចាប់ផ្ដើមគេប្រាប់ថា A យើងថានេះមិនមែន B ណាយើងអាចយើងមានព័ត៌មានគ្រប់គ្រាន់ហើយយើងអាចបង្កើតផលផ្លែមួយបានដោយខ្លួនឯងដូច្នេះហើយដែលខ្ញុំចង់និយាយថាការសក់ហើយសត្វមួយទៀតដែលយើងមើលឃើញថាការសក់របស់សត្វឥន្ទ្រីឬក៏អ្នកខ្លះយើងហៅថាស្ទៀងហ្នឹងក៏វាមានការសក់ដែរប៉ុន្តែវាសក់ខុសពីពស់ខុសពីក្តាមខុសពីសត្វបង្គួយសត្វអីដែលធម្មតាសត្វឥន្ទ្រីនៅពេលដែលវាសក់គឺនៅពេលដែលវាអាយុបាន40ឆ្នាំជាទូទៅសត្វឥន្ទ្រីអាយុបាន70ឆ្នាំបានវាស្លាប់អញ្ចឹងនៅក្នុងអាយុ40ឆ្នាំសត្វឥន្ទ្រីត្រូវតែធ្វើការសក់មួយយ៉ាងធ្ងន់ធ្ងរគឺត្រូវតែហើរទៅនៅលើព្រៃភ្នំយ៉ាងឆ្ងាយមួយរយៈពេល75ថ្ងៃនៅទីនោះដូចដែលគេហៅថាសត្វទៅបួសអញ្ចឹងប៉ុន្តែនៅទីនោះគឺសត្វនឹងត្រូវតែហើរឲ្យពោះឲ្យទម្លាក់ខ្លួនមកយកកញ្ចក់នឹងបុកនឹងថ្មយកចំពោះនឹងបុកនឹងថ្មដើម្បីឲ្យវាបាក់ឬក៏ឲ្យវាជ្រុះកញ្ចក់ចាស់នឹងចោលហេតុអីបានត្រូវធ្វើអញ្ចឹងពីព្រោះកញ្ចក់ហ្នឹងវាពេលដល់ពេលវាចាស់អាយុ40ឆ្នាំហ្នឹងកញ្ចក់ហ្នឹងវាវែងមែនទែនណាវាវែងហួសពីការចាប់ត្រីលែងបានឆាបចាប់ត្រីហ្នឹងចាប់លែងកើតចំពោះហ្នឹងក៏វាខប់ខ្លាំងពេកដែលចឹកចំណីហ្នឹងចឹកវាមិនជាប់ដូច្នេះគឺចាំបាច់ត្រូវតែធ្វើការសក់របៀបនោះអញ្ចឹងសត្វឥន្ទ្រីត្រូវអត់ចំណីអាហារនៅលើព្រៃភ្នំហ្នឹងរយៈពេល75ថ្ងៃបាទនៃវាគិតទៅគឺថា73ខែដែរបាទ73ខែដែរ75ថ្ងៃអត់អាហារអីនៅលើភ្នំហ្នឹងដើម្បីទៅសក់ជំបំបាក់កញ្ចក់បំបាក់ចំពោះហើយនឹងជំរុះរោមចាស់ចោលមួយចំនួនហើយបន្ទាប់មកគឺសត្វហ្នឹងបានហើរមករកចំណីវិញហើយសត្វហ្នឹងអាចរស់បាន30ឆ្នាំទៀតនេះជាជីវិតសត្វហើយមនុស្សដែលបានជោគជ័យភាគច្រើនមិនមែនពីក្មេងទេទេគឺអ្នកដែលបានជោគជ័យហ្នឹងច្រើនតែពីអាយុ40ឆ្នាំឡើងអីដែរអ្នកដែលបានជោគជ័យមានភាគតិចទេដែលមានភាពជោគជ័យពីក្មេងមានតែអ្នកចម្រៀងឬកីឡាបាល់ទាត់ឬក៏កីឡាផ្សេងៗអីឬអ្នកតួសម្ដែងអីផ្សេងៗនេះដែលអាចនឹងមានភាពល្បីឬក៏ជោគជ័យពីក្មេងប៉ុន្តែចំពោះអ្នកដែលធ្វើកិច្ចការងារឬក៏អ្នកធ្វើជំនួញវ័យហ្នឹងគឺឆ្លងកាត់បទពិសោធន៍ច្រើនណាស់ត្រង់តែអាយុវ័យដល់40ឆ្នាំអីជាងនឹងទៅបានរកឃើញបាទជោគជ័យមួយបាទដោយលោកខាឡុសដែលតបគិតនឹងបានជាប់ជាប្រធានជាអ្នកមហាសិទ្ធិទី1លើពិភពលោកហ្នឹងគឺគាត់ចាស់ណាស់ដែរហើយបាទដើម្បីនឹងបានតម្រង់នឹងបានជោគជ័យខ្លាយជាអ្នកដែលមានជាងគេលើពិភពលោកនោះអញ្ចឹងការសក់ដែលសក់ការគិតនឹងសូមឲ្យគិតថាខ្ញុំចង់ជម្រាបថាយើងមិនទាន់ហួសពេលទេអាយុ30ឆ្នាំនេះយើងនៅយើងកំពុងតែពេញឲ្យផលផ្លែបង្កើតផលផ្លែមកជូនសង្គមមនុស្សជំនាន់ក្រោយហើយចាប់ពីពេលនេះគឺថាយើងអាចនឹងធ្វើអ្វីៗបានដោយចាប់ផ្ដើមពីគុណធានដែលយើងមានការគិតដែលយើងមានហើយនឹងកន្លែងដែលយើងនៅមិនបាច់ទៅអាមេរិកមិនបាច់ទៅអូស្ត្រាលីអីទេក៏កន្លែងណាក៏យើងអាចស្វែងរកជោគជ័យបានដែរបើមិនជាយើងគិតថាយើងរកជោគជ័យ
បាទរូបមន្តទី1តាក់ទងនឹងអនុសាសន៍វាគឺថាទី1សូមឲ្យគិតថាអ្នកអាចរកជោគជ័យបានជាមួយនឹងបាតដៃស្អាតស្អំនិងខួរក្បាលស្អាតស្អំអញ្ចឹងកាលណាយើងគិតថាយើងចាប់ផ្ដើមអ្វីពីធនធានលើខ្លួនយើងនោះយើងនឹងរកឃើញទី2ជឿថាយើងអាចជោគជ័យជាមួយនឹងបាតដៃស្អាតស្អំរបស់យើងទី3សូមប្រើប្រាស់ emotion ប្រើប្រាស់ការរំជួលចិត្តហើយនឹងការផ្ដោតអារម្មណ៍ដើម្បីសម្រេចសេចក្តីសម័យរបស់យើងទី4សូមធ្វើសកម្មភាពឲ្យបានថិតថេរកុំឲ្យចាប់តំណែងមកជាប់តំណងមកជាប់នឹងគឺធ្វើអ្វីធ្វើឲ្យបាននឹងណថិតថេរលើកិច្ចការដែលយើងធ្វើបាទហើយបង្វិលបរាជ័យរបស់យើងឲ្យคลายមកជាជោគជ័យដូចមេរៀនទី11រីសារីឆាចរីឆាចហ្នឹងអង់គ្លេសរីឆាចហ្នឹងមានន័យថាគឺថាសុំឲ្យបាក់សុំឲ្យបាក់បញ្ចូលអារម្មណ៍របស់យើងវិញណាហើយយើងជឿថាតាមពិតយើងក្រាន់បាជាងយើងកំពុងគិតបាទបាទបន្តមកទៀតសុំឲ្យចាប់ផ្ដើមចុចប៊ូតុងហើយកាន់remote control ខ្លួនយើងបញ្ជាកាមេរ៉ារបស់យើងឲ្យផ្ដោតអារម្មណ៍ទៅរកគោលដៅមួយច្បាស់លាស់ដោយឈរនៅទីដែលយើងកំពុងតែប្រាថ្នាចង់ទៅមិនមែនមើលទៅទេគឺសុំឲ្យទៅឈរឲ្យទៅនៅជាន់នៅកន្លែងណាដែលយើងចង់ទៅនឹងសុំប្រាថ្នាមើលរូបរាងយើងនៅក្នុងយើងសប្បាយយ៉ាងម៉េចហើយយើងរីករាយយ៉ាងម៉េចយើងកំពុងតែធ្វើអីហើយសុំឲ្យធ្វើបញ្ជីឈ្មោះមួយបញ្ជីឈ្មោះដែលអ្នកចង់បានសម្រាប់ជោគជ័យនឹងស្អីខ្លះដែលអ្នកចង់ប្រាថ្នាចង់បានឲ្យខ្លាយទៅជាជោគជ័យហ្នឹងខ្ញុំយើងសរសេរមកសរសេរខាងឆ្វេងបាទខ្ញុំយើងសរសេរខាងឆ្វេងសរសេរបញ្ជីអ្វីដែលយើងថាចង់បានឧទាហរណ៍ថាយើងត្រូវការយើងគប់សរសេរនិយាយរឿងលុយយើងគាត់និយាយថាឥឡូវយើងថាសុខភាពមានរ៉ៃវត្ថុមួយជាគោលដៅរបស់យើងទី2យើងត្រូវការផ្ទះមួយទី3យើងត្រូវការភរិយាមួយល្អឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍យ៉ាងចាស់ដល់មកយើងបន្ទាត់កាត់មកខាងហើយយើងសរសេរមកខាងទៀតថាកិច្ចការដែលខ្ញុំត្រូវធ្វើគឺនេះទី1ស្អីខ្ញុំត្រូវរៀនដល់លេខ1បើសិនជាយើងនៅក្មេងទី2បើសិនជាយើងវ័យកណ្ដាលនេះយើងថាយើងចាប់ផ្ដើមគម្រោងអ្វីមួយឲ្យជោគជ័យយើងចាប់ផ្ដើមសរសេរធ្វើគម្រោងដែលយើងគ្រោងធ្វើនេះយើងក្រោមយើងសរសេរថាបើសិនជាមិនបានជោគជ័យតើវាខាតបង់អីខ្លះនៅពេលនោះហើយដែលយើងមើលឃើញថាយើងចង់បានកញ្ចប់មួយប៉ុន្តែកញ្ចប់នឹងវាមិនបានទេវាលុះត្រាតែយើងធ្វើកិច្ចការនោះមួយកញ្ចប់ដែរហើយសួរថាផលដែលយើងបានមួយកញ្ចប់ធំកិច្ចការដែលយើងត្រូវធ្វើមួយកញ្ចប់ធំតើយើងខាតណាមួយកញ្ចប់តូចឬមួយកញ្ចប់ធំអ្វីដែលយើងខាតបងនោះបើសិនជាយើងមើលឃើញថាផលចំណេញមួយកញ្ចប់ធំការងារដូចជាមិនច្រើនប្រហែលទេទៅមួយកញ្ចប់តូចល្មមហើយខាតបងរឹតតែតូចទៀតនោះនោះវាលើកទឹកចិត្តយើងឲ្យយើងផ្លាស់ប្ដូរទម្លាប់អនុសាសន៍ចុងក្រោយហ្នឹងគឺការធ្វើជីវិតឲ្យមាន balance ធ្វើឲ្យមានលំនឹងនៅក្នុងសេចក្តីស្រឡាញ់នៅក្នុងក្រុមគ្រួសារនៅក្នុងសហគមន៍នឹងតាក់ទងនឹងបរិស្ថានតាក់ទងនឹងសុខភាពវិជ្ជាដើមណាបាទថ្ងៃនេះខ្ញុំបាទសូមនាំលោកអ្នកទៅទស្សនាទេសភាពក្រៅក្រុងដែលមានបរិស្ថានដ៏ល្អហើយតាក់ទងនឹងខ្លឹមសារមេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលភាគទី17ខ្លឹមសារសំខាន់នៅក្នុងមេរៀននេះគឺនិយាយអំពីច្បាប់ចក្រវាលឬក៏ច្បាប់សកលដែលលោកវាគ្មានកិត្តិយសគុំភារិតនិងពន្យល់លោកអ្នកអំពីខ្លឹមសារលម្អិតតាក់ទងនឹងច្បាប់សកលហើយសូមអញ្ជើញលោកអ្នកទៅទស្សនាវីដេអូឃ្លីបជាមួយខ្ញុំបាទជាបន្តបន្ទាប់ដូចតទៅបាទជាបន្តទៅនេះខ្ញុំបាទសូមសង្ខេបនិងរំលឹកឡើងវិញនៅរូបមន្តទាំង12ចំណុចសម្រាប់វិជ្ជាសាស្ត្រជោគជ័យបុគ្គលបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅបាទរូបមន្តទី1គឺក្តីស្រមៃប្រកបដោយគំនិតច្នៃប្រឌិតបាទរូបមន្តទី2នោះគឺអំណាចនៃការជឿជាក់លើខ្លួនយើងថាយើងកើតមកដើម្បីជោគជ័យបាទរូបមន្តទី3នោះគឺវិធីបណ្ដេញនូវភាពភ័យខ្លាចបាទរូបមន្តទី4នោះគឺការគិតឲ្យធំធំដើម្បីទទួលបាននូវជោគជ័យដ៏ធំមួយបាទរូបមន្តទី5នោះគឺការគិតយ៉ាងណាឲ្យផលផ្លែផ្កាយ៉ាងនោះបាទរូបមន្តទី6វិធីព្យាបាលជំងឺបរាជ័យបាទរូបមន្តទី7ការប្រើប្រាស់បរិស្ថានជុំវិញខ្លួនដើម្បីបង្កើតជាភាពជោគជ័យបាទរូបមន្តទី8គឺការបណ្ដុះនូវអាកប្បកិរិយាសម្រាប់មហាជោគជ័យបាទរូបមន្តទី9នោះគឺការគិតដើម្បីคลายខ្លួនជាអ្នកមគ្គុទ្ទេសក៏ឆ្នើមបាទរូបមន្តទី10នោះគឺការបង្វិលបរាជ័យឲ្យคลายមកជាភាពជោគជ័យ
បាទរូបមន្តទី11គឺការបណ្ដុះទម្លាប់ល្អទម្លាប់មាសដើម្បីបង្កើតជាភាពជោគជ័យរូបមន្តទី12នោះគឺការសោកនៅគំនិតដើម្បីបង្កើតនៅភាពជោគជ័យបាទសូមតាមដានមេរៀនជាបន្តទៀតបាទច្បាប់ចក្រវាលគឺជាទ្រឹស្ដីមួយដែលចេញមកពីទ្រឹស្ដីអ្នករូបវិទ្យាទ្រឹស្ដីអ្នកទស្សនវិជ្ជាបាទខ្ញុំហៅថាទស្សនវិជ្ជាបាទអាចនឹងជាអ្នកសាសនាមួយចំនួនក៏ជាទស្សនវិជ្ជាដែរព្រះពុទ្ធក៏ជាទស្សនវិជ្ជាមួយធំដែរព្រោះនៅក្នុងធម៌ព្រះពុទ្ធគេថាលោកកវិទូនោះក្នុងព្រះពុទ្ធលោកថាអតិបិសោភគ្គវិអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បានណោលោកកវិទូដូច្នេះបើតាមបកក្នុងនឹងទៅគឺថាឃើញថាព្រះពុទ្ធគឺជាលោកកវិទូគឺជាសាស្ត្រាចារ្យនៃមនុស្សនិងទេវតាហើយជាលោកវិទូអញ្ចឹងនៅក្នុងច្បាប់សកលហ្នឹងព្រះពុទ្ធបានរកឃើញពីច្បាប់មួយហៅថាច្បាប់ឆ្លើយតបនៅពេលដែលយើងធ្វើសកម្មភាពអីទៅគឺផលនឹងជះត្រឡប់មកវិញបាទដូចជាពេលទៅពេលដែលខ្ញុំនិយាយនេះបាទពេលដែលខ្ញុំចាប់ផ្ដើមនិយាយណាអ្នកណាអ្នកឮមុនគេគឺលោកអ្នកសម្ភាសប៉ុន្តែមិនមែនលោកទេតាមពិតសម្លេងខ្ញុំចូលទៅជាខ្ញុំចិត្តជាងលោកមែនទេបាទអញ្ចឹងសកម្មភាពដែលយើងធ្វើទៅគឺតែតែវិលមកយើងវិញដូចជាសម្លេងដែលខ្ញុំនិយាយតែតែវិលមកចូលទៅជាខ្ញុំវិញហើយអំពើដែលយើងធ្វើនៅក្នុងចក្រវាលនេះអ្វីបតែមិនមែនជាសម្លេងប៉ុន្តែវាបង្កើតជារលកវាបង្កើតបានជាប្រេកង់មួយហើយប្រេកង់រលកនោះនឹងវិលមកយើងវិញជាមិនខានមិនខុសពីយើងដែលយើងនៅក្នុងទឹកបាទយើងនៅក្នុងផែនដីហ្នឹងដូចយើងនៅក្នុងខ្យល់ណាហើយបើយើងគៀបថាខ្យល់មើលមិនឃើញប្របាក់អីខ្ញុំនិយាយថាដូចយើងនៅក្នុងទឹកហើយបើយើងនៅក្នុងទឹកកាលណាយើងស្ទះទឹកគឺរលកទឹកហ្នឹងខ្ចាយមកយើងវិញបើយើងគប់ដុំថ្មមួយទៅក្នុងទឹករលកនៃដុំថ្មវាវិលសបផ្សាយជារង្វង់ប៉ុន្តែផ្នែកមួយនៃរលកវានឹងប៉ះយើងវិញដូច្នេះខ្ញុំជឿថាច្បាប់សកលមួយដែលប្រពុតរកឃើញគឺច្បាប់កម្មផលឬក៏ច្បាប់ឆ្លើយតបនោះគឺតែងតែវិលមកវិញហើយតាមគ្រប់សកម្មភាពទាំងអស់អ្នកដែលប្រព្រឹត្តសកម្មភាពអាក្រក់យ៉ាងណានោះគឺគេនឹងទទួលផលនៃច្បាប់សកលនេះជានិច្ចហើយតាមរូបវិទ្យាក៏រកឃើញថានឹងមានច្បាប់នឹងឆ្លើយតបមកវិញយ៉ាងនេះឯងគ្រប់ប្រេកង់ដែលផ្សាយទៅគឺវាតែងតែមានប្រេកង់មួយឆ្លើយតបមកវិញទៅតាមគេហៅថារលកបាទយើងគិតថាជារលកហើយច្បាប់សកលនេះគឺ apply បានច្រើនគ្រប់កន្លែងទាំងអស់មិនថាអ្នកតូចអ្នកធំទេច្បាប់សកលគឺជាច្បាប់មួយដែលមនុស្សឬក៏សត្វគ្រប់រូបត្រូវតែរងគ្រោះបើមិនជាយើងមិនបានគោរពច្បាប់សកលខ្ញុំឲ្យឧទាហរណ៍ច្បាប់មួយដែលលោកញូតនគាត់រកឃើញបាទអ្នកវិទ្យាសាស្ត្រពួកខ្ញុំនិយាយមិញថាច្បាប់សកលហ្នឹងរកឃើញដោយអ្នកវិទ្យាសាស្ត្រនិងអ្នកទស្សនវិជ្ជាបាទអ្នកវិទ្យាសាស្ត្រគាត់រកឃើញលោកញូតនគាត់រកឃើញថានៅលើយើងនេះមានច្បាប់ទំនាញហើយយើងមានទំនាញពីរដែលកំពុងតែទាញគ្នារាល់ថ្ងៃហ្នឹងគឺទំនាញមួយគេហៅថាទំនាញចាក់ផ្ចិតហើយទំនាញមួយហៅថាទំនាញចូលទំនាញចាក់ផ្ចិតព្យាយាមទាញអ្វីហ្នឹងឲ្យទៅឆ្ងាយហើយទំនាញចូលគឺជាទំនាញមួយដែលព្យាយាមទាញរបស់ទាំងឡាយហ្នឹងឲ្យចូលមកផែនដីដែលហៅថាទំនាញផែនដីបាទទំនាញនេះច្បាប់នេះគឺមិនថារាសមិនថាស្ដាច់មិនថាសាទេគឺច្បាប់ទំនាញផែនដីកាលណាយើងដើរផុតទៀនគឺត្រូវតែធ្លាក់មកក្រោមណាមិនខ្វល់ថាអ្នកឯងជាស្ដាច់អ្នកឯងជារាសអ្នកឯងជាមន្ត្រីទេហើយច្បាប់នេះគឺជាច្បាប់មួយដែលចាំបាច់មនុស្សទាំងអស់គ្នាត្រូវយល់ថាច្បាប់សកលគឺអញ្ចឹងហើយចេះប្រើប្រាស់វាទៅយើងមិនត្រូវរំលោភច្បាប់សកលនឹងទេច្បាប់សកលនឹងទោះបីយើងធ្វើអត់មាននរណាឃើញយើងដើរលើស្វានឹងអត់មាននរណាឃើញក៏ធ្លាក់ដែរណាមិនចាំបាច់នរណាកាត់ទោសយើងទេតែបើច្បាប់មនុស្សមានភ្លើងក្រហមបើអត់មានបលិសទៅបានណាភ្លើងក្រហមក៏ដែរបើមានគេឡានគេពិសេសណាផ្លាកលេខគេពិសេសគេទៅបានគេរំលោភបានច្បាប់នេះជាច្បាប់មនុស្សច្បាប់ព្រហ្មទណ្ឌអីជាដើមកាលណាគេអត់ដឹងអ្នកខ្លះប្រព្រឹត្តអំពើអាក្រក់កាប់សម្លាប់អីជាដើមនោះណាលួចសម្លាប់លួចអីនោះការចាប់រំលោភឬស្អីទៅជាដើមនោះកាលណាប្រព្រឹត្តតែគេអត់ដឹងគឺយើងរួចទោសបានប៉ុន្តែច្បាប់សកលទោះបីយើងប្រព្រឹត្តនៅកន្លែងណាដែលគេអត់ដឹងក៏ដោយច្បាប់នោះនឹងវិលមកវិញនឹងឆ្លើយតបឲ្យគេវិញជាមិនខានហើយខ្ញុំមានការសោកស្ដាយដែលកូនខ្មែរយើងមិនយល់ពីច្បាប់នេះហើយយើងតែងតែប្រព្រឹត្តអំពើអាក្រក់មួយចំនួនដែលយើងរងដោយសារបរិស្ថានយើងអត់បានមានគេហៅថា self discipline យើងអត់មាន self respect យើងអត់មានយើងខ្វះអត្តសញ្ញាណយើងអត់បានការយល់ដឹងពីអត្តសញ្ញាណជាមនុស្សយើងប្រព្រឹត្តរឿងអាក្រក់មិនល្អដែលធ្វើឲ្យច្បាប់សកលដាក់ទោសយើងបាទហើយខ្ញុំឲ្យឧទាហរណ៍ដូចជារឿងយើងដូចពេលខ្លះគឺថាយើងប្រព្រឹត្តរឿងតូចតាចហ្នឹងថ្ងៃហ្នឹងគេអត់ដឹងទេប៉ុន្តែសូមចាំថាអំពើអាក្រក់ទី1វាជាកម្លាំងនៃអំពើអាក្រក់ទី2ថាហ៊ានប្រព្រឹត្តអំពើអាក្រក់ទី1នោះវានាំឲ្យទៅដល់ការហ៊ានប្រព្រឹត្តអំពើអាក្រក់លើកទី2ទី3តទៅ
ទៀតព្រោះអំពើអាក្រក់ទី1នឹងវាជាកម្លាំងនៃអំពើអាក្រក់ទី2ដូច្នេះហើយបើយើងមិនមានសែលឌីសលីនយើងមិនមានការគ្រប់ខ្លួនឯងយើងអត់បានស្គាល់ពីអត្តសញ្ញាណជំនួសទេនោះផលវាឲ្យត្រឡប់មកវិញដោយច្បាប់កលនឹងបាទយើងឃើញច្រើនណាស់បាទដូចជាក្នុងករណីជាក់ស្ដែងគឺថា case study មួយយ៉ាងធំដែលយើងរកឃើញដូចជាលោកហេងពៅដែលគាត់ទីបំផុតគាត់ជាអ្នកចាប់ចងចាប់អីហើយទីបំផុតគាត់ត្រូវទទួលការចាប់ចងវិញបាទបាទมันអាចកុហកខ្លួនឯងបានឬក៏យើងមិនអាចកុហកវារំលោភតែច្បាប់សកលនឹងបានទេបាទថ្ងៃណាមួយយើងនឹងទទួលផលបែបនោះឯងបាទមួយទៀតដែលជាច្បាប់សំខាន់ដែរជាអ្នកទស្សនវិជ្ជាព្រះយេស៊ូវគ្រីស្ទដែលគាត់បានរកឃើញនេះគឺច្បាប់នៃសេចក្តីស្រឡាញ់ច្បាប់នៃសេចក្តីស្រឡាញ់គឺមានន័យធំធេងណាស់ដែលខ្ញុំបានសិក្សាដែរគឺថាច្បាប់នោះគឺចង់និយាយអំពីសេចក្តីស្រឡាញ់ដែលមាននៅក្នុងមនុស្សហើយយើងបាននិយាយពីព្រឹកមកថាមនុស្សកើតមកមានតែភាពល្អគឺសេចក្តីស្រឡាញ់សេចក្តីអាណិតអាសូរសេចក្តីមេត្តានោះគឺមាននៅក្នុងមនុស្សរួចទៅហើយហើយខ្ញុំសួរថាតើសេចក្តីស្រឡាញ់មាននៅក្នុងមនុស្សឬក៏មាននៅក្នុងចក្រវាលសេចក្តីស្រឡាញ់គឺមាននៅក្នុងចក្រវាលនៅក្នុងលោកនេះគឺមានសេចក្តីស្រឡាញ់ពិតប្រាកដគឺច្បាប់នៃសេចក្តីស្រឡាញ់មានមានយ៉ាងម៉េចមានថាយើងមើលពីធម្មជាតិដើមឈើដែលដុះឡើងទាំងអស់ហ្នឹងគឺទទួលយកខ្យល់អុកខ្យល់អាក្រក់ពីយើងអាអូស្មានកាបូនិកពីយើងដកដង្ហើមចេញទៅគឺរុក្ខជាតិទាំងអស់យកទៅទុកយកទៅប្រើប្រាស់បំលែងហើយបញ្ចេញខ្យល់អុកស៊ីហ្សែនឲ្យយើងវិញនេះជាសេចក្តីស្រឡាញ់របស់ដើមឈើរុក្ខជាតិហើយរុក្ខជាតិដឹងតែឲ្យយើងទេមិនដែលទាមទារអីពីយើងទេយើងទៅកាប់មែកយកមកយើងទៅបេះផ្លែយកមកយើងទៅអាដើមឈើយកមកធ្វើផ្ទះសម្បែងទៅដឹងតែឲ្យយើងមិនដែលទាមទារអីពីយើងសោះនេះជាសេចក្តីស្រឡាញ់របស់ផែនដីរបស់បរិស្ថានដែលតែងតែឲ្យយើងមិនដែលទាមទារអីពីយើងទេហើយយើងមើលការរៀបចំនៅក្នុងផែនដីនេះយើងនាំគ្នាទីនាំគ្នាជុះនាំគ្នាប្រឡូកប្រឡាក់គ្រឿងពុលទាំងអស់ហើយបង្ហូរចូលទន្លេនាំទៅណានាំទៅសមុទ្រមានជាតិប្រៃសម្លាប់មេរោគដែលយើងបំពុលទាំងប្រមាណទាំងអស់ហើយរំហួតចេញមកវិញអត់រំហួតជាតិអំបិលមកទេណាជាតិអំបិលជាជាតិក្លរីនសម្លាប់មេរោគហើយអត់រំហួតជាតិអំបិលទេរំហួតតែជាតិណែថាទឹកសុទ្ធជាបរិសុទ្ធធ្លាក់ជាភ្លៀងហើយលាងសម្អាតទៅម្ដងទៀតទៅចូលសម្អាតហើយភ្លៀងមកម្ដងទៀតបង្កើតជាទឹកឲ្យយើងមានទទួលទានបានជាទឹកសុទ្ធទឹកស្អាតទាំងអស់នេះហើយទាំងអស់នេះហើយដែលយើងបង្ហាញថាធម្មជាតិមានសេចក្តីស្រឡាញ់យើងយ៉ាងខ្លាំងហើយតែបើយើងចាប់ផ្ដើមមិនស្រឡាញ់ធម្មជាតិយើងចាប់ផ្ដើមបំផ្លិចបំផ្លាញបរិស្ថានហើយផលវាបានមកអ្នកណាគឺវាបានមកយើងវិញនេះហើយដែលខ្ញុំចង់និយាយថាច្បាប់នៃសេចក្តីស្រឡាញ់បើយើងស្រឡាញ់នោះយើងមិនលួចបើយើងស្រឡាញ់យើងមិនសម្លាប់បើយើងស្រឡាញ់យើងមិនផិតក្បត់បើយើងស្រឡាញ់យើងនឹងមិនបំផ្លិចបំផ្លាញបរិស្ថាននិងផែនដីយើងទេបាទនេះជាច្បាប់សកលទី3ដែលនៅក្នុងវិធាននៅក្នុងជាសាស្ត្រជោគជ័យបុគ្គលដែលយើងបណ្ដោះបណ្ដាលទៅដល់សហគមន៍យើងក្នុងចំណោមច្បាប់សកល12អញ្ចឹងខ្ញុំរៀបជូនបានតែ3ដើម្បីដោយសារតែពេលវេលាយើងមិនមានពេលវេលាច្រើនទេបាទបាទសូមជម្រាបសួរប្រិយមិត្តជាទីនឹករលឹកថ្ងៃនេះខ្ញុំនាំលោកអ្នកមកទស្សនានៅសួនច្បារមុខព្រះបរមរាជវាំងដែលជាទីកន្លែងប្រជាពលរដ្ឋខ្មែរនិយមមកទស្សនាកំសាន្តបាទហើយសម្រាប់មេរៀនវិទ្យាសាស្ត្រជោគជ័យបុគ្គលនៅក្នុងថ្ងៃនេះគឺជាមេរៀនភាគបញ្ចប់យើងខ្ញុំនឹងរំលឹកក៏ដូចជាសង្ខេបឡើងវិញនៅមេរៀនទាំងអស់តាំងពីភាគដំបូងរហូតដល់ភាគទី18ហើយខ្លឹមសារសំខាន់គ្រប់ភាគនោះយ៉ាងណាសូមលោកអ្នកតាមដានការសង្ខេបពីភាគទី1ភាគទី2ភាគទី3រហូតដល់ភាគបញ្ចប់នោះជាមួយយើងខ្ញុំបាទសូមអញ្ជើញទៅទស្សនាវីដេអូឃ្លីបបាទបាទតាមទ្រឹស្ដីព្រះពុទ្ធសាសនាដើម្បីទទួលបាននៅភាពជោគជ័យគឺយើងផ្ដើមចេញពីការគិតត្រូវហៅថាសមាទិដ្ឋិមនុស្សកើតមកគឺមានភាពល្អនិងមានអំណាចហើយនឹងជោគជ័យមកជាមួយផងដែរអញ្ចឹងសេចក្តីល្អរបស់មនុស្សមិនបានប្រកាន់ពូជសាសន៍ទេសេចក្តីល្អរបស់មនុស្សនៅតែល្អជានិច្ចដោយសារតែមនុស្សកើតមកល្អគឺមនុស្សមិនមែនចេះតែធ្វើអាក្រក់នោះទេហើយខ្ញុំចង់បង្ហាញមួយទៀតអំពីមនុស្សកើតមកមានជោគជ័យមកជាមួយបាទគឺថានៅពេលដែលយើងចាប់ផ្ដើមបង្កកំណើតម្ដងម្ដងគឺមានមេជីវិតបាទរាប់លានមេជីវិតឯនោះហើយក្នុងរាប់លានមេជីវិតនោះគឺមានតែមេជីវិតមួយទេដែលចាប់បានអូវុលស្ត្រីហើយបង្កជាជីវិតបង្កើតជារូបយើងមកបាទប៉ុន្តែយើងទាំងអស់គ្នាគឺបានជោគជ័យតាំងពីពេលនោះមកបាទវិទ្យាសាស្ត្រជោគជ័យបុគ្គលបានរកឃើញថាមនុស្សកើតមកមានអំណាចមកជាមួយទីផងហើយអំណាចនេះគឺខ្ញុំចង់និយាយថាអំណាចនៃមនោវិញ្ញាណមនោវិញ្ញាណហ្នឹងគឺថាខាងសាសនាមួយចំនួនក៏បានទទួលស្គាល់ថាយើងមានមនោវិញ្ញាណហើយមានសភើខ្លះគេសរសេរអំពីមនោមយិទ្ធិហើយខ្ញុំហៅថាមនុស្សកើតមកអំណាចខ្ញុំហៅថាអំណាចខាងរលកគឺមនុស្សយើងកើតមកមានរលកនៅក្នុងខួរក្បាលរបស់យើងមានរលក3ប្រភេទ4ប្រភេទនៅពេលដែលយើងគិតគឺរលកដើរខ្លាំងណាហើយនៅពេលដែលយើងសមាធិរលកនឹងវាដើរក្នុងប្រេកង់រលកមួយហើយនៅពេលដែលយើងដេកលក់រលកវាដើរក្នុងកម្រិតមួយទៀតហើយនៅក្នុងខ្លួនរបស់យើងគឺមានរលកដែរក្នុងសាច់ឈាមរបស់យើងក្នុងរូបកាយយើងទាំងមូលនឹងមានរលកប្រហែលជា62ទៅ68អែក
បាទមានកត្តាចំនួន3ដែលជះឥទ្ធិពលដល់ផ្នត់គំនិតរបស់យើងម្នាក់ៗទី1កត្តាដំណោះពូជដែលហៅថាសែនទី2កត្តាបរិស្ថាននិងទី3កត្តាអប់រំបាទការអប់រំមានការអប់រំប្រចាំគ្រួសារនិងការអប់រំនៅសាលារៀនការដឹងអំពីកត្តាទាំង3នេះជួយឲ្យគេគេចចេញពីការសេពគប់មនុស្សពាលនិងគេចផុតពីការរស់នៅក្នុងបរិស្ថានដ៏ស្មោកគ្រោកនាំឲ្យអ្នកនោះទៅសេពគប់តែជាមួយមនុស្សចេះដឹងមិនពាលាដែលមិននាំទៅរកអបាយមុខនោះឡើយការយល់ដឹងទាំងនេះហើយដែលនាំបុគ្គលទៅរកភាពជោគជ័យនៅរាល់កិច្ចការរបស់ពួកគេក្នុងនេះខ្ញុំជម្រាបថាមនុស្សយើងគឺនៅតែល្អអញ្ចឹងដូច្នេះកត្តាយើងមើលឃើញថាមានកត្តាផ្សេងផ្សេងមួយចំនួនដែលជះឥទ្ធិពលមកលើការគិតនិងការសម្រេចចិត្តរបស់មនុស្សកត្តាបរិស្ថានជាកត្តាមួយយ៉ាងសំខាន់ដែលមនុស្សរស់នៅក្នុងបរិស្ថានឬក៏សង្គមបែបណានោះគឺថាយើងទទួលឥទ្ធិពលពីបរិស្ថានបែបនោះហើយខ្ញុំចង់និយាយមួយទៀតគឺកត្តាអប់រំកត្តាអប់រំគឺកាលណាមនុស្សទៅទទួលការអប់រំពីនយោបាយឬក៏របៀបរបបបែបណានោះគឺយើងនឹងទទួលការអប់រំរបៀបនោះហើយយើងនឹងធ្វើរបៀបនោះឯងហើយបើសិនជាយើងទទួលការអប់រំមួយដល់ជោគជ័យក៏យើងក៏អាចបានជោគជ័យដែរហើយកត្តាមួយទៀតយើងចង់និយាយពីកត្តា Zen កត្តា Zen ក៏ជាផ្នែកមួយនៅក្នុងជួយឲ្យមនុស្សជោគជ័យផងដែរដោយសារតែកត្តា Zen នេះវាជួយឲ្យភាពរឹងមាំរបស់មនុស្សនិងការគិតរបស់មនុស្សនឹងមានភាពលឿនឬក៏មានភាពល្អប្រសើរជាងមុនមួយចំនួនហើយកត្តា Zen នេះបើយើងនិយាយពីខ្មែរយើងខ្មែរយើង Zen យើងមិនអន់ទេពីព្រោះតាមការស្រាវជ្រាវរបស់លោកខេងមន្សាក់ដែលជាបណ្ឌិតប្រវត្តិវិទ្យានោះគាត់រកឃើញថាគេរកឃើញថាមិនគាត់រកឃើញឯងបាទគេរកឃើញថាតាមការស្រាវជ្រាវមកថាអំបោពួយខ្មែរយើងមានជាតិម្យ៉ាងដែលហៅនៅក្នុងឈាមយើងមានជាតិកំពូលសង្អើដែលអ្នកដតីអត់មានប្រទេសដតីដតីទៀតមិនមានហើយខ្ញុំជឿថាខ្មែរយើងក៏មានសែនល្អដែរព្រោះដូនតាយើងបានកសាងអង្គរវត្តបានកសាងឧបករណ៍សម្ភារៈតាំងពី 4,000 ឆ្នាំមុនគាត់រកឃើញសម្រិតរកឃើញលង្ហិនបាទការយល់ដឹងអំពីអត្តសញ្ញាណជាមនុស្សជួយឲ្យមនុស្សមានការយល់ដឹងអំពីដំណើរការនៃការគិតនិងការសម្រេចចិត្តទៅតាមមនុស្សជាតិត្រឹមត្រូវព្រោះថាជោគជ័យមិនមែនមានន័យថាការបានមកនៅមានប្រាក់ទ្រព្យសម្បត្តិដោយមិនគិតអំពីសកម្មភាពដែលខ្លួនធ្វើនោះទេការមានបានមានប្រាក់ដោយការគៀបសង្កត់កេងប្រវ័ញ្ចអ្នកដទៃតាមវិធីណាមួយនោះមិនមែនជាការត្រឹមត្រូវឡើយពីព្រោះនិយមន័យនៃភាពជោគជ័យដែលលោកគុំព្រឹទ្ធបានបកស្រាយគឺការសម្រេចបាននៅគោលដៅរបស់យើងម្នាក់ៗដោយមិនធ្វើឲ្យប៉ះពាល់ផលប្រយោជន៍របស់អ្នកដទៃឬមិនធ្វើឲ្យគេឈឺចាប់ដើម្បីខ្លួនបានសប្បាយចិត្តនោះឡើយមិនតែប៉ុណ្ណោះក៏មិនត្រូវធ្វើឲ្យខូចដល់បរិស្ថានដែលជាអនាគតនៃកូនចៅចំនួនក្រោយរបស់យើងឡើយមុននឹងយើងចាប់ដើមធ្វើអ្វីមួយគឺថាយើងឆ្លង4សកម្មភាពទី1សតិទី2មនសិការមនសិការគឺជាមាគ៌ាដែលតម្រង់ជីវិតយើងថាយើងត្រូវធ្វើអីធ្វើអញ្ចឹងវាត្រូវនឹងចិត្តយើងអត់ត្រូវនឹងគោលការណ៍យើងអត់ហើយទី3ខ្ញុំហៅថា creative imagination ការប្រមាលមើលរូបភាពដែលកើតឡើងនឹងវាកើតឡើងអីបើយើងសម្រេចចិត្តថាធ្វើនឹងគឺផលវាបានមកស្អីបាទហើយចុងក្រោយនេះគឺខ្ញុំហៅមួយទៀតខ្ញុំហៅថាឆន្ទៈឯករាជ្យបាទឆន្ទៈឯករាជ្យនេះនៅពេលដែលមនុស្សដឹងថាធ្វើនេះត្រូវឬខុសមានមនសិការជួយតម្រង់ថាត្រឹមត្រូវឬអត់ហើយហើយមាន creative imagination ដែលអាចប្រមាលមើលឃើញថាបើធ្វើរឿងហ្នឹងតើហេតុអីកើតឡើងហើយនោះគឺមនុស្សយើងមានឆន្ទៈឯករាជ្យមួយដែលតាំងចិត្តសម្រេចថាធ្វើឬមិនធ្វើគឺអាស្រ័យលើឆន្ទៈឯករាជ្យរបស់មនុស្សហើយកាលនេះហើយដែលខ្ញុំចង់និយាយថាអំណាចនៃការជ្រើសរើសដូចជាការជ្រើសរើសរបស់ខ្ញុំបាទដូច្នេះគ្រប់យ៉ាងដែលខ្ញុំឆ្លើយឬអ្វីដែលយើងធ្វើនៅពេលដែលយើងដឹងអត្តសញ្ញាណជាមនុស្សគឺមនុស្សមានការជ្រើសរើសគ្រប់យ៉ាងគ្រប់ពេលវេលាគ្រប់កាលៈទេសៈសូម្បីតែរៀបស្លាប់ក៏មានឱកាសជ្រើសរើសដែរចំណុចសំខាន់មួយទៀតនៅក្នុងទ្រឹស្ដីវិទ្យាសាស្ត្រជោគជ័យបុគ្គលគឺការគោរពខ្លួនឯងទ្រឹស្ដីនេះជួយឲ្យការគិតនិងការសម្រេចចិត្តរបស់យើងមានលក្ខណៈត្រឹមត្រូវដោយដែលលោកគង់ផរិតបានបកស្រាយនៅភាគមុនៗកន្លងមកកាលណាបើយើងមិនគោរពខ្លួនឯងនោះទេនោះជនដទៃក៏មិនអាចគោរពយើងបានដែរហើយវាក៏មិននាំទៅរកជោគជ័យធំដុំផងដែររួមផ្សំនឹងការគោរពខ្លួនឯងក៏មានចំណុចតូចៗសំខាន់មួយទៀតនោះគឺការមានវិន័យលើខ្លួនឯងការមានវិន័យលើខ្លួនឯងជួយឲ្យយើងគិតដល់ចក្ខុវិស័យដ៏វែងឆ្ងាយរបស់យើងដោយធ្វើឲ្យយើងមានការប្រុងប្រយ័ត្នឧទាហរណ៍ការមិនទៅរកស្រីខាងក្រៅដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសនិងមិនចម្លងជំងឺកាមរោគជាដើម
ឧទាហរណ៍នេះឆ្លុះបញ្ចាំងអំពីការវិមានវិន័យលើខ្លួនឯងដើម្បីសម្រេចនូវជោគជ័យសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារចំណុចសំខាន់មួយទៀតនោះគឺការបង្រៀនយើងឲ្យចេះវិភាគលើខ្លួនឯងត្រង់4ចំណុចមានចំណុចខ្លាំងចំណុចខ្សោយឱកាសនិងការគម្រាមកំហែងការដឹងពីចំណុចខ្លាំងរបស់យើងដើម្បីប្រើប្រាស់ហើយការដឹងចំណុចខ្សោយដើម្បីពង្រឹងនៅចំណុចទាំងនោះឲ្យមានភាពខ្លាំងឡើងវិញតាមរយៈមតិរិះគន់របស់អ្នកដទៃនិងការកែលម្អដោយខ្លួនឯងការស្វែងរកនៅឱកាសល្អល្អនានាដើម្បីប្រកបនៅកិច្ចការដោយសុចរិតនិងការស្វែងរកនៅការគម្រាមកំហែងក៏ដូចជាឧបសគ្គផ្សេងៗដើម្បីយើងរៀបចំផែនការអនុវត្តកិច្ចការរបស់យើងឲ្យបានល្អការយល់ដឹងនេះជួយឲ្យយើងចេះធ្វើផែនការជីវិតបានត្រឹមត្រូវយើងគ្រប់ខ្លួនឯងមានន័យថាយើងពេញចិត្តនឹងខ្លួនឯងសូមឲ្យយើងពេញចិត្តនឹងអ្វីដែលខ្លួនយើងមានបាទវិន័យគេហៅ self discipline ឬក៏ថាវិន័យខ្លួនឯងហ្នឹងយើងចង់និយាយថាវិន័យខ្លួនឯងនេះគឺជាផ្លែផ្កាដែលចេញមកពីការគោរពខ្លួនឯងនោះឯងកាលណាយើងគោរពខ្លួនឯងហើយយើងប្រកាន់គោលការណ៍មួយច្បាស់លាស់ខ្លួនឯងហើយដូចជាយើងប្រកាន់គោលការណ៍ថាយើងមិនពុករលួយទេណាទោះបីយើងរស់ក្នុងស្ថានភាពប៉ុណ្ណឹងមានផ្ទះនៅប៉ុណ្ណឹងយើងអាចថាគេឲ្យលុយយើងបាទខ្ញុំធ្លាប់ជួបខ្លះដែរបាទមានកន្លែងខ្លះគេហៅយើងទៅដើម្បីសុខប៉ាន់អីចឹងខ្លះដែរប៉ុន្តែយើងអត់ជាប់កាតព្វកិច្ចតែនេះយើងប្រកាន់គោលការណ៍ថាយើងមិនធ្វើអញ្ចឹងបាទហើយគេថាបើសុំលោកលេខនេះបានសុំលេខទូរស័ព្ទប្រពន្ធមានគេឲ្យអញ្ចឹងទៀតបាទគេទីលេខ4អញ្ចឹងបាទខ្ញុំថាអត់អីទេខ្ញុំធ្វើការក្នុងមនសិការបាទសូមជម្រាបថាទ្រឹស្ដីវិទ្យាសាស្ត្រជោគជ័យបុគ្គលមួយទៀតនោះគឺការយល់ដឹងនិងការគោរពច្បាប់សកលតាមលោកគង់ផរិតបានពន្យល់ថាគ្មានអ្នកណាម្នាក់អាចគេចផុតពីច្បាប់សកលបានឡើយតើមានប្រយោជន៍អ្វីក្នុងការដឹងអំពីច្បាប់ចក្រវាលនោះពិតជាមានព្រោះវាជួយឲ្យយើងចេះរៀបចំជីវិតទៅតាមធម្មជាតិដើម្បីសម្រេចជោគជ័យនិងមានសេចក្តីសុខក្នុងផ្លូវចិត្តតាមទ្រឹស្ដីព្រះពុទ្ធសាសនាច្បាប់នេះសំខាន់ណាស់កាលណាចិត្តយើងបានសេចក្តីសុខនាំឲ្យគ្រួសារទាំងមូលបានសេចក្តីសុខមិនតែប៉ុណ្ណោះសង្គមជាតិក៏បានសុខដែរទំនាក់ទំនងជាមួយអ្នកធ្វើការនិងដៃគូជំនួញក៏បានរីកចម្រើននិងប្រសើរឡើងហើយតាមគ្រប់សកម្មភាពទាំងអស់អ្នកដែលប្រព្រឹត្តសកម្មភាពអាក្រក់យ៉ាងណានោះគឺគេនឹងទទួលផលនៃច្បាប់សកលនេះជានិច្ចហើយច្បាប់សកលនេះគឺ apply បានច្រើនគ្រប់កន្លែងទាំងអស់មិនថាអ្នកតូចអ្នកធំទេច្បាប់សកលគឺជាច្បាប់មួយដែលមនុស្សឬក៏សត្វគ្រប់រូបត្រូវតែរងគ្រោះបើមិនជាយើងមិនបានគោរពច្បាប់សកលនោះខ្ញុំឲ្យឧទាហរណ៍ច្បាប់មួយដែលលោក Newton គាត់រកឃើញច្បាប់នេះគឺមិនថារាសមិនថាស្ដាច់មិនថាសត្វទេគឺច្បាប់ទំនាញផែនដីកាលណាយើងដើរផុតសៀនគឺត្រូវតែធ្លាក់មកក្រោមហើយច្បាប់នេះគឺជាច្បាប់មួយដែលចាំមនុស្សទាំងអស់គ្នាត្រូវយល់ថាច្បាប់សកលគឺអញ្ចឹងហើយចេះប្រើប្រាស់វាទៅយើងមិនត្រូវរំលោភច្បាប់សកលនឹងទេច្បាប់សកលនឹងទោះបីយើងធ្វើអត់មាននរណាឃើញយើងដើរលើស្វានឹងអត់មាននរណាឃើញក៏ធ្លាក់ដែរណាមិនចាំបាច់នរណាកាត់ទោសយើងទេតែបើច្បាប់មនុស្សមានភ្លើងក្រហមបើអត់មានប៉លីសទៅបានណាភ្លើងក្រហមក៏ដែរបើមានគេឡានគេពិសេសណាផ្លាកលេខគេពិសេសគេទៅបានគេរំលោភបានច្បាប់នេះជាច្បាប់មនុស្សច្បាប់ព្រហ្មទណ្ឌអីជាដើមកាលណាគេអត់ដឹងអ្នកខ្លះប្រព្រឹត្តអំពើអាក្រក់កាប់សម្លាប់អីជាដើមនោះណាលួចសម្លាប់លួចអីនោះការចាប់រំលោភឬស្អីតែជាដើមនោះកាលណាប្រព្រឹត្តតែគេអត់ដឹងគឺយើងរួចទោសបានប៉ុន្តែច្បាប់សកលទោះបីយើងប្រព្រឹត្តនៅកន្លែងណាដែលគេអត់ដឹងក៏ដោយច្បាប់នោះនឹងវិលមកវិញនឹងឆ្លើយតបឲ្យគេវិញជាមិនខានហើយខ្ញុំមានការសោកស្ដាយដែលកូនខ្មែរយើងមិនយល់ពីច្បាប់នេះហើយយើងតែងតែប្រព្រឹត្តអំពើអាក្រក់មួយចំនួនដែលយើងរងដោយសារបរិស្ថានហើយខ្ញុំឲ្យឧទាហរណ៍ដូចជារឿងយើងដូចពេលខ្លះគឺថាយើងប្រព្រឹត្តរឿងតូចតាចហ្នឹងថ្ងៃហ្នឹងគេអត់ដឹងទេប៉ុន្តែសូមចាំថាអំពើអាក្រក់ទី1វាជាកម្លាំងនៃអំពើអាក្រក់ទី2កាលណាហ៊ានប្រព្រឹត្តអំពើអាក្រក់ទី1នោះវានាំឲ្យទៅដល់ការហ៊ានប្រព្រឹត្តអំពើអាក្រក់លើកទី2ទី3តទៅទៀតបាទគូផ្សំនឹងទ្រឹស្ដីសំខាន់សំខាន់ដែលបានរៀបរាប់ជូនខាងលើនេះយើងនៅមានរូបមន្តវិទ្យាសាស្ត្រជោគជ័យបុគ្គលចំនួន12រូបមន្តដែលអ្នកទាំងអស់គ្នាបានសិក្សារួចមកហើយហើយជាពិសេសខ្ញុំបានសរុបជូននៅក្នុងមេរៀនភាគទី17សរុបមករូបមន្តជោគជ័យទាំង12គឺបង្រៀនយើងឲ្យចេះហាត់ពត់លុបដំចិត្តរបស់យើងឲ្យសមស្របតាមស្ថានភាពតាមការងារនិងពេលវេលាអ្វីអ្វីសុទ្ធតែតាក់ទងទៅនឹងចិត្តរបស់យើងទាំងអស់ដោយដែលបានជម្រាបពីខាងដើមដើមចេញពីការគិតត្រូវសមាធិធិបណ្ដាំលោកពងផរិតអ្នកវិទ្យាសាស្ត្រខ្មែរចូលយើងកសាងភាពជោគជ័យចេញពីភាពខ្លាំងរបស់ខ្លួនឬអ្វីដែលខ្លួនមានអ្វីដែលជាបនិស័យរបស់ខ្លួនអ្វីដែលខ្លួនចូលចិត្តនិងបំណងប្រាថ្នារបស់ខ្លួនយ៉ាងមោះមុតព្រោះថា
ចិត្តគឺជាម្ចាស់ជីវិតការគិតគឺជាវាសនាដើម្បីសម្រាប់ជោគជ័យវាអាស្រ័យទៅលើការគិតនិងការខិតខំប្រឹងប្រែងរបស់លោកអ្នកហើយមិនមែនជាវាសនាឬព្រំលិខិតនោះឡើយបាទសូមជោគជ័យទាំងអស់គ្នាខ្ញុំបាទសូមអរគុណជាពលិទ្ធដល់លោកលោកស្រីនៅនាងកញ្ញាក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំកន្លងមកខ្ញុំបាទសូមគោរពជូនពរ4ប្រការអាយុបណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណនិងសូមជម្រាបលាបាយបាយ